ចេញឡើងចូលទៅណាមួយចូលទៅណាសុខស្រួលគ្នាទូតិចមួយចូលក្រោយធុញណាទៅឲ្យកាមេរ៉ាឲ្យកើស្គ្រីនខ្ទិចខ្ទួមទៅឲ្យតែមានទៀតអូចាំឲ្យតែមានទៀតអូវាផើវាយ៉ាងនេះខ្លាំងដល់ឲ្យទៅហូរទៀតទៀតសួរបងអូនអើយអាយដល់ឈុននេះទៅមើលអូហូហេស្ទេនេះណាមកថាខ្ញុំចូលមកខ្ញុំចូលនេះណាទៀតទៅណាអាអញព្រៃទៀតស្តាប់ហ្នឹងឡាយពីស្តាប់ឲ្យយើងនេះមួយឈុំមកឈុំមកទៀតទៅណានិយាយមកឈុំមកក្រំផុតរោឈុំណាក្រៃឈុំហ្នឹងមិនបាននេះម៉ែខកម៉ែអខកមិនដឹងអីម៉ែណៃម៉ែអស្អាតយីម៉ែយីម៉ែម៉ែអស្អាតទេលោឈុតទីណមកបងអូយមកលោឈុតទីណអត់បាននឹងបងមិនឃើញមិនសើមិនហើយស្អាតនឹងខំមិនស្អាតយ៉ាងចាឈុតណាខ្វាយអត់ស្អាតទេអូចេញទៅម៉ែណៃចាប់បើថាស្អាតនឹងថាស្អាតថាស្អាតនឹងខំមិនស្អាតនេះនេះមិនធំទុកដល់ឡាយបាននិយាយវាឯងជឿយំទៅមិនកុហកវាទេអូយវីឡាញ៉ាស្ដីជឿតែកុហកវាទេវាទឹកបាត់ហើយចាំមើលទីទៀតវិញដងមកឈុតទៀតខ្ញុំនិយាយចឹងទៀតចាំមើលចាំមើលបងប្អូនចាំមើលណាចាំមើលវាដងមកចាំមើលចាំមើលចាំអត់មើលវាដាក់ឈុតអីមកចាំមើលបងប្អូនសើចគេថាគេគេមើលបងចាំមើលណានិយាយទៅនិយាយទៅសួរបងអូននិយាយមកអូលីសាស្ដីអូលីសាស្ដីដាដាស្ដីវណ្ដាវណ្ដាស្ដីអូសៀវៃស្ដីបងអូនចាំមើលណាចាំផ្ទៀងថាវាដាក់ឈុតអីមកចាំមើលទាំងអស់គ្នាដាក់ឈុតអីមកអូខេតាបងប្អូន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 ចាអឺស្អែកចាប់ប្រមូលសិនរាជនីកំមុំបងប្អូនណាចារាជនីកំមុំស្អែកចាប់ប្រមូលសិនហើយបងប្អូនឯចង់បានប្រមូលសិនថែមច្រើនឲ្យចូលតម្លៃរបស់រាជនីកំមុំឬក៏ឃូស៊ីនារីបងប្អូនណាចារួមរាន់ទាំងអស់គ្នាចាស្អែកថ្ងៃ6ចាប់ប្រមូលសិនហើយបងប្អូនណា35ដុល្លារបានពីមុខចា35ដុល្លារបានពីមុខបងប្អូនមើលទាំងអស់គ្នាណានេះបងប្អូនមើលទាំងអស់គ្នា35ដុល្លារបានពីមុខចាតោះតោះនេះឃើញនេះ35ដុល្លារអឺខាងក្រុមហ៊ុនឲ្យជូនពីមុខបងប្អូនណានេះរាជនីកំងមួយឈុតពេញបល័យអបស្បែកអសជូនមួយដបចាហើយពីមុខនេះតម្លៃតែ35ដុល្លារបងអត់ថ្លៃទេណាតម្លៃតែ35ដុល្លារទេអញ្ចឹងជឿថាបងប្អូនទទួលយកបានទាំងអស់គ្នាណាតម្លៃសមរម្យចាងាយងាយបងប្អូនអាចទទួលយកបាន35ដុល្លារបានអត់ទៅពីមុខចាអឺបងប្អូនញ៉ាំទៅក្នុងអស់មកប្រអប់នេះគឺបងប្អូនអាចនឹងទទួលបានលទ្ធផលកម្មម្ដងទៀតហើយអឺភិកច្រើន10ថ្ងៃណោះចាភិកច្រើនញ៉ាំតែ10ថ្ងៃទេគឺទទួលបានលទ្ធផលកម្មម្ដងទៀតហើយនេះបងប្អូនណាចាកម្មម្ដងទៀតអស់មកប្រអប់ហ្នឹងចាហើយបងប្អូនយក2ចាយកឈុតកដាលឈុតកដាល60 65ដុល្លារបងណា65ដុល្លារបងប្អូនបានដល់តែ4មុខណានេះ
65ឡាបានបានដល់4មុខខ្សែចាប់ប្រមោសិនបងប្អូនណានេះនេះរាជនីក្មុំ2ប្រអប់ភេងបល័យអប់ស្បែកអេសអ2ដប4មុខនេះចាតម្លៃតែ65ឡាទេហើយបើប្រមោសិនធំគឺនេះបងណានេះ8មុខបើឈុតធំវិញ8មុខបងណានេះរាជនីក្មុំ4ភេងបល័យ4បងណានេះនេះភេងបល័យ4ចាំអត់មើលខ្មូចាំមើលគេបានអាឈុតអីគេមកចាំមើលនេះ4មុខនេះណារាជនីក្មុំ4ភេងបល័យ4ភេងបល័យ4ហ្នឹងគឺសម្រាប់អប់ស្បែកឲ្យបងប្អូនសភ្លឺលោងណាក្មេងជីវ័យបង្កើតខូឡាជែនហ្មងបងណាចាហើយ8មុខនេះតម្លៃតែ130តម្លៃពេញ180បងតម្លៃពេញ180ចុះ50ឡាជូន130ឯណាបងណា8មុខ8មុខតម្លៃតែ130ឡាទេអត់ថ្លៃទេអូក្មុំពេញបឹបបងដូចខ្ញុំនិយាយចឹងភិកច្រើនបងប្អូនហូបតែចាភិកច្រើនបងប្អូនហូបអស់មកប្រអប់ឯងបងប្អូនឃើញក្មុំម្ដងទៀតហើយហើយសម្រាប់បងប្អូនដែលទិញឈុតធំ18អាឈុតធំ138មុខហ្នឹងគឺចំណាញ់ណាបងប្អូនទិញទុកហ្មងទៅព្រោះវាបានការបញ្ចុះតម្លៃហើយបានការថែមច្រើនចាឈុតនេះគឺបងប្អូនចំណាញ់ខ្លាំងហាហាកាហ្នឹងនេះកាគេបោកអ៊ុតហើយចោលអូយអត់អើហើយក្រអត់ខ្លួនអូយឈុតដោហើយមិនទៅបាយបោកខ្ញុំទៅកាហ្នឹងបើថាបើស្អាតទេថាស្អាតទេអូយអត់អើដោហើយវាអត់ស្អាតអូយអូឡាយហ្នឹងពេលជាជាក់ម៉េចពេលអីឈុតដោហើយជាជាក់ម៉េចអត់កាអើពេលអីបងអូខេពេលអីឈុតមានពីកំ pl ែងទេមានពីរហ្នឹងឯងបន្តទៀតហ្នឹងមានក្អាយទៅណាក្រុមហ្នឹងជាចាញ់ក្អាយព្រះប្រាក់ខ្លាចកូនណាទីអូហើយហើយជាជាក់ណាស់ហ្នឹងផងជាជាក់តែអាណាឈុតដោទៅណាអូទៅណាមានណាតាត្រលែកយ៉ាងអូនឯងសុខក៏មានណាត្រលែកយ៉ាងយាយអត់មានណាតម្លាក់លេខចឹងអូនណៃមើលសួរមើលខេតាបងបើតម្លាក់លេខពីមកបងមើលអត់ឃើញខមមិនទេតោះអូខេអូខេបងប្អូនតោះយើងបោកសិមូប៉ុណ្ណឹងបានហើយអូយអាតាំងបើឈុតមុនស្អាតតាអូឈុតមុនស្អាតចេះនេះទៀតអូបាទឈុតមុខស្អាតខ្លាំងខ្លាំងស្អាតស្អាតដូចទេពអសអញ្ចឹងអូឈុតដោទីណាដើររិះបងកែអូយអូយហៃដោអត់ហៃដោទៀតអត់អើយអដោឯងឈុតដោប៉ុណ្ណឹងឯណាហ្នឹងហើយជីជីអីណាជីជីអីឈុតមួយវាក់ទូយកបានឈុតមុខស្អាតជាងមុខស្អាតជាងចាំមើលពូពូមិនខ្វះចូលទេពូមិនណាចាំមើលបងចាំមើលណាអូខេអូខេបងប្អូនតោះស្អែកចាប់ប្រមោសិននេះជានីក្មុំហើយលឿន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 ទាំងអស់គ្នាចាលឿនលឿនទាំងអស់គ្នាចង់ស្អាតចង់ក្មុំម្ដងទៀតចង់ចង់ចិត្តប្ដីចង់ឲ្យប្ដីស្រឡាញ់រាជនីក្មុំជួយបានណាចាណាតាមនេះលើករិទ្ធិនេះកំង35ឡាបាន2មុខបងប្អូនរាន់ទិញអាហារណាស្អែកចាប់ប្រមោសិនឯងបង
35ឡាបានទីមុខបងសំណាញ់លឿនលឿនបងចូលក្នុងប្រអប់សារតម្លាក់លេខទូរស័ព្ទបងណាបងចូលក្នុងប្រអប់សារតម្លាក់លេខទូរស័ព្ទបងទទួលបានប្រម៉ូសិននេះណាបងណាបងទទួលបានប្រម៉ូសិន35ឡាបានទីមុខ35ឡាបានទីមុខលឿនលឿនបងចូលប្រអប់សារតម្លាក់លេខចូលប្រអប់សារតម្លាក់លេខបងណាចាចូលក្នុងប្រអប់សារតម្លាក់លេខទូរស័ព្ទបងបានប្រម៉ូសិនពិសេសនៅក្នុងពេលឡាយគឺ35ឡាបងបានទីមុខ35ឡាបងបានទីមុខណា65ឡាបងបាន4មុខបងសំណាញ់ចង់កម្មងម្ដងទៀតណាភីច្រើនបងប្អូនញ៉ាំអស់មកប្រអប់ឃើញផលិតផលហើយណាបើថាស្បូលបងខ្សោយខ្លាំងអូខេអស់ពីប្រអប់ណាបងណាបងស្ដាប់ប្អូនឲ្យច្បាស់បើថាស្បូលបងខ្សោយខ្លាំងអូខេអស់ពីប្រអប់បានបងឃើញផលិតផលកម្មងម្ដងទៀតតែភីច្រើនបងណាភីច្រើនបងញ៉ាំអស់មួយប្រអប់នេះភីច្រើនបងញ៉ាំអស់មួយប្រអប់នេះបងទទួលបានផលិតផលកម្មងម្ដងទៀតហើយណាមួយប្រអប់នេះមាន15កញ្ចប់បងសំណាញ់មួយប្រអប់មាន15កញ្ចប់បងសំណាញ់ណាបងញ៉ាំបានមួយខែកន្លះខែទៅមួយខែបងអាចញ៉ាំបាន15ថ្ងៃទៅ30ថ្ងៃអត់និយាយតាមពុតលេងទេអាចឈប់មុនស្អាតជីងអូអត់ទេអាចឈប់មុនឃើញស្គមស្គមឈប់នឹងឃើញធលនឹងកតេកតាលកតេកតាលហ្នឹងឈប់មុនឃើញស្គមឈប់នឹងឃើញឡើងកតេកតាលអាចឈប់មុនឡើងស្គមមិនស្លីមអូយមហាតាំងឈប់ហើយហាអត់ទេឈប់មកគូថាញ៉ៃម៉ែហើយសឹកជាក្រហ្អាហ៎អូសឹកជាក្រហ្អាមនុស្សយើងមានណាចង់ក្រហ្អាបងប្អូនតើអត់អូយហងណាណាមនុស្សយើងណាក៏ចង់ស្អាតដែរជាពិសេសគឺរៀងចង់បានរៀងស្លីនចង់បានរៀងស្គមហើយបើសម្លៀកបំពាក់ហ្នឹងពាក់មកធ្វើឲ្យហែងមានរៀងកតេកតាកតេកតានេះហែងសឹកជាទទួលយកដែរហ៎ហែងមើលរៀងហែងនឹងឡើងកតេកតាកតេកតាកតេកតាអូឈប់ហើយមកហាតើយ៉ាងម៉ែតាវាមិនស្អាតទេអាឈប់មុនស្អាតជាងអត់បងប្អូនអាទេគាត់និយាយមែនអាទេឈប់ហើយឬអាវហើយមកដូចអញមានអារម្មណ៍ដូចផ្លឹកបងអូនមានអារម្មណ៍ដូចខ្ញុំហ៎មកឈប់នេះមានអារម្មណ៍ដូចផ្លឹកអញ្ចឹងគាត់និយាយតែអញដូចផ្លឹកអញ្ចឹងអត់ខុសទេផ្លឹកសោះហ្មងហូចហត់ណាឈប់ហើយនិយាយមែនកុំផ្លឹកជាគ្នាអាទេឈើតែហត់ផ្លឹកជាគ្នាមែននិយាយមែនផ្លឹកជាគ្នាហ្មងខ្ញុំហត់តែបងអានេះតែដូចចេញហ៎បានហើយអីបើទូយកអត់ឲ្យឡាជាមួយហ៎អូអូអូតើដល់ទៅអូតើដល់ទៅអូគេស្អោះអូអាយចូលចេះអាបងប្អូនយើងមកដូចផ្លិតអញ្ចឹងអាកកណាពណ៌ខ្មៅវិញមកស្រួលហើយនេះមិននេះថត feedback នេះអាពណ៌ខ្មៅដៃរួមជើងហ្នឹងបងប្អូនរួមដៃរួមជើងណារួមដៃរួមជើងណាបងប្អូនទីទីមកវិញហើយបើវិញយីសៅយីហៅយីអូខេតាសម្រាប់បងបងស្រីស្រីគ្នាយើងស្រីស្រីគ្នាយើងចង់កុំម្ដងទៀតចង់ឲ្យដើមទ្រូងតឹងណាអាធ្នាក់ចង់បាត់ធ្លាក់សរមត់ធំខ្លួនតាមរៃណាបងបងស្រីស្រីដែលធ្លាក់សរមត់ធំខ្លួនតាមរៃរៀងរដូវចុកពោះពេលមករដូវណាបងណាឈឺសន្លាក់ឈឺជង្គង់ឈឺចង្កេះស្ពតឆ្អឹងជួមឈាម stress ញឹកញាប់ចារាជនីកំមុំជួយបានតោះចូលបងរាជនីកំមុំជួយបានបងទិញឥឡូវនេះពេលនេះម៉ោងនេះ35ឡាបានពីមុខបង
មកណាបងទិញឥឡូវនេះពេលនេះម៉ោងនេះ35ឡាបាន2មុខបងប្អូនចំណេញខ្លាំងអត់ថ្លៃបងតម្លៃសមរម្យអត់ថ្លៃបងណាតម្លៃសមរម្យ35ឡាបាន2មុខ65ឡាបងបាន14មុខបងណា65ឡាបងបាន14មុខ130ឡាបងបាន8មុខណា130ឡាបងបាន8មុខលឿនលឿនបងសំណាញ់អត់ដែរហ៎ប្រឡោះ97តា Wi-Fi ដែរទេអូខេបងបងលឿនលឿនតាខ្ញុំសូមបញ្ជាក់ជូនរាជិនីកំមុំមកប្អូនបងញ៉ាំបានមួយថ្ងៃហើយរបៀបញ៉ាំញ៉ាំយ៉ាងម៉េចណាបងចង់កំមុំធ្វើយ៉ាងម៉េចចង់កំមុំម្ដងទៀតធ្វើយ៉ាងម៉េចអត់ប្រហែលបងណានេះតៃតៃសែតាប៉ឹងមាសែតាចាំតិចទៀតណាចែចែប្រម៉ូសិនរាជិនីកំមុំព្រោះអីរាជិនីកំមុំស្អែកចាប់ប្រម៉ូសិនតិចតៃណាតិចតៃស្អែករាជិនីកំមុំចាប់ហើយបងប្អូនណាអញ្ចឹងខ្ញុំសូមប្រម៉ូសិនរាជិនីកំមុំមួយច្រើនតិចព្រោះអីស្អែកចាប់ប្រម៉ូសិនរាជិនីកំមុំមកណាចាបងចង់កំមុំម្ដងទៀតមកកញ្ចប់នេះបងហូបជារៀងរាល់យប់មុនពេលចូលគេងមួយកញ្ចប់មុនពេលចូលគេងជារៀងរាល់យប់ទទួលបានលទ្ធផលកំមុំម្ដងទៀតពូកែស័ក្តិសិទ្ធិធនាជូននៅពេលដែលបងទទួលបានលទ្ធផលកំមុំម្ដងទៀតហើយអូខេបងណាបងបន្ថយបងបន្ថយការហូបហូបដល់កន្លះកញ្ចប់បានហើយបើសិនធ្វើទុកបន្ថយតែក្នុងចំណោម10អ្នកធ្វើទុកតែម្នាក់ឯងណាបញ្ជាក់ជូននៅពេលដែលបងញ៉ាំហើយបងទទួលបានលទ្ធផលកំមុំម្ដងទៀតហើយអូខេបងញ៉ាំតែកន្លះកញ្ចប់បានបងណាបងញ៉ាំតែកន្លះកញ្ចប់បានទេបងសម្លាញ់កន្លះកញ្ចប់គឺបងទទួលបានលទ្ធផលកំមុំម្ដងទៀតណាមួយថ្ងៃមួយកញ្ចប់ដើម្បីទទួលបានលទ្ធផលកំមុំម្ដងទៀតលឿននៅពេលដែលបងទទួលបានលទ្ធផលកំមុំម្ដងទៀតហើយអូខេបងញ៉ាំតែកន្លះកញ្ចប់កន្លះកញ្ចប់បានហើយចំណេញអញ្ចឹងមួយប្រអប់នេះបងញ៉ាំបានមួយខែណាមួយប្រអប់នេះបងញ៉ាំបានមួយខែតម្លៃតែ35ទេបងបងណាតម្លៃតែ35ឡាទេបងញ៉ាំបានមួយខែតម្លៃអ្នកថ្លៃបងប្អូនទទួលយកបានគ្រប់គ្នាណាទទួលយកបានគ្រប់គ្នាបង35ឡាបានពីមុខចាអញ្ចឹងបងប្រម៉ូសិនបងរួរាន់ណា35ឡាបានពីមុខបងប្រម៉ូសិននៅសល់តែស្អែកមួយថ្ងៃទៀតទេណាថ្ងៃទី6ចាប់ប្រម៉ូសិនបងថ្ងៃទី6ចាប់ប្រម៉ូសិនបងតលឿនចាប់ប្រម៉ូម្ដងទៀតគាត់ខ្លាំងណាស់ជោបៃឯមើលសិនស្អាតអត់ស្អាតទេអាតាខ្មៅតែមិញហ្នឹងដែរទេជប់ដោទៀតឯងហត់ណាឯងធ្វើមិនទៅអត់ស្អាតជាធំឡើងហ្មងឯងចឹងណៃបាក់ស្អាតផងទៅមិន4ដងហីទ្រាំទេចឹងអូយមើលត្រូវទៅលុតមែនដែរហ៎តើលឿន35ឡាបាទបង35ពីមុខបងណា35ពីមុខសាដោបោខ្មែរទីមុនដល់បោបោខ្មែរអូខេបងនេះនៅខោមាននេះអញ្ចឹងបងប្អូនរួនទាំងអស់គ្នាស្អែកចប់ប្រម៉ូសិនរាជិនីកំមុំបងណាស្អែកចប់ប្រម៉ូសិនរាជិនីកំមុំ35ឡាបាន2មុខ65ឡាបាន4មុខ130ឡាបាន8មុខចា៎បងប្អូនអាចទទួលបានលទ្ធផលកំមុំម្ដងទៀតក្នុងប្រអប់ទី1ឬក៏ទី2ណាបងប្អូនអាចទទួលបានលទ្ធផលកំមុំម្ដងទៀតក្នុងប្រអប់ទី1ឬក៏ទី2ចាប្រអប់ទី1ទី2នៅពេលបងប្អូនកំមុំម្ដងទៀតហើយអូខេបងហូបកន្លះកញ្ចប់ជាប្រចាំថ្ងៃទេសុខភាពបងល្អអូហូកំមុំរហូតចាអឺអ្នកនៅលីវក៏ហូបបានដែរបងសំណាញ់នេះបងគាត់សូយ៉ាគាត់តម្លាក់លេខបងអ្នកនៅលីវក៏ញ៉ាំបានដែរលក្ខណៈសម្រាប់ចាត់អ្នកនៅលីវក៏ញ៉ាំបានអ្នកមានប្តីក៏ញ៉ាំបានចាស់ចាស់អស់រដូវហើយក៏ហូបបានអ្នកនៅលីវញ៉ាំធ្វើអីក៏សួរអ្នកនៅលីវញ៉ាំធ្វើអីញ៉ាំដើម្បីរដូវមកទៀងទាត់មកស្ត្រេសការពារមហារីមកស្បោរដើមទ្រុងតឹងណែនស្បែកស្អាតមកខាងក្នុងស្បែកព្រឺលោងតែម្ដងណាចាអញ្ចឹងបញ្ជាក់ម្ដងទៀតបងអាចទទួលបានលទ្ធផលកំមុំម្ដងទៀតក្នុងប្រអប់ទី1ឬទី2ណាចាអញ្ចឹងបងអាចទិញប្រម៉ូសិនសាក់65ឡាក៏បានដែរណា
65ឡាបងបានដល់14មុខណារាជនីក្រុង2ប្រេងប្រឡេអស់សបាយអស់2 65ឡាបានបងមុខប្រម៉ូសិនស្អែកចប់ទៅបងណាចាស្អែកចប់ប្រម៉ូសិនឲ្យបងអូនចង់ចំណៃបងរួមរាន់ទាំងអស់គ្នាណាចាបងសម្លាញ់ចង់ចំណៃបងរួមរាន់ទាំងអស់គ្នាបងសម្លាញ់លឿនលឿនណាចង់ក្រុមម្ដងទៀតចង់ក្រុមម្ដងទៀតចង់សាច់ស្អាតក្មេងជាងវ័យចង់បំបត្តិធ្នាក់សររមត់ធំផ្លឹងតាមរៃក្មូលើប្រម៉ូសិនចាតោះខ្ញុំប្រម៉ូសិនជួយបងប្អូនណាចាបងប្អូនចូលប្រអប់សារតលេខចូលក្នុងប្រអប់សារតលេខចូលក្នុងប្រអប់សារតំណាក់លេខកុំតលេខពេលឡាយនេះបងចូលប្រអប់សារតលេខគឺបងសមត្ថភាពជឿអត់មានចោលតែទៅបងប្អូនទេណាចាខ្ញុំអត់ខ្ញុំសុំបងប្អូនកុំតលេខក្នុងនេះក្នុង comment អីព្រោះឯពេលបងប្អូនតលេខក្នុង comment ចោលនឹងតាក់ទងបងប្អូនវាលុយឲ្យអញ្ចឹងបងប្អូននឹងវាលុយចោលចាប់បារោយអញ្ចឹងបងប្អូនចូលក្នុងប្រអប់សារវិញបងប្អូនចូលក្នុងប្រអប់សារតំណាក់លេខទូរស័ព្ទគឺសមត្ថភាពមានចោលតែទងបងប្អូនទេណាចាអូខេបងសំឡាញ់ឥឡូវខ្ញុំសូមប្រម៉ូសិនស្អែកចប់មកណាចាបងតោះស្អែកចប់ប្រម៉ូសិនហើយបងសំឡាញ់ចារីកនេះក៏មកចប់ប្រម៉ូសិនហើយបងសំឡាញ់ពីនារីមកប្រអប់45បងណាចាបងតែឥឡូវចុះឲ្យបង10ដុល្លារសល់35ហើយបង35មកពេលប្រអប់ស្បែកសតរៃ31ទៀតណាពេលប្រអប់ស្បែកសលឿនទៅសម្បាអត់សម្បាបងណាឲ្យបងមួយទៀត35ដុល្លារបងបានពីមុខបងសំឡាញ់35ដុល្លារបងបានពីមុខណាបងសំឡាញ់ណាបានពីមុខបងសំឡាញ់ច្រាក់លេខគុំឆែកគុំបងប្អូនចង់មកឲ្យបងឆាចូលភ័យវិញបងណាបងតែលេខឆាតែតងទៅបងប្អូនទេចាបងតែលេខនឹងឆាចោលតែតងទៅបងប្អូនណាបងសំឡាញ់ណាចាអូខេបងប្អូនលឿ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 នទៅលឿនបងវើវើបងណាបញ្ជាក់ជូនបងប្អូនតិចបងណាសម្រាប់គូស៊ីនារីរាជនីក្មុំញ៉ាំទៅជួយស្បែកសថ្លាតាមទងតំណែងមូខ្លំសំខាន់មានភឿខ្ញុំម្នាក់ញ៉ាំទៅបាត់ក្តៅក្នុងទៀតណាគាត់ថាគាត់សាក់ក្តៅក្នុងខ្លួនណាគាត់ញ៉ាំទៅបាត់ក្តៅក្នុងចាក់ខ្លួនទៀតឲ្យគេលក់ស្រួលទៀតណាប៉ាកែបងសំឡាញ់តាសំខាន់គឺកំមម្ដងទៀតបងប្អូនឯងមកកំមម្ដងទៀតបងសំឡាញ់កំមម្ដងទៀតប្តីស្រឡាញ់បងសំឡាញ់ចាធေါ်បងកំមម្ដងទៀតគឺប៉ាកែខ្លាំងណាស់ចាអាទៅគឺតឹងណែនតែម្ដងចាតឹងណែនបងណាចាដើមជ្រូងបងអត់ទៀតទេអត់ទៀតទេមុខខ្លាំងបងប្អូនដែលធ្លាប់អំបៅដោះកូនណាចាមុខដូចម៉ែឬវេទនីណាពាក់វ៉ែនអាមរត់ចេះពាក់វ៉ែនតាពាក់វ៉ែនតាវេទនីអូខេតោះអញ្ចឹងសម្រាប់បងប្អូនស្រីស្រីដើមបំបៅដោះកូនណាបងបំបៅដោះកូនដើមទ្រូងបងយាយថ្នាក់អីយ៉ាចាឈីសៃតូយកឈុត65សំណប់ចិត្តឆាចុះ20សំណប់ចិត្តចាបងប្អូនឈុត65ចំណាញ់ណា65បងប្អូនអត់ហូបអស់ពីប្រអប់គឺអាកំមុំនៅកំមុំហ្នឹងពួកនេះខ្ញុំនិយាយអញ្ចឹងអ្នកខ្លះគាត់ហូបអស់តែមកប្រអប់នេះនេះគាត់ហូបអស់តែមកប្រអប់នេះគឺឃើញកំមុំដងទៀតអ្នកខ្លះអស់តែមួយអាទិត្យហ្នឹងអ្នកខ្លះញ៉ាំតែ7ថ្ងៃបងអ្នកខ្លះញ៉ាំតែ7ថ្ងៃឃើញលទ្ធផលកំមុំម្ដងទៀតហើយណាបងណាឃើញលទ្ធផលកំមុំម្ដងទៀតបាត់ទៅហើយបងសំឡាញ់ណាអញ្ចឹងរាជនីកំមុំគឺលទ្ធផលលឿនអញ្ចឹងមកថាស្បូនបងខ្សោយអាស្បូនបងខ្សោយពីប្រអប់ស្បូនបងខ្សោយពីប្រអប់នេះគឺឃើញកំមុំម្ដងទៀតប៉ុន្តែភីច្រាំងកំមុំម្ដងទៀតក្នុងឈុតទី1ណាអស់មកប្រអប់នេះបងទទួលបានលទ្ធផលកំមុំម្ដងទៀតបាត់ទៅហើយបងសំឡាញ់ណាអស់មួយប្រអប់នេះបងនឹងទទួលបានលទ្ធផលក្រមុំម្ដងទៀតបងសំឡាញ់ណាភីច្រាំង10ថ្ងៃដល់បញ្ចប់ភាកច្រើនដល់បញ្ចប់ឃើញលទ្ធផលកំមម្ដងទៀតហើយមកប្រអប់នេះបងមាន15កញ្ចប់ហ៎ចាមកប្រអប់មកប្រអប់នេះមាន15កញ្ចប់បងសម្លាញ់អូពួកគាត់តម្លាក់លេខទេតម្លាក់តែ7ភីនឲ្យទៅមកប្រអប់នេះមាន15កញ្ចប់បងសម្លាញ់ញ៉ាំបានកន្លះខែទៅមួយខែតែភាកច្រើនបងប្អូនហូបតែ10កញ្ចប់វិញបង10ថ្ងៃណា10ថ្ងៃបងបងហូប10ថ្ងៃបងទទួលបានលទ្ធផលកំមម្ដងទៀតទេបងសំឡាញ់ណា10ថ្ងៃបងចាហើយមិនតែត្រឹមកំមម្ដងទៀតស្បាយស្អាតទៀតស្បាយស្អាតភ្លឺមកអាឡូទៀតបងសំឡាញ់ចាបងសំឡាញ់អ្នកគ្នា
លោកខ្មែងជើងវាយកំងម្ដងទៀតតាក់ចិត្តប្តីចងចិត្តប្តីមកឲ្យប្តីទៅណាបងណាចាប្តីស្រឡាញ់បងសំឡាញ់ប្តីចូលចិត្តបងណាមិនធ្វើឈុតប្តីស្រឡាញ់បងសំឡាញ់ឈុតប្តីស្រឡាញ់ចាឈុតថាប្តីមកផ្ទះឈុតចងចិត្តប្តីបងសំឡាញ់ឈុតចងចិត្តប្តីបងសំឡាញ់តាអញ្ចឹងបញ្ជាក់បងណាប្រមូលសានស្អាតថ្ងៃទៅចោលបងណាប្រមូលសានស្អាតថ្ងៃទៅចោលហើយលឿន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 បងសំឡាញ់លឿនលឿនចាលឿនលឿនបងណាចង់កំងម្ដងទៀតចូលបងចូលមកចាំចាំកំងម្ដងទៀតចូលបងបបាក់វេទនីខ្ញុំមើលខមមិនបងប្អូនអត់ឃើញអញ្ចឹងនិយាយថាគ្មានអារម្មណ៍ឡាយបន្តិចសោះហ្មងហីមែនណាថាគ្មានមើលខមមិនបងប្អូននេះញ៉ាំតាក់ឡើងតងូននេះសម្រាប់ចាត់ចាតែសម័យនេះអ្នកណាណាហីមែនណាអមគិនពេញគុំមកទេអត់អត់ឃើញតែលក្ខលេខអីសោះតាអើយក្តៅក្តៅយកក្រែមអមទៅណាក្តៅអត់ឃើញបងខ្ញុំបិទបើកសាប់វិញអត់ឃើញដល់ហ្វីនេះអត់ឃើញទៀតចាក់ដៃអើយចាក់ដៃយកក្រែមអមវាទៅលេងតាឃើញដាក់ក្រែមមកកាច់ឯកាមើលឃើញអត់ឃើញអត់ឃើញបើឃើញហ្វីនអោយមកឃើញអត់ដល់ហ្វីនអោយមកទៀតមកគាត់ឃើញឃើញបងហ្វីនេះមកមកឯហ្វីនេះច្រើនដល់អត់ឃើញមើលឃើញខំមិនអត់មានអារម្មណ៍ឡាយមកយីមែនហូថាគ្រប់ទាំងអស់ហ្មងមើលឃើញខំមិនទេឃើញខំមិនសោះហ្មងភួយចឹងអោភួយក៏ហងអូខេបងស្រីស្រីគ្នាយើងចូលមកតោះស្រីស្រីគ្នាយើងចង់កុំម្ដងទៀតចង់ចង់ចិត្តប្តីចង់ឲ្យប្តីស្រឡាញ់ណោះបងតេញឲ្យ35ណាបានពីមុខស្អែកចាប់ប្រមោសិននេះបងណាស្អែកចាប់ប្រមោសិនហើយបងសំឡាញ់លឿនលឿនបងស្អែកចាប់ប្រមោសិនឈុតកំងម្ដងទៀតបងណាចង់កំងម្ដងទៀតចង់ដើមទ្រូងតឹងណែនចង់ឲ្យស្បែកស្អាតភ្លឺរលោងមកពីខាងក្នុងណាបងណាចង់ឲ្យសាច់ចាំចង់បំបត្តិបញ្ហាជុកពោះពេលមករដូវចង់ឲ្យរដូវមកទៀងទាត់ចង់បំបត្តិធ្លាក់សររមាត់ធំក្លិនចង់បាត់ឈឺឆ្អឹងឈឺឆ្អែងស្ពតឆ្អឹងឈឺចង្កេះឈឺចង្កងចារាជនីកំងជួយបានបងរាជនីកំងជួយបានណាយកបន្តិចបងខ្ញុំញ៉ាំបងប្អូនមើលតោះតែយកបងខ្ញុំញ៉ាំបងប្អូនមើលព្រោះអីរាជនីកំងសម្រាប់ញ៉ាំតែពេលយប់ទេបងណាចាឥឡូវនេះគឺខ្ញុំអាចញ៉ាំតែសារាយសម្រាប់ជួយបងប្អូនមើលបានព្រោះអីអត់អាចញ៉ាំពេលឥឡូវបានទេចាដូចនិយាយចឹងបងណារាជនីកំងចង់ញ៉ាំឲ្យមានប្រសិទ្ធភាពចង់ញ៉ាំឲ្យឃើញប្រសិទ្ធភាពប្រកែគឺត្រូវញ៉ាំពេលយប់បងណាញ៉ាំជារៀងរាល់ថ្ងៃនៅពេលយប់មុនពេលចូលគេងមួយថ្ងៃមួយកញ្ចប់បញ្ជាក់ជូនបងណាមួយថ្ងៃមួយកញ្ចប់ឆុងជាមួយទឹកអ៊ុនអ៊ុនហាមទឹកក្តៅខ្លាំងហាមតកហាមទឹកក្តៅខ្លាំងហាមតករាជនីកំងឆុងជាមួយទឹកអ៊ុនអ៊ុនតិចតិចមុនពេលចូលគេងមួយថ្ងៃមួយកញ្ចប់ជារៀងរាល់ថ្ងៃណានៅពេលដែលបងហូបហើយបងទទួលបានលទ្ធផលកំងម្ដងទៀតហើយអូខេបងញ៉ាំមួយថ្ងៃតែកន្លះកញ្ចប់បានហើយណានៅពេលដែលបងទទួលបានលទ្ធផលកំងម្ដងទៀតហើយបងញ៉ាំមួយថ្ងៃតែកន្លះកញ្ចប់បានហើយបងចំណេញអញ្ចឹងមកប្អូននេះបងញ៉ាំបានមួយខែណាសម្រាប់បងទិញទឹកដំបងបងញ៉ាំបានកន្លះខែមកប្អូននៅពេលដែលបងទទួលបានលទ្ធផលកំងម្ដងទៀតហើយអូខេបងញ៉ាំបានមួយខែក្នុងមួយប្អូននេះណាមកប្អូននេះបងញ៉ាំបានមួយខែអញ្ចឹងតម្លៃ35ដុល្លារថ្លៃបងណាតម្លៃ35ដុល្លារអត់ថ្លៃទេបងសំឡាញ់អត់ថ្លៃទេបង35ដុល្លារបងណា35ដុល្លារអត់ថ្លៃទេបងរត់រាន់ទិញទាំងអស់គ្នាតោះ
អញ្ចឹងប្រមោសិនតែថ្ងៃស្អែកមួយថ្ងៃទៀតទេតហ្នឹងហើយថ្ងៃទៀតទេប្រមោសិននៅសល់ថ្ងៃស្អែកមួយថ្ងៃទៀតទេ35ឡាបានពីមុខណាមកណា35ឡាបងបានពីមុខនៅថ្ងៃនៅសល់ថ្ងៃនេះហើយថ្ងៃស្អែកនៅសល់ថ្ងៃនេះហើយថ្ងៃស្អែក35ឡាបងបានពីមុខអញ្ចឹងសូមបងប្អូនរួមរាន់ទាំងអស់គ្នាណាមកណាបងប្អូនរួមរាន់ទាំងអស់គ្នាបងប្អូនចង់ចំណេញបងប្អូនចង់បានការចុះថ្លៃបងប្អូនចង់បានរផលតម្លៃធូរថ្លៃបងចង់បានតម្លៃសមរម្យបងចង់បានលទ្ធផលកម្មុំម្ដងទៀតណាបងចង់បានប្រផលឲ្យញ៉ាំតើមានផលប៉ះពាល់ចំពោះសុខភាពមានច្បាប់ពីក្រសួងសុខាភិបាលខ្ញុំញ៉ាំឲ្យបងប្អូនមើលរាល់ថ្ងៃណាមើលរាល់ដងអញ្ចឹងបងប្អូនមិនភ័យមិនព្រួយថាមានផលប៉ះពាល់ចំពោះសុខភាពទេបើមានផលប៉ះពាល់ចំពោះសុខភាពខ្ញុំមិនញ៉ាំទេណាខ្ញុំមិនយកអាយុជីវិតរបស់ខ្ញុំទៅលេងទេបងណាអញ្ចឹងបងតែងឥឡូវនេះពេលនេះមកនេះហើយស្អែកណាបងតែងថ្ងៃនេះហើយស្អែក35ណាបងបានពីមុខបងសម្លាញ់ណា35ឡាបងបានពីមុខបងសម្លាញ់ណានេះនេះ35ឡាបងបានពីមុខចាកាន់នេះ65ឡាបងបាន4មុខនេះយ៉ា65ឡាបងបាន4មុខណាមកមុខទីជ្រុកនេះ65ឡាបងបាន4មុខណាបងបានរាជនីកំងពីប្រអប់បងបានប្រេងបល័យអប់ស្បែកអសរ2ដបរាជនីកំងពីប្រអប់ប្រេងបល័យអប់ស្បែកអសរ2ដបតម្លៃតែ65ឡាទេឥឡូវបងមើលឈុតធំឈុតធំបងឈុត130ឈុតធំមកសម្ាញ់ណាណៃតាំងពីបល័យមកហើយណៃឈុត130បងសម្ាញ់បងមើលឈុត130ណានេះ4ប្រអប់នេះបងណារាជនីក្រមុំឈុតក្រមុំម្ដងទៀតផលិតផលញ៉ាំឲ្យក្រមុំម្ដងទៀត4ប្រអប់មកណាប្រេងបល័យ4ដកទាំងអស់8មុខមកណា8មុខនេះតម្លៃតែ130ទេបងចា8មុខនេះតម្លៃ130មកណានេះ8មុខតម្លៃតែ130ដុល្លារទេបងសម្លាញ់ណា8មុខ130 8មុខ130 8មុខ130ណាបងណាបងចង់ចំណាញ់បងតេញអាហារបងសម្លាញ់ណាបងបងចង់ចំណាញ់បងតេញអាហារបងឈុតហ្នឹងគឺឈុតឲ្យបងប្អូនចំណាញ់ជាងគេចំណាញ់សាហាវចាឈុតនេះគឺឈុតឲ្យបងប្អូនចំណាញ់ជាងគេណាបងតេញឈុតហ្នឹងបងសម្លាញ់ចាអត់មានឈុតណាចំណាញ់ឈុតហ្នឹងទេអត់មានឈុតណាចំណាញ់នឹងឈុតហ្នឹងបងណាបងតេញឈុតហ្នឹងប្រើទាំងអស់គ្នាចាចង់កុំម្ដងទៀតណាបងណាចោះដើមទ្រុងតឹងណែនបាត់ធ្លាក់សរបស់ធុំខ្លួនតាមរៃបាក់ធ្លាក់សរមោធំខ្លួនតាមរៃរដូវមកទៀងទាត់ហារឿងកំងម្ដងទៀតអស់មកប្រអប់ហីបងនេះណាបងអស់តែមកប្រអប់ហីបងកំងហីណាបងណាអ្នកខ្លះតែ10ថ្ងៃបងបង feedback ដែលយើងទទួលបានពីភ្ញៀវបងណា feedback ដែលយើងទទួលបានពីភ្ញៀវគឺ10ថ្ងៃចាគាត់ញ៉ាំតែ10ថ្ងៃគឺគាត់ឃើញលទ្ធផលកំងម្ដងទៀតហើយអស់តែ10ថ្ងៃបងណាអស់តែ10ថ្ងៃទេបងទទួលបានលទ្ធផលកំងម្ដងទៀតណាចង់កុំម្ដងទៀតបងអស់បងហូតតែ10ថ្ងៃហ្នឹងចាបើយ៉ាងច្រើនអស់មកប្រអប់5ថ្ងៃចាអញ្ចឹង15ថ្ងៃកុំម្ដងទៀតណា15ថ្ងៃកុំម្ដងទៀត15ថ្ងៃកុំម្ដងទៀតបងប្អូនទិញយកប្រាប្រាស់ទៅវាអត់យូរទេអាហ្នឹងគឺតន់ចិត្តបងប្អូនតន់ចិត្តបងប្អូនអរគ្នាណាអូខេតោះអញ្ចឹងរបៀបញ៉ាំបញ្ជាក់ជូនណាញ៉ាំមួយថ្ងៃមួយកញ្ចក់មុនពេលចូលគេងមួយថ្ងៃមួយកញ្ចប់មុនពេលចូលគេងចានៅពេលដែលបងប្អូនទទួលបានកម្មុំម្ដងទៀតហើយកលះកញ្ចប់បានទេបងណាកលះកញ្ចប់មុនពេលចូលគេងអញ្ចឹងមកប្រអប់បងហូបបានមួយខែមួយប្រអប់ហូបបានមួយខែចាតើលឿន35ឡាបានពីមុខលឿនបងចាបងតែចាប់ប្រម៉ូសិនបងណា35ឡាបានពីមុខបងណា35ឡាបានពីមុខស្អែកចាប់ប្រម៉ូសិនអូខេតើឥឡូវដល់
ូស៊ីម្ដងយេយេស្រ័យសម្បកូស៊ីថ្ងៃ8ឬថ្ងៃ10ចូលស្តុកបងណាតោះអ្នកដងម៉ាចូលបងហើយដងម៉ាណាគេដងផ្លាខ្លះចូលមកម៉ៃដងម៉ាទៅញោមមែនចូលមកបងរីដងម៉ាដងគីបងចាអូយប្រខែរីដងម៉ាដងគីដងសាច់ច្មោដងសាច់កំពងកចាលក្ខស៊ីច្មោលេខច្មោសវាងភ្នែកកតុយឆ្នៃភ្នែកចាឈឺក្បាលរហ័លរហើយអស់កម្លាំងសាកកខ្ចោលចារៀងរដូវចុកពោះពេលមករដូវធ្លាក់សររមាត់ធំផ្លឹងដាំបាយក៏ជួយបានចាហាមដៃហាមជើងស្ពឹកដៃស្ពឹកជើងឈឺសន្លាក់លើឈាមទឹកនោមផ្អែមទឹកនោមប្រៃពូឡានអកកូនអេជួយបានដូចគ្នាណាពូឡានអកកូនក៏ជួយបានដែរចាអញ្ចឹងសម្រាប់ប្រម៉ូសិនសម្រាប់ការបញ្ចុះតម្លៃសម្រាប់ការថែមច្រើនស្រ័យសម្រាប់គុកស៊ីនៅតតជូនបងប្អូនដែរចាអភ័យទោសដែលថាដែលថាស្តុកអត់មានគ្រប់គ្រាន់បងប្អូនណាចាស្តុកអត់មានគ្រប់គ្រាន់ចាក់សើឡាយចាអត់សើឡាក់សើប្រម៉ូសិនចាតើឥឡូវនេះខ្ញុំបញ្ជាក់ជូននឹងការបញ្ចុះតម្លៃនៅតែមានជូនបងប្អូនដែរស្រ័យសម្រាប់គុកស៊ីញ៉ាំធ្វើទុកបងណាចាញ៉ាំធ្វើទុកអ្នកខ្លះធ្វើទុកអ្នកខ្លះធ្វើទុកទេចាអ្នកខ្លះធ្វើទុកតិចអ្នកខ្លះធ្វើទុកខ្លាំងចាអញ្ចឹងបើសិនបងហូបទៅធ្វើទុកចាបញ្ជាក់ជូនបងប្អូនត្រូវតាក់ទងមកអ្នកលក់វិញបងមិនថយគ្រាប់ទៅបងកុំបោះបងចោលបញ្ជាក់ជូនណាគេជាច្រើនទេបងតែថុយអតីតជនគេជាច្រើនទេបងសំឡាញ់តាមណាទៅខ្ញុំឡាយគឺដឹងហើយអ្នកអា feedback ជាអញ្ចេះជាចូលមកកណោហ្នឹងអញ្ចឹងបងប្អូនមិនបាច់បារម្ភមិនភ័យមិនព្រួយពេលធ្វើទុកកុំបោះបងចោលតែបងបោះបងចោលខ្ញុំសោកស្ដាយជំនួសបងខ្ញុំនិយាយមែនណាពេលបងបោះបងសារាយសមគូស៊ីចោលគឺខ្ញុំស្ដាយជំនួសបងអញ្ចឹងកុំបោះបងចោលបងសម្លាញ់ណាចាហូបតាមការណែនាំទៅឬដងម៉ាគេជាមកកណោបងឬដងម៉ាកម្រិតអីណាធ្លាក់ឈាមណាដោះសាច់លៀនមកធំណាតសៃវ៉ែនដូចធំចានឹងដោះសាច់មកធំអញ្ចឹងណាឬក៏បាត់ជើងមកធ្លាក់ឈាមពីគេអាកមួនដងគីគីសដនគីកន្លែងនេះគីកន្លែងឃ្លៀកគីកន្លែងកគីកន្លែងល្អគីកន្លែងអីក៏ដោយណាគីកូតគីស្បូនគីមាត់ស្បូនគីដៃស្បូនណាណៃគេញ៉ាំស្រ័យសម្គូស៊ីជាច្រើនហ្នឹងបងចាគ្រាន់តែយូរឆាប់អ្នកខ្លះអស់4កំប៉ុងលេគីអ្នកខ្លះអស់8កំប៉ុងលេគីអ្នកខ្លះ2 10កំប៉ុងមកលេគីអត់ទៀងទេហើយអ្នកខ្លះ8 10កំប៉ុង20កំប៉ុងមកលេគីថាបានតែអត់ទៀងទេណាអញ្ចឹងបងហូបឲ្យទៀងទាត់តមតាមការណែនាំវាជួយបានចំពោះជំងឺហ្នឹងតែបើបងមិនជឿអូខេបងតាមដាន3ខែ4ខែកន្លះឆ្នាំមួយឆ្នាំទៀតទៅណាបើបងជឿជាអូខេបងទិញប្រម៉ូសិនទុកឲ្យហើយណាចាបងជឿជាក់អូខេបងអាចទិញបានតែបងមិនជឿជាក់បងតាមដានសិនទៀតទៅណាបងតាមដានសិនទៅចាអូខេឥឡូវខ្ញុំសូមបញ្ជាក់ជូនស្រ័យសមុទ្រគូស៊ីគឺតម្លើងក្របច្រើនជាងមុនចាបងស្រ័យសមុទ្រគូស៊ីតម្លើងក្របច្រើនជាងមុនណាមកកំប៉ុងនេះកំប៉ុងចាស់នោះបងចាស់បងចាស់កំប៉ុងចាស់ចានេះថ្មីអានេះកំប៉ុងចាស់អានេះកំប៉ុងថ្មីបងណានេះអានេះកំប៉ុងចាស់អានេះកំប៉ុងចាស់កំប៉ុងចាស់120គ្រាប់បងណាកំប៉ុងចាស់120គ្រាប់កំប៉ុងថ្មី150គ្រាប់អញ្ចឹងដំឡើង30គ្រាប់ជូនបងប្អូនដំឡើង30គ្រាប់ជូនបងប្អូនបងសម្លាញ់ណាចាអញ្ចឹងមកកំប៉ុងថ្មីនេះបងទិញគឺបងចំណេញបានដល់30គ្រាប់ណាកំប៉ុងចាស់38កំប៉ុងថ្មី43តែឥឡូវនេះពេលនេះមកនេះកំប៉ុងថ្មីនេះចុះ5ដុល្លារជូននៅសល់38ដុល្លារដូចកំប៉ុងចាស់ដដែលអូហូឃើញអត់ស្លាយអតិជនថែមគ្រាប់ឲ្យច្រើនជាងមុនហើយបញ្ចុះតម្លៃជូនបងប្អូនឲ្យដូចតម្លៃចាស់ទៀតណាអញ្ចឹងអាចាស់ក៏38អាថ្មីក៏38ឥឡូវបងមើលប្រម៉ូសិនណាអ្នកជំងឺចូលបង
បាញ់ជាសារ៉ាសម្រាប់ទូស៊ីញ៉ាំមានផលប៉ះពាល់ចំពោះសុខភាពទេបើមានផលប៉ះពាល់ចំពោះសុខភាពខ្ញុំមិនឲ្យកូនខ្ញុំញ៉ាំទេហើយខ្ញុំក៏មិនញ៉ាំខ្លួនឯងដែរណាអញ្ចឹងសារ៉ាសម្រាប់ទូស៊ីញ៉ាំទៅគឺមានតែជួយសុខភាពជួយបងប្អូនជាពីជំងឺជួយឲ្យសាច់ស្អាតក្មេងជាងវាក់ងាយចាស់ណាបងណាជំនួយសក់ជំនួយកញ្ចក់ឲ្យសក់ដុះមករហូតសក់ញ៉ាំជ្រូកមិនក្តៅខ្ញុំដុះមកទៀតនេះសក់ដុះមកណាជំនួយឲ្យសក់ដុះបានទៀតសក់ដុះវែងលឿនទៀតបងប្អូនណាចា៎កាត់បន្ថយការជ្រូកសក់ចា៎នេះបងមើលប្រម៉ូសិននេះបងណានេះ2កំប៉ុងនេះបងចំណេញបាន60គ្រាប់2កំប៉ុងបងចំណេញបាន60គ្រាប់បងសម្លាញ់ណានេះ2កំប៉ុងតម្លៃពេញ86បងសម្លាញ់ណា2កំប៉ុងតម្លៃពេញ86ដុល្លារបងសម្លាញ់86ដុល្លារចា៎បងទិញឥឡូវពេលនេះមកនេះអើយណោះតោះ2កំប៉ុង86ចុះ10ដុល្លារជូនបងចុះ10ដុល្លារជូននៅសល់76ពីកំប៉ុងតម្លៃនៅសល់តែ76ដុល្លារទេហូបបាន2ខែ3ខែទៅ4ខែណាចាស់ចាស់ហូបបាន4ខែក្មេងៗហូបបាន2ខែបើកូនតូចតូចហូបបាន5 6ខែមួយឆ្នាំហ៎តែ76ដុល្លារហ្នឹងថែមអីចូម៉ាសរ៉ាជាបាជ្រួញជូនមួយប្រអប់អូហូម៉ាសរ៉ានេះឯកទេសពិសេសហ្មងណាចាបាត់ជាប្រចាំថ្ងៃជាបាជ្រួញពូកែលេខ1បងសំឡាញ់ពូកែលេខ1ម៉ាសរ៉ាឯកទេសពិសេសគឺជាបាជ្រួញចាណាម៉ាសរ៉ាឯកទេសពិសេសគឺព្យាបាលជ្រួញពូកែលេខ1ពូកែលេខ1អូក្មេងមកខួបហូបមួយថ្ងៃមកគ្រាប់ពូជា2ស្នប់ចិត្តអាដាអាដាមកគ្រាប់ពូជា2ស្នប់ចិត្តណាហូបកន្លះគ្រាប់តែប្រយ័ត្នក្តៅខ្លួនណាធ្វើទុកណាអូនណាតោះអញ្ចឹង2កំប៉ុង76តម្លៃពេញ86ថែមម៉ាសរ៉ាព្យាបាលជ្រួញមកប្រអប់តម្លៃតែ76ហូបបាន2ខែតែ4ខែឥឡូវមកមើលឈុតធំមកសម្លាញ់ណា4កំប៉ុងឈុតធំនេះចូលមកអ្នករឺដងបានចូលបងសម្លាញ់អ្នករឺដងបានដោះសាច់ច្រមុះដុំគីឈឺក្បាលហើយហើយអស់កម្លាំងឧស្សាហ៍កកចាររះរដូវចុកពោះពេលមករដូវលើឈាមទឹកនោមផ្អែទឹកនោមប្រៃឈឺស្លាហាមដៃហាមជើងស្ពុកដៃស្ពុកជើងគេថាលោកអើយគេប៉ះអូស្ទើរជំនាញម្លេះគេថាលោកប៉ាហីទៀតឡើយគេថាខ្ញុំលោកប៉ាហីទៀតឡើយបងប្អូនហ៊ានមកមើលដាក់ឥឡូវហ្នឹងដាក់ឥឡូវហ្នឹងហើយគេថាគេលោកប៉ាហីអត់មើលក្រុមហ៊ុនគេហ្នឹងហើយឈប់គេមានក្រុមហ៊ុនធំធៅណាខាងនេះគេណាអេសារ៉ៃសមុទ្រគូស៊ីពូកែណាអីមកមុំសារ៉ៃសមុទ្រដំគីពូកែខ្លាំងណាស់អីខ្ញុំហូបអស់តែមួយកំប៉ុងស្រស់អស់50%ហើយបងមុំអរគុណបងមុំថតជ្រូកថតអរគុណបងមុំដំគីអរគុណបងមុំចាអូហូដំគីពូកែណាស់បងសំឡាញ់អឺមើលមុខគេណាម្ដងទៀតនេះថត feedback មួយបង1 2 3គាត់ថាសារ៉ាសមកគូស៊ីដំគីពូកែខ្លាំងណាស់អីខ្ញុំហូបអស់តែមួយកំប៉ុងទេស្រស់50%ហើយអរគុណបងមុំអរគុណបងសំឡាញ់ចាតោះឥឡូវបងមើលអ្នកដំគីចូលបងចូលមកណាប់ចិត្តដំគីអីក្រៅឲ្យតែគីឲ្យតែគីអត់មានកំណាក់គីអីណានោះហើយគីគូគីអីបងឲ្យតែគីឲ្យតែគីជាទាំងអស់ជាទាំងអស់បងសំឡាញ់បងជឿបងតាមដានទៀតទៅចាខ្ញុំលក់ជូនអតីតជនដែលជឿជាក់ខ្ញុំហ៎បងជឿគេលក់ឲ្យទេតោះណោះឥឡូវបងមើលឈុតធំឈុតធំបង4កំប៉ុង172បងណាចាបងស្ដាប់តម្លាក់ថ្លៃទេ4កំប៉ុង172ដុល្លារបងណា172ដុល្លារបងប្អូនចាចុះ20ដុល្លារជូនចុះតម្លៃ20ដុល្លារជូននៅសល់តែ152បងណាតម្លៃសល់តែ152ឯងចំណាឡើងលើមករៀបចំទូរស័ព្ទចុះ4កំប៉ុង172 172ចុះ20ដុល្លារជូនចុះ20ដុល្លារជូនសល់152 152ដុល្លារបងអាចហូបបាន4ខែទៅ8ខែចា152ដុល្លារ4កំប៉ុងនេះ4កំប៉ុង152ស្ដីកូនចានិកា
បងកប៉ង152ណាបងអាចហូបបាន4ខែទៅ8ខែថែមថែមអូហូសាប៊ូអូលីវរីមូវមេអាប់កំចាត់មុនក្បាលខ្មៅដុសក្នុងបាត់មុនក្នុងកំចាត់ស្រែងកមរមាស់សារស្បែកផ្សេងផ្សេង2ដុំ20ឡាថែមជួយបង2ដុំ2ដុំចាំមុនកូតក្បាត់ទៅបងណាមុនកូតក្បាត់ដែរឲ្យតែមុនកូតមុនក្នុងពូកាលី1ស្រែងកមរមាស់សារស្បែកប្រកាយណាសាប៊ូអូលីវ2ដុំ20ឡាថែមជួយបង2ដុំ2ដុំរាជនីស្បែកសខាត់ស្បែកសបងបងប្រហែលមានសខាត់ស្បែកមកទឹក2ដងមកទឹក2ដងសហើយណាមកឈុត25ឡាថែមជួយបងមួយឈុតមកឈុតអូហូពិសេសជាងគេអាចាពិសេសជាងគេគឺប្រេងប្រឡៃអប់ស្បែកអសអត់ប្រវាយបងគ្រាន់តែយកប្រេងប្រឡៃបងណាគ្រាន់តែយកប្រេងប្រឡៃយកមកលាបស្បែករឹតរៀបលាបរឹតលាបរឹតអប់មួយយប់តោភ្លឺណងអប់មួយយប់តោភ្លឺជារៀងរាល់ថ្ងៃណាមកទឹកពីទឹកឃើញស្បែកបងសភ្លឺលោងហើយណាប្រេងប្រឡៃអស់ស្បែកអសថានជួយបងម្ដងដប30ឡាចាណាមកដប30ឡាថានជួយបងម្ដងណាចាចាអញ្ចឹងបងប្អូនឬដងបាទដល់សាច់ច្មោកដល់គេឈឺកាពះឈឺវិញណាហាងកាពះវិញអាលេកាពះលេកវិញណាអាស៊ីតកាពះវិញចាជឿកាពះប្រកាយបងបងកានិថាបងសម្លាញ់កាពះវិញនេះប្រកាយបងណាសួរឆៅអញ្ចឹងបងញុំឡាយទូរស័ព្ទ8បងសម្លាញ់ណាបងកានិថាទីកានិថាបងសម្លាញ់ញុំឡាយទូរស័ព្ទ8បងខំមិនច្រើនបងណាតើអត់តាន់បងសម្លាញ់ផ្ទៃតូបបងចាបន្តែថ្នាក់កាពះវិញស្រាយជាមួយគូស៊ីប្រកាយបងណាកាពះពវៀនប្រកាយលេខ1បងចាបងបងប្អូនជឿក៏ជឿអត់ក៏អត់ដូចខ្ញុំនិយាយចឹងបងប្អូនមិនតាន់ជឿចិត្តណាហើយឡើងមើលរៀបចំទូរស័ព្ទលឺតែអីណាឈឺកាពះពវៀនស្រាយជាមួយគូស៊ីប្រកាយអ្នកលួងណាក៏មិនដែរប្រអប់ប្រផល់គេដែរណាបងនិយាយថាអូប្រកាយប្រកាយមែនចាបងគ្មានអ្នកលួងណាទៅប្រអប់ប្រផល់ខ្លួនឯងថាអត់ប្រកាយទេត្រូវហើយណាប៉ុន្តែបងចង់ដឹងប្រកាយប្រកាយសាកទៅទី1ទី2បងតាមដានការលួងរបស់គេបងតាមដានការលក់បងតាមដានការឡាយរបស់គេថាមានអ្នកជាមែនអត់ណាថាលទ្ធផលទទួលបានឬមិនបងតាមដានទៅបងដឹងណាបងវិភាគដឹងថាប្រកែកឬមិនប្រកែកណាហើយបងប្អូនបងអាចវិភាគខ្លួនឯងដឹងថាប្រកែកឬមិនប្រកែកមែនហើយស្រ័យសមុទ្រគូស៊ីបងចាអ្នកលក់រកអីលក់គ្មានផងចាហើយមកឲ្យមានបានលក់ហងចាបើសិនតែចូលជាសមាជិកដឹងខ្លួនហ្នឹងហើយបាទដឹងខ្លួនថាប្រផាននោះអស្ចារ្យយ៉ាងម៉េចស្រីទូសាត្រូវអត់សមាជិកស្រីសួរពោះមិនទៅត្រូវអត់សមាជិកតំណាងចែកចាយចាត្រូវណាស់អូខេបងសម្លាញ់តោះអញ្ចឹងសម្រាប់បងប្អូនដែលស្រឡាញ់សុខភាពណាវាមិនត្រឹមតែបងជាពីជំងឺទេគេតម្លាក់បានគ្នាពេលពួរតម្លាក់បានរាល់ខោណាផ្សេងមិនតម្លាក់អត់ទេមានហើយភីងជាប់ហើយឃើញហើយបើយកឃើញថាខ្ញុំចូលមើលឃើញហើយសម្រាប់បងប្អូនពុកម៉ែដែលមានជំងឺក្នុងរាងកាយហូបបានទាំងចាស់ទាំងក្មេងទាំងប្រុសទាំងស្រីណាបងណាឆ្លងតលេហៅកងខ្ចីមិនភ័យរឿងទាស់ហេបងខ្ញុំទាស់ណាបងខ្ញុំមិនដែរស្គាល់រឿងទាស់មិនទេថ្ងៃក្រោយវាប្រសូរដាក់ចេញមកក្រៅមកអូយអាយអាអឺស្អីណោះស្អាប់អូយហើយអត់ដឹងលេឡាយអីទេអត់មានប្រាប់ទេអីអូ Facebook មកទៀតចាំផ្ទៀងមើលមកមកអូខេបងរៀងរដូវចុះពោះពេលមកដល់ចូលបងឈឺកាពះឈឺវាលាកាពះលាវាចូលមកបងហាមដៃហាមជើងស្ពឹកដៃស្ពឹកជើងឈឺសន្លាក់លើជាតិអាស៊ីតចូលបងលើជាតិស្ករខ្វះជាតិស្ករខ្វះក្រពះជាងក្រហមធីតាម៉ៅចាស់ទៅណាស់ចាស់ចាំមិនថាអ្នកនិយាយឡើងថាប្រផល់គេអញ្ចឹងចូលបានចូលមកលក់មកដឹងខ្លួនធ្វើអត់សមាជិកតំណាងចែកចាយរកតាមប្រផល់លួយខ្ញុំមិនបានផងម្នាក់ម្នាក់សទួលកក់แหน่ๆสัตว์ตําบออึ้งจังบ่มันตอนสกอรพาเกก็ญัยเดียมดามเกถือด้วยคนឯងสกอรบ่เกฉบับนะเอาไง
ហើយសិននិយាយគេលេងប៉ាហ៊ីលេងប៉ាហ៊ីដំបោស្អីលេងប៉ាហ៊ីមានក្រុមហ៊ុនម៉ែហីលេងប៉ាហ៊ីមានក្រុមហ៊ុនដាក់ម៉ែដាក់ហើយមិនក្រុមហ៊ុនលក់អនឡាញធម្មតាណាក្រុមហ៊ុនខ្ញុំទទួលបានឈ្នះពានទៀតណាហើយទៅភាគគាត់មើលកំពុងឡាយវីដេអូអើយអាយខ្ញុំចាស់ទូរស័ព្ទគាត់គ្រប់ទូរស័ព្ទខាងណាទៀតទៀតក្រុមហ៊ុនខ្ញុំឈ្នះពានទៀតឈ្នះពានគណន័យទៀតជាក្រុមហ៊ុនដែលមានស្តង់ដាគណន័យត្រឹមត្រូវចាឈ្នះពានពីអីគេពីគណៈកម្មការមូលកបកម្ពុជាដោយអាដាមទូសជាណាក្រុមហ៊ុនខ្ញុំឈ្នះពានទៀតអញ្ចឹងកុំនិយាយថាក្រុមហ៊ុនខ្ញុំលេងប៉ាហ៊ីកុំនិយាយឡើងថាខ្ញុំលក់ប៉ាហ៊ីណាក្រុមហ៊ុនខ្ញុំមានស្តង់ដាសូម្បីតែអ្នកឯងទៅទិញផលិតផលអ្នកឯងជួបអ្នកលក់ផ្សេងបេឡាគិតលុយផ្សេងមិនមែនគ្រាន់តែដាក់ហុចលុយមកហុចលុយបានអវ៉ាន់ហុចលុយបានអវ៉ាន់ទេមានអ្នកទទួលភ្ញៀវផ្សេងមានបេឡាគិតលុយផ្សេងមានត្រឹមត្រូវទាំងអស់ចូលទៅក្រុមហ៊ុនមកធម្មជាតិដឹងហើយក្រុមហ៊ុនគេមានស្តង់ដាត្រឹមត្រូវមិនលក់គ្រួសារទេអ្នកបើក្រុមហ៊ុនបានគេយល់ពាក្យហ្នឹងក្រុមហ៊ុនគេមិនលក់លក្ខណៈគ្រួសារទេលក្ខណៈស្តង់ដាត្រឹមត្រូវអញ្ចឹងកុំនិយាយថាក្រុមហ៊ុនលក់ប៉ាហ៊ីសូម្បីតែអ្នកឯងចូលជាសមាជិកណាងជាចាស់ចង់ទិញអវ៉ាន់គឺមានច្បាប់មានម៉ោងត្រឹមត្រូវទៀតហ៎មិនចង់ទិញបានទេមិនឡើងទៅខានមកទិញអវ៉ាន់ហុចលុយគេលក់អើអត់ទេគេមានម៉ោងពេលគេកំងអវ៉ាន់អីត្រឹមត្រូវទៀតអញ្ចឹងកុំនិយាយថាគេលេងប៉ាហ៊ីវាទេហ៎ដាក់ហើយដាក់ទេហ៎ដាក់អូយខ្ញុំវាយមិនឯងបានវាយវាជំនួសដល់មកគេចេះនិយាយប្រេះប្រាស់គេវាយនេះសំណាងខ្ញុំអ្នកផ្សេងគេទៀលជេរបចោមឯងហែកខួរគ្មានសល់កលុកកលាក់ទេមិនពេចមិនពេចទេមិនពេចទេអត់អូខេអញ្ចឹងខ្ញុំនិយាយបងណាបងជឿជាក់ចាំតែងបងមិនជឿជាក់បងមិនមកទៀមតាមខ្ញុំទេដូចខ្ញុំនិយាយប្រមាណទៀតថាបើបងមិនជឿជាក់ហើយបងទៀមតាមខ្ញុំណាមើលម៉ែបងមិនជឿជាក់បងទៀមតាមខ្ញុំបងអញ្ជើញទៅក្រុមហ៊ុនសម្បត្តិធម្មជាតិមកទឹកទេបងបងទៅមកទឹកទេបងណាព្រឹកឡើងបងឈរឆ្ងក់មកក្រុមហ៊ុនខ្ញុំឲ្យបុគ្គលិកខ្ញុំបើកទ្វារបងចូលក្រុមហ៊ុនចាណាខ្ញុំឲ្យបងអង្គុយកន្លែងតុទទួលភ្ញៀវបងអង្គុយមកទឹកបងនឹងជួបអតិជនអ្នកគាត់ជាទិញអវ៉ាន់រងថ្ងៃហ្នឹងណាខ្ញុំហូបពីកំប៉ុងស្រួលខ្លួនកាពះឬដងបាត់អភីអរគុណអភីហូបអស់ពីកំប៉ុងស្រួលខ្លួនឈឺកាពះវាដូចឬដងបាត់អរគុណសំណាប់ចិត្តចាចឹងឯងនិយាយបងមិនជឿបងអញ្ជើញទៅក្រុមហ៊ុនសម្បត្តិធម្មជាតិចាបងប្រធានក្រុមហ៊ុនលេងប៉ាហ៊ីអីក៏លុយម្លេះលោកផ្លូវធំហើយមានច្បាប់ត្រឹមត្រូវទៀតចាគេមានច្បាប់ត្រឹមត្រូវគេប្រឡងឈ្នះជាប់ពានគណៈនៃទៀតមែនហ្នឹងគេឡើងលយពានពីគណៈកម្មការមូលកបកម្ពុជាចាមូលកបកទៅចាគេឈ្នះគេឈ្នះចាមើលមុខអត់ផងចាខ្ញុំនិយាយម្ដងទៀតបងបងនិយាយថាប្រផុសហ្នឹងវាមិនដែលប្រកែកណាស់ហ្នឹងអញ្ចឹងអញ្ជើញបងណាទៅក្រុមហ៊ុនបោះធម្មជាតិមកទឹកណាបងទៅដល់បងជួបអតីតជនខ្ញុំដែលជាទៅទិញរងថ្ងៃឯងពីព្រឹកដល់យប់គឺមានអតីតជនទៅទិញរហូតបងជួនកាលមក10យប់ក៏មានទៅទិញដែរហ្នឹងមក10យប់គឺវេទនាពួកអីគណៈនេះគេចោលថាពួកកាន់លុយវាបិទអស់ហើយកុំទៅយប់បងសំទោសបងណាកុំទៅយប់ទៅយប់នឹងពួកខាស៊ីវាសម្រាប់អស់ហើយកុំទៅចាអូខេអញ្ចឹងបងជាក៏ទិញបងមិនជឿបងតាមបានទៀតណាអតិថិជនដែលជឿជាក់បងអាចទិញប្រាប្រាស់បានតើមានប្រម៉ូសិនចាតើមានស្តុកញ៉ែមកទេគឺតើមានស្តុកហើយប្រម៉ូសិនញ៉ែមកដោទេបងបងអតិថិជនចាស់គឺគាត់ឆ្ងល់ហេតុអ្វីក៏ខ្ញុំលែងដោប្រម៉ូសិនជាធម្មតាប្រម៉ូសិនតែកន្លះខែទេគឺដោហើយតែឥឡូវគឺលែងដោប្រម៉ូសិនព្រោះអត់មានស្តុកទេណាឲ្យតែមានស្តុកលក់ជូនបងប្អូនគឺគ្រប់គ្រាន់ហើយណោះបងខ្ញុំដួចា
ឲ្យតែមានស្តុកលក់ជូនបងប្អូនបានហើយមិនបាច់បងប្អូនគាត់ថាមិនបាច់ប្រម៉ូសិនប្រម៉ូសួយទេតោះឥឡូវបងមើលប្រម៉ូសិនស្រ័យសមុទ្រគូស៊ីម្ដងទៀតបងណានេះស្រ័យសមុទ្រគូស៊ីកំប៉ុងថ្មីធំជាងមុនចំណោះច្រើនជាងមុនបច្ចាក់បងណាតម្លៃ2កំប៉ុងនេះ86ដុល្លារចុះ10ដុល្លារជូននៅសល់76ឯង76ដុល្លារបងអាចហូបបាន2ខែទៅ4ខែឥឡូវបងគិតត្រឹម3ខែចុះ3ខែបងចំណាយ76ដុល្លារអត់ថ្លៃបងបងអាចជាពីជំងឺហើយស្បែកបងស្អាតថ្មីជាងវ័យទៀតណាអញ្ចឹងសុខភាពបងល្អទៀតអញ្ចឹងតម្លៃអ្នកថ្លៃឯងអញ្ចឹង2កំប៉ុង76ដុល្លារបងអាចហូបបាន2ខែទៅ4ខែថែមថែមម៉ាសារាយជាបាជ្រួញជូនមួយប្រអប់ម៉ាសារាយនេះបងបတ်ជាប្រចាំថ្ងៃគឺបងបတ်ជ្រួញញឹមធនីជូនបាត់ជ្រួយឲ្យមកបងសទៀតណាពូកែមែនតើចាអញ្ចឹង2កំប៉ុង76តម្លៃពេញ86ចុះ10ដុល្លារសល់76ហូបបាន2ខែទៅ4ខែថែមម៉ាសារាយជាបាជ្រួញជូនបងមួយណាថែមម៉ាសារាយជាបាជ្រួញជូនបងមួយប្រអប់ទៀតបងសំឡាញ់ឥឡូវបងមើលឈុតធំមកសំឡាញ់ណាឈុតធំ4កំប៉ុង4កំប៉ុង172ដុល្លារបងណា4កំប៉ុងតម្លៃ172ដុល្លារ No មិនលក់ប៉ុណ្ណឹងទេត្រូវចុះតម្លៃជូនបងប្អូនអតិជនខ្ញុំត្រូវហើយស្នប់ចិត្តឆាជួយផេសស្នប់ចិត្តណាខ្លះចោលតែតងទៅតាឥឡូវបងមើល4កំប៉ុងណា4កំប៉ុង172ចុះ20ដុល្លារជូនចុះ20ដុល្លារជូនចុះ20ដុល្លារជូនសល់152 152ដុល្លារបងអាយហូបបាន4ខែទៅ8ខែ152ដុល្លារបងអាចហូបបាន4ខែទៅ8ខែថែមថែមក្រុមឆែកសាប៊ូអូលីវរីមូវមេអាប់កំចាត់មុនក្បាលខ្មៅដុសខ្នងបាត់មុនខ្នងណាកំចាត់ស្រែងកលមោសាស្បែកផ្សេងផ្សេង2ដុំនេះ20ដុល្លារថែមជូនបង2ដុំ2ដុំរាជនីស្បែកសខាត់ស្បែកសបងបងស្រីស្រីប្រប្រប្រអីមិនងាយសមកខាត់រាជនីស្បែកសមួយទឹក2ដុំមួយទឹក2ដុំគឺសលាបឡេទៅអប់ទៅគឺសស្គូតែម្ដងណាចាតែមិនមែនសលឿនទេណាមួយខែ2ខែអីហ្នឹងបានសចាសស្គូអញ្ចឹងណាចាសតិចសខ្លាំងតាមស្បែកបងប្អូនថែមជូនបងមួយឈុត25ដុល្លារចុងក្រោយគឺប្រេងបល័យអប់ស្បែកអសប្រេងបល័យអប់ស្បែកអសសម្មកខ្លាញ់ក្បាលពោះសម្មកក្បាលពោះកំចាត់សង្វាការពារសង្វាមួយដង30ដុល្លារថែមជូនបងប្អូនមួយអូពិសេសណាស់ប្រេងបល័យហ្នឹងបងប្អូនស្រឡាញ់គ្រប់គ្នាតែខ្ញុំក៏ស្រឡាញ់ដែរត្រូវហើយអ្នកហាត់ប្រាណពេលដែលហាត់គឺត្រូវហិតប្រេងបល័យហ្នឹងថែមដើម្បីស្បែកស្អាតហើយសក់ខ្លាញ់លឿនណាចាអូខេអាហ្នឹងគឺប្រម៉ូសិនសម្រាប់សមុទ្រគូស៊ីសម្រាប់បងប្អូននៅរីដុំបាដល់សាច់ចមោះដុំគីជាក្បាលហើយអត់កំណាសាខ្ចោររៀងរដូវចុកពោះពេលមកដល់ឥឡូវនេះខ្ញុំលេបគូស៊ីបងប្អូនមកទឹកនំអែមជាជួយបានអូយសំណប់ចិត្តទឹកនំផ្អែមម្សិលមិញណាណាសំណប់ចិត្តម្សិលមិញខ្ញុំលើកអ្នកជំងឺទឹកនំផ្អែមតែបើលួយដៃតែញ៉ាំហាច់ដល់សាច់ឡើងវិញញ៉ាំគូស៊ីដល់សាច់ជាបកែតែខ្ញុំអត់សូវនិយាយទេជាធម្មតាជំងឺធ្ងន់ធ្ងន់ខ្ញុំអត់សូវនិយាយទេព្រោះអីកុំចាំឲ្យអ្នកដែលអកតេមួយចំនួនចាំតែពេបជ្រាយខ្ញុំមានអ្នកជំងឺស្លាប់មួយចំហៀងខ្លួនដោះសាច់គ្រូក្បាលថ្លើមប្រភេទសេទឹកនោមផ្អែមតបៅលួយដៃលួយជើងតែញ៉ាំទៅជាច្រើនអ្នកជំងឺធ្ងន់ធ្ងន់ច្រើនទៅជាតែខ្ញុំអត់សូវលើកឡើងមកនិយាយទេខ្ញុំនិយាយចឹងណាខ្ញុំមិនងាយលើកមកនិយាយទេដោយសារហេតុអីមនុស្សខ្លះអកតេមិនដឹងខ្យល់អីចាំតែពេលជ្រាយគេដែលមិនដឹងខ្យល់អីនិយាយមិនបានចឹងបងប្អូនវាមិនដែរវាបកកែវាមិនដែរវាមិនខ្វេះអីអីតែមកកាពលៀងហ្នឹងចាំមកកុំមាត់ខ្ញុំផ្ទះវាជំនួសអើយអើយខ្ញុំផ្ទះវាជំនួសគេផ្ទះមកយាយថាអត់ដឹងអីទេគេនិយាយមកថាមើលអាចសញ្ញាអញ្ចើមិនបានមើលច្បាស់មិនបានដឹងច្បាស់មិនដាច់មិនបានដឹងព័ត៌មានច្បាស់ខួរក្បាលនេះគូក្បាលមិនព្រមយកព័ត៌មានច្បាស់ឲ្យចាំនិយាយអត់ទេពេលព្រីគេធ្វើឲ្យខ្លួនឯងដឹងច្បាស់ហ่าម៉ែហ្នឹងម៉ែចា
អូយអញ្ចឹងມັນគេវាក់ខំបងណាឃើញហ៎អូយខ្ញុំដល់ទៅផឹកស្រាញ់ទៀតអីសិនហើយផឹកឲ្យនៅពុកមិញបងផឹកទេហើយក៏ហោះឲ្យស្បន់ទៅយើងមិនជឿថាឲ្យងើបដល់ផឹកឯងមើលហើយងើបឡើងទៅឯងព្រោះស្រាញ់មុនគេបែរខ្លាញ់ងាប់ណាហត់តែយើងមកកែបងប្អូនយកទៅផឹកឯងសិនបងចាំតិចតោះនេះខ្ញុំញ៉ាំស្រាគូស៊ី6គ្រាប់ចាណាបងណាខ្ញុំញ៉ាំបងប្អូនមើលខ្ញុំញ៉ាំឲ្យចាំថាមនុស្សអកតេមួយចំនួនណានិយាយថាអូអានឹងវាមិនល្អទេញ៉ាំទៅណាខ្ញុំញ៉ាំ4 5ឆ្នាំហើយបងណាបងប្អូនកុំតែឡៃពេលឡាយមកខ្លាចចោលតែតងទៅខ្ញុំញ៉ាំ4 5ឆ្នាំហើយខ្ញុំទៅណាទេសុខភាពខ្ញុំល្អអត់មានតណាទេណាកូនខ្ញុំតូចឬខ្ញុំមកញ៉ាំដែរចាំហើមកតូចញ៉ាំស្រ័យហើមកតូចហើយដែរញ៉ាំស្រ័យហើយទាំងពីរនេះដល់ខ្ញុំឲ្យកូនខ្ញុំក្មួយខ្ញុំញ៉ាំបងប្អូនមើលណាអញ្ចឹងបងប្អូនឲ្យដឹងថាសារ៉ាសមគូស៊ីគឺពូកែគុណភាពល្អវាជាវីតាមីនជំនួយសុខភាពអត់មានផលប៉ះពាល់ចំពោះសុខភាពទេបងប្អូនកុំតែលេខនៅពេលខមមិនអីខ្លាចចោលតាក់តងទៅណាព្រោះឯពេលបងប្អូនតម្លាក់លេខអញ្ចឹងចោលនឹងតាក់តងបងប្អូនព្រោះអាជនជាអាកាសវាចាំជាអាកាសហេអញ្ចឹងខ្លាចចោលតាក់តងបងប្អូនចាប់បដហើយតោះអូខេខ្ញុំឲ្យក្មួយខ្ញុំកូនខ្ញុំញ៉ាំបងប្អូនមើលចាំតិចយកកូនយកក្មួយមកយកកូនយកក្មួយមកញ៉ាំស្រ័យសមគូស៊ីបងប្អូនមើលអញ្ចឹងបងប្អូនមិនភ័យមិនព្រួយមិនបារម្ភចំពោះសុខភាពទៅអូញ៉ាំទឹកខ្លាចប៉ះពាល់សុខភាពមិនភ័យបងញ៉ាំទៅមានតែជំនួយយកកូនយកក្មួយមកញ៉ាំបងប្អូនមើលសិនណានេះចាឥឡូវខ្ញុំញ៉ាំបងប្អូនមើលមុនណា6គ្រាប់នេះខ្ញុំអាចញ៉ាំមួយថ្ងៃ10គ្រាប់20គ្រាប់30គ្រាប់ក៏បានដែរមិនភ័យបើសិនជាបងសិក្សាពីប្រភេទអាហារអំប៉នច្បាស់គឺវាធូរតាមទឹកនោមទៅវិញឯងមិនភ័យទេវាបញ្ចេញតាមទឹកនោមវិញឯងមិនភ័យទេណានេះអញ្ចឹងមិនញ៉ាំច្រើនគ្រាប់ក៏អត់អីដែរ6គ្រាប់យកកូនយកក្មួយមកញ៉ាំស្រ័យសម្រាប់គូស៊ីបងប្អូនមើលណាដើម្បីកុំឲ្យបងប្អូនចេះតែគិតថាអីមិនហ៊ានញ៉ាំទេខ្លាចប៉ះពាល់សុខភាពបងអើយគេញ៉ាំជាមកកណោបងណាចាគេញ៉ាំជាមកកណោបងសំឡាញ់អ្នកឈឺក្ពះឈឺពោះវៀនគេជាមកកណោហើយឬដងបាតទឹកនោមផ្អែមទឹកនោមប្រៃដងគីហ្នឹងគេញ៉ាំជាមកកណោបងសំឡាញ់បងទុកធ្វើអីទៀតណាតើអត់មានស្តុកតើអត់មានស្តុកទេអត់មានអីលក់ទៀតទេបងប្អូនណាសំខាន់តើអត់មានស្តុកទេបងមកចាណៃញ៉ាំស្រ័យគូស៊ីជំរាបសួរពូមីងអ៊ំអ៊ំអ៊ំសួរណាឆ្លើយមកអ៊ំណាអ៊ំយកបេប៊ីមួយទៀតទេណាឆ្លើយលឺអ៊ំយកបេប៊ីមួយទៀតទេណាញ៉ាំលឺទីមើអ៊ំយកបេប៊ីមួយទៀតទេណាឲ្យធ្វើមាត់ជួយមួយមើឆោតមួយឆោតលៀនដាតទៀតដៃចាក់ចាក់ធានីឯងអីចាក់ឃ្លាទៅអីអើឥឡូវធ្វើឃ្យូតមួយមើសោចលៀនដាតមកមួយទៀតណាតូចតាចាំមកកូនមកមួយទៀតឲ្យញ៉ាំស្រាសម្រាប់គូស៊ីជួយបងឲ្យបងប្អូនមើដើម្បីបងប្អូនទុកចិត្តដើម្បីបងប្អូនទុកចិត្តមានទំនុកចិត្តអូហូស្រាសម្រាប់នេះញ៉ាំទៅល្អម្លេះអើកូនឯងចាំមកញ៉ាំស្រាសម្រាប់គូស៊ីដែរកូននេះកូនប្រុសខ្ញុំអូ my god អូ
ដូចជាកូនស្រីអាហ្នឹងតាវាតាវាបានចាស់គឺវាចាំងរហូតមកតោះកូនស្រីម្ដាយផាន់មកទៅយាយណាអីលឿងមកកូនកូនលឿងអីគេកូនតោះកាច់សារាយមកកន្លះខ្វាប់អូមួយទៀតហើយតាវាបានចាំងគឺវាចាំងរហូតមកកុំឲ្យវាចាំងសោះចឹងតែចាំងតម្លាក់នោះវិញតោះដែរបាត់អស់ហ្មងតម្លាក់អស់ហ្មងនេះតោះកាច់សារាយមកកន្លះខ្វាប់កន្លះខ្វាប់ញ៉ាំម្នាក់មួយម្នាក់មួយកតោតម្លាក់ខ្វាប់ចាំដៃកន្លះខ្វាប់មកកន្លះខ្វាប់ញ៉ាំពីណាគេពោពីណាគេពោចាំដៃញ៉ាំកន្លះដៃញ៉ាំសារាយញ៉ាំសារាយទៅពីតិចមកទន់តិចមកថាពីទៀតអូឈប់កំតងកំតងណាខ្ពស់ជាងគេហ្មងណាណែថតវីដេអូណែណែจริงๆចាក់จริงๆហើយមិនសួរមិនសួរក៏មិនសួរស្អាតណាមិនសួរស្អាតមិនសួរពូមេញយូយបសួរមិនឈួរអូកុំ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 សឹងកុំចាំតិចអើមកមកកុំកុំមកអើមកអើចាំតិចកូនមកហ្នឹងហើយណែថតវីដេអូណ៎ណ៎ខាប់មកទីមកនេះ baby baby ញ៉ាំត្រាជាមួយកូនស៊ីចាំញ៉ាំចាំតិចកូនញ៉ាំតិចចាំដែរអត់ចាញ់ញ៉ាំផងអូចាក់ក្រក់ណាតើតើអីយ៉ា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 អីប៉ុណ្ណឹងញ៉ាំប៉ុណ្ណឹងសិនណាកូនណ៎ណ៎កូនញ៉ាំញ៉ាំញ៉ាំសិនញ៉ាំមកយកនេះនេះកូននេះបងកូនឯងញ៉ាំមកអូញ៉ាំញ៉ាំញ៉ាំយាមអត់យាមអត់អូយហមយាមអត់អូគេញ៉ាំមកហាមកអស់លេងហ៎ចូលមាត់អស់ញ៉ាំមកអស់គឺខំគឺអស់កូននេះមកមកមើលសិនអស់កូនអស់ហើយតែកូនស៊ីម៉ែកូនគីមកអឺចូលមកមកចានេះកានបាននេះបាននេះប៉ុណ្ណឹងបាននេះនេះកូនឯងដាក់ចូលមាត់ទៅនេះសំតូចកូនលឹកមាត់តាទៅវាស្គាល់ដារាគូស៊ីបងប្អូនហាមកកាមកអូយណហាមកទៅហាមកកូនចុះចាហាមកហាមកហាមកថាទៅចាហាមកណាណាយ៉ាអហើយទៅប៉ាវិញណាហូចធួនណាមកកូនទៅឲ្យគ្រូគ្រូចែចែមូលបងបងមើលឲ្យមកមកមកកូនមកមកកូនមួយមើលមកកូនខំគ្រប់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 គ្រ
ដៃកាន់ទឹកហូតាអាកាននេះអាពីណាយកម៉ាក់ម៉ាក់ម៉ាក់ឡាយកុំម៉ាក់ឡាយតាម៉ាក់ឡាយកុំបើតាអ៊ំណាតាអ៊ំភីកាប៊ូភីកាប៊ូនេះគឺកូនច្បងរបស់ខ្ញុំពីរុំទៅផឹកអស់អូនខ្ញុំតាំងផឹកហ្នឹងណាកន្លះបារាយកូនច្បងញ៉ាំកូនញ៉ាំមើលកូនបងស្រាប់តែពីកូនណោះកូនញ៉ាំមួយថ្ងៃបានគ្រប់ពីរគ្រាប់ពីរគ្រាប់កូនណោះព្រឹកព្រឹកមើលនេះមើលកូនណោះបាទអឺនេះកូនបងកូនបងញ៉ាំមួយថ្ងៃពីរគ្រាប់កូនទូចញ៉ាំមួយថ្ងៃមួយគ្រាប់បងប្អូនណាចាំថ្ងៃមួយគ្រាប់អូខេអញ្ចឹងសម្រាប់បងប្អូនចាជម្រាបលាចាអាចជឿជាក់អូ my god អាចជឿជាក់លើសារសម្គូស៊ីបានថាជាវីតាមីនចំនួនសុខភាពបងប្អូនចា5ឆ្នាំឲ្យគាត់ហូបមួយថ្ងៃមួយគ្រាប់បានណាបងសំឡាញ់ជាវីតាមីនចំនួនសុខភាពបងប្អូនចាញ៉ាំទៅឲ្យសុខភាពបងល្អជាពីជំងឺការពីជំងឺបានជាពិសេសឬដងបាទដល់សាច់ច្រមុះដងគីឈឺក្បាលរហូតហើយអស់កម្លាំងអស់សារកខ្ចោលរះរដូវចុកពោះពេលមកដល់បញ្ជាក់បងណាអ្នកដែលកខ្ចោលញឹកខ្សោយកខ្ចោលញឹកពូកែណាពោះឡើងក៏ជួយបានដែរឈឺក្បះឈឺវៀនពូកែណាបងណាឈឺសន្លាក់ហាងដៃហាងជើងបងលើសជាតិអាស៊ីតពូកែបងសំឡាញ់ឈឺចង្កេះឈឺចង្កងអីហ្នឹងពូកែបងសំឡាញ់ស្វាំងភ្នែកកន្ទុយថ្លែមភ្នែកក៏ពូកែដែរបងសំឡាញ់ជួយបានបងណាចាហើយមិនមែនជានិយាយអីក៏ពូកែពូកែមកសិតតែមានផោះតាំងសិតមេអតិជនជាហើយសិតជំងឺណាដែលមានអតិជនជាអូខេខ្ញុំហ៊ាននិយាយក្នុងហ៊ាននិយាយស្រីក្តៅក្តៅតែបើថាជំងឺណាអត់មានអតិជនជាមិនបាននិយាយទេណាបើពូកពូកមានអ្នកជាតែ 80% បើអត់មានអ្នកជា 100% ទេតាំងពីខ្ញុំលក់4ឆ្នាំមកថ្ងៃមួយខែ7គឺគម្រប់ខួប4ឆ្នាំតែសម្រាប់អ្នកជំងឺពូកមិនទាន់មានអ្នកជា 100% ឲ្យខ្ញុំលើកឡើងនិយាយទេត្រឹមតែជា 80% ទេក៏ខ្ញុំអត់សូវលើកនិយាយដែរបងប្អូនចាំឆ្នាំមើលពូកខ្ញុំកម្រនិយាយតែបងប្អូនសួរអូខេខ្ញុំអាចប្រាប់បានមានអ្នកជាថឹម 80% ហើយអាហ្នឹងគឺលទ្ធផលខ្ញុំទទួលបានប៉ុណ្ណឹងណាប៉ុន្តែបើ 100% ខ្ញុំអត់មានអត់ហ៊ាននិយាយពួកអីវាទាន់មានអ្នកជំងឺពោះក៏អត់មានអ្នកជា 100% បងអញ្ចឹងបើសិនជាជំងឺណាឧទាហរណ៍ខ្ញុំមានគីតម្រងនោមខ្ញុំនិយាយរឿងមួយគីតម្រងនោមគីតម្រងនោមខ្ញុំទៅតែដឹងណាបង4ឆ្នាំណាបង4ឆ្នាំខ្ញុំទទួលបាន feedback ភ្នាដែលឃើញលោកគាត់ប្រាប់ខ្ញុំមិនដឹងណាប៉ុន្តែអ្នកដែលខ្ញុំដឹងណាមានតែ2នាក់ដែលជា 100% គីតម្រងនោមហើយកាលនោះគឺមានភ្នាក៏តែមកកាលនោះអត់ញក់តែកាក់ប្រហែលជា2ឆ្នាំមុនគាត់តែមកគាត់មានគីតម្រងនោមគាត់សួរថាគីតម្រងនោមញ៉ាំគូស៊ីជាអត់ហើយបុគ្គលិកយើងគឺប្រាប់ត្រង់បងខាងក្រុមហ៊ុនមិនដែលទទួលបានអ្នកជំងឺគីតម្រងនោមញ៉ាំស្រ័យសម្គូស៊ីទៅជាទេណាអត់ដែលមានជាទេប៉ុន្តែបងជឿជាក់បងអាចទិញយកប្រាប់ប្រាស់បានគាត់ថាអត់ទេខ្ញុំចង់ដឹងថាមានអ្នកជាអត់គាត់ថាប្រាប់ខ្ញុំមកបើមានអ្នកជាអូខេខ្ញុំទិញតែយើងអត់មានកុហកគាត់ទេយើងនៅតែនិយាយថាមិនទាន់មានអ្នកជាទេបើឲ្យដំណបើឲ្យដំណាងចែកចាយបុគ្គលិកក្រុមហ៊ុនឬក៏ខ្ញុំនិយាយកុហកបងប្អូនដើម្បីលក់ដាច់អូខេអត់ទេមានប៉ុណ្ណាគឺខ្ញុំនិយាយតែប៉ុណ្ណឹងណាបងណាកូនខ្ញុំមកឆ្នាំ2ខែញ៉ាំបានសំណប់ចិត្តបងចាន់អារីហូបមួយថ្ងៃមកមកគ្រាប់ពោះជា4ទៅមកចំណុចទូចទៅតែកូនខ្ញុំញ៉ាំយូរហើយអញ្ចឹងវាអាចញ៉ាំបានមួយគ្រាប់អញ្ចឹងណាកូនខ្ញុំមកគ្រប់4ខែបងណាចាអញ្ចឹងខ្ញុំនិយាយអញ្ចឹងបងប្អូនជឿជាក់ក៏អាចទិញយកប្រើប្រាស់មានប៉ុណ្ណាអ្នកលក់និយាយប៉ុណ្ណឹងអ្នកលក់មិននិយាយព្រលឺបងប្អូនទេឥឡូវនេះខ្ញុំសូមប្រម៉ូសិនជូនបងប្អូនម្ដងទៀតណាបងណាអភ័យតោះអត់មានដូរប្រម៉ូសិននេះទេស្រ័យសម្បត្តិគូស៊ីគ្មានប្រម៉ូសិនដូរជូនបងប្អូនចុះឡើងច្រឡាក់ដូរពីមុនទេដែលសារអត់មានស្តុកឲ្យតែមានអវ៉ាន់លក់ជូនបងប្អូនគឺគ្រប់គ្រាន់ហើយមិនបាច់ដូរប្រម៉ូសិនទេអតិថិជនគឺគាត់និយាយអញ្ចឹងគាត់មិនខ្វល់រឿងប្រម៉ូសិនទេឲ្យតែមានអវ៉ាន់លក់សិនមក
អូខេបងសំឡាញ់តោះសុដីបងហាងសិភេងសុដីបងហាងសិភេងចាតោះឥឡូវនេះខ្ញុំប្រម៉ូសិនជួយបងប្អូនណាតាន់មានក្នុងស្តុកថ្ងៃ8ឬថ្ងៃ10ចូលស្តុកឲ្យបងណាបងណាថ្ងៃ8ឬថ្ងៃ10ទើបចូលស្តុកតោះឥឡូវមើលប្រម៉ូសិនទាំងអស់គ្នាបងសំឡាញ់ណាចាតោះស្រ័យសម្បត្តិគូស៊ីបងណា2កំប៉ុងត្រៃពេញ86បងសំឡាញ់2កំប៉ុងត្រៃពេញ86បងតែងឥឡូវចុះឲ្យបង10ដុល្លារសល់76 76ដុល្លារថែមម៉ាស់ស្រ័យបិទមុខឲ្យសល់ព្យាបាលបញ្ហាមុខជ្រួញតម្លៃ41ណានេះឈុត2កំប៉ុង2កំប៉ុង86ចុះបង10ដុល្លារសល់76ថែមម៉ាស់ស្រ័យបង1នោះឈុត2ណាបើបងយកឈុតធំក៏ចំណាយការថែមច្រើនដែរបងឈុតធំបងណាតោះឈុតធំនេះបងចា4កំប៉ុងបង4កំប៉ុង172បងណា4កំប៉ុង172ចាចុះ20ដុល្លារសុទ្ធចុះ20ដុល្លារជូនសល់152 152ថែមថែមតែនិយាយចាំតែខ្ញុំអត់ចាំបងប្អូនទិញឈុតធំហ្មងព្រោះអត់សូវមានសុខអញ្ចឹងបងប្អូនជាយើងទិញឈុតទូចទៅថែមលើខែមកចាចាថែមចាំមកផ្សាយ2កំប៉ុងវិញតោះចា4កំប៉ុង172ចុះបង20ដុល្លារសល់152បងណា152តោះ4កំប៉ុង172ចុះបង20ដុល្លារសល់152ខែសបអូលីវដុំមុខបាត់បញ្ញាមុនខ្ទុំមុនកប់មុនរោដុកខ្លួនបាត់បញ្ញាក្លិនខ្លួនខ្លិនគ្លៀបបងណាបងឯងមានឆ្កែអង្គស៊ីក៏ដុកយកដុកគាត់បងក៏បាត់ក៏បាត់អង្គស៊ីបងណាសបនឹងប្រកាយខ្លាំងណា2ដុំ20រៀលបង2ខាត់ស្បែកជ្រីស្បែកសខាត់ធ្លាមសធ្លាមជាប្រចាំព្យាបាលបញ្ញាស្នាមសង្វើដងខ្លួនទៀតបងអើយ125បងមកឈុតចុងក្រោយពិសេសជាងគេបងណាប្រេងលើអប់ស្បែកអសលៀបដល់សង្វើបាត់សង្វើខាត់ក្បាលពោះសម្លាញ់ក្បាលពោះ130បងមួយពីលើទៀតចា4កំប៉ុងការថែបគឺ4មុខនេះតោះនេះខ្ញុំជាយាមប្រមូល2កំប៉ុងជ្រើជីបើបងប្អូនអតិជនដឹងឯណោះពេលបងប្អូនទិញពីដំណាងចែកចាយអ្នកខ្លះគេបងប្អូនកំង4កំប៉ុងតែគាត់ដាក់ឲ្យបងបានតែ1កំប៉ុងឯងណោះអតិជនគឺដឹងហើយបងទិញពីគេ4កំប៉ុងដាក់បងទិញពីដំណាងចែកចាយ4កំប៉ុងប៉ុន្តែដំណាងដាក់ជួយបងបានតែ1កំប៉ុងឯងជាពាក់3កំប៉ុងណោះតែស្អាតមានស្តុកឯងអញ្ចឹងសូមផ្សាយ2កំប៉ុងជ្រើជី2កំប៉ុងនេះតម្លៃ86ដុល្លារបងណាពីកំប៉ុងតម្លៃ86ដុល្លារចុះ10ដុល្លារជូនចុះតម្លៃ10ដុល្លារជូននៅសល់តែ76លោកបងណាពីកំប៉ុងតម្លៃ76ដុល្លារបងអាចហូបបាន2ទៅ4ខែណាបងណាពីកំប៉ុង76ដុល្លារបងអាចហូបបាន2ខែទៅ4ខែណាបងណាថែមម៉ាសរាយព្យាបាលជ្រួញជូនបងមួយប្រអប់ណាបងណានេះចាម៉ាសរាយព្យាបាលជ្រួញថែមជូនបងមួយប្រអប់ចាហើយម៉ាសរាយនេះបងប្អូនចាក់បិទឲ្យជាប់ជារៀងរាល់ថ្ងៃបងណាម៉ាសរាយបងបិទឲ្យជាប់ជារៀងរាល់ថ្ងៃបងនឹងទទួលបានស្បែកមុខសបាក់ជ្រួញម៉ាសរាយនេះគឺឯកទេសព្យាបាលជ្រួញបងសម្លាញ់ចិត្តអូនណាបងណាម៉ាសរាយឯកទេសព្យាបាលជ្រួញបងបិទជារៀងរាល់ថ្ងៃឲ្យជាប់ជាប់គ្នាបងនឹងទទួលបានស្បែកមុខសបាក់ជ្រួញបាក់ស្នាមបាក់ខ្មៅរងភ្នែករុនរោមរួមតូចណាបងណារុនរោមគឺបងរួមតូចអុយអីយ៉ូអូយតៃតៃចុះបាយក8កំប៉ុងអូសំណក់ចាក់ឌូមិនតែជន់ចាស់ហ្មងឌូមិនឌូមិនឌូមិនគេថាលក់តែ2ឯងចង់តែ8ឌូមិនតែជន់ចាស់តែជន់ចាស់គឺទិញច្រើនចឹងហ្នឹងហើយតៃអើយទិញ4កំប៉ុងបានសំណក់ចាស់មានស្តុកចែកអ្នកគ្រប់បើតោះអញ្ចឹង2កំប៉ុង76ដុល្លារមកណាតម្លៃ286ពីកំប៉ុង86ចុះ10ដុល្លារសល់76ចា76ថែមម៉ាស់សារាយព្យាបាលជ្រួញជូនមួយប្រអប់ណាបងណា
ម៉ាស់សារាយជាបាជ្រឿនគឺថែមជាបងមួយប្រអប់បងសំឡាញ់ណាចាថែមជូនមួយប្រអប់អញ្ចឹងបងប្អូនរួនរួនតោះមានស្តុកអានេះឥឡូវនេះគឺលេងនិយាយប្រម៉ូសិនហើយរួនតោះមានស្តុកណាបងប្អូនចេះឆ្ងល់ថាខ្ញុំអត់សូវឡាយច្រើនដូចគេទេខ្ញុំកម្រឡាយណាដោយសារតោះមានស្តុកណាអញ្ចឹងពេលដែលមានស្តុកឡាយបងប្អូនទិញទុកទៅពេលមានស្តុកអត់ខ្ញុំឡាយអញ្ចឹងណាអូខេឥឡូវមកមើលឈុតចាក្រមុំម្ដងទៀតណាបងណាបងចង់ក្រមុំម្ដងទៀតបងចារួនស្អែកចាប់ប្រម៉ូសិនណាបងណាចាយេទៀតអង្គុយក្អីចង់ក្រមុំម្ដងទៀតលឿនលឿនមកសំឡាញ់ណាបងណាចង់ក្រមុំម្ដងទៀតចាឈុតចង់ចិត្តប្ដីឈុតឲ្យប្ដីស្រឡាញ់នេះឈុតចង់ចិត្តប្ដីឈុតឲ្យប្ដីស្រឡាញ់គឺរាជនីក្រមុំឃូស៊ីណារីឃូស៊ីណារីឬក៏រាជនីក្រមុំជាផលិតផលដែលស្ត្រីយើងត្រូវការគ្រប់គ្រប់គ្នាណាជាពិសេសអ្នកឆ្លងទន្លេហើយឆ្លងទន្លេធម្មជាតិណាបងណាជាពិសេសអ្នកឆ្លងទន្លេធម្មជាតិហើយពួកគាត់មករៀបផងអ្នកឆ្លងទន្លេធម្មជាតិបងសំឡាញ់តោះឆ្លងទន្លេធម្មជាតិកូន1កូន2កូន3ចាអត់ដូចពីមុននេះណាអត់ដូចពីមុនទេចាកុំអារម្មណ៍កុំភ័យកុំព្រួយរាជនីក្រមុំជួយបងបានបងណារាជនីក្រមុំជួយបងបានបងឈុតក្រមុំម្ដងទៀតឈុតឲ្យប្ដីស្រឡាញ់ឈុតចង់ជាប្ដីបងសំឡាញ់តោះបងហូបហើយបាត់ធ្លាក់សររមាស់ធំខ្លាំងរ៉ាំរ៉ៃទៀតរាជនីក្រមុំគឺចំណេញក្នុងហ្នឹងបងណារាជនីក្រមុំចំណេញក្នុងហ្នឹងបងញ៉ាំហើយបងទទួលបានលទ្ធផលក្រុមម្ដងទៀតណាបងណាបងទទួលបានស្បាយសស្អាតភ្លឺរលោងក្មេងជាងវ័យចាបងទទួលបានលទ្ធផលពិសេសគឺដើមទ្រូងបងតឹងណាស់យាធ្លាក់ដូចពីមុនទេអ្នកបំបើកដោះកូនណាហើយក៏មានអ្នកញ៉ាំទៅឡើងមួយលេខពីរលេខដែរអត់មកទេមកហើយមកនោះហងថាណោះខ្ពស់ឬកប់ពពកបងញ៉ាំហើយចាក៏មានអ្នកញ៉ាំហើយឡើងដើមទ្រូងដែរមួយលេខពីរលេខដែរប៉ុន្តែញោមអត់ធានាណារឿងហ្នឹងណាបងណាចាខ្ញុំអត់ធានាថាបងញ៉ាំទៅដើមទ្រូងបងដឹងតែតឹងណែដឹកចោះហាក់ដឹងតែធំអត់ទេតែបើតឹងណែគឺតឹងណារាជនីក្រមុំញ៉ាំទៅគឺដើមទ្រូងបងតឹងណែជាងមុនប៉ុន្តែបើថារឿងធំឡើងធំអត់ធានាទេមានអ្នកខ្លះឡើងមួយលេខដែរអ្នកខ្លះឡើងពីរលេខតែអត់ឡើងទាំងអស់គ្នាណាបញ្ជាក់ជូនណាបញ្ជាក់ជូនបងប្អូនឲ្យហើយមិនប្រកាសថាញ៉ាំរាជនីក្រមុំហើយដើមទ្រូងបងឡើងមួយលេខពីរលេខគ្រប់គ្នាទេអ្នកខ្លះឡើងអ្នកខ្លះតឹងប៉ុន្តែបើថាលទ្ធផលក្រមុំម្ដងទៀតគឺបានគ្រប់គ្នាព្រោះហ្នឹងគឺផ្ដោតខ្លាំងស្បូនអារឿងស្បូនគឺខ្លាំងហ្មងណាអញ្ចឹងបងចង់ក្រមុំម្ដងទៀតរាជនីក្រមុំជួយបានបញ្ជាក់ជូនបងណាបងចង់ក្រមុំម្ដងទៀតរាជនីក្រមុំជួយបានបងញ៉ាំអស់តែ10កញ្ចប់ឬក៏15កញ្ចប់បងទទួលបានលទ្ធផលក្រមុំម្ដងទៀតហើយឃើញថាស្បូនបងខ្សោយខ្លាំងណាអូខេសបូនបងសើខ្លាំងអូខេអស់មកប្រអប់ហ្នឹងឬក៏ពីរប្រអប់ណាអញ្ចឹងសម្រាប់បងប្អូនខ្ញុំសូមបញ្ជាក់ជូនលទ្ធផលនៃការដែលបងប្អូនញ៉ាំហើយឃើញក្រមុំម្ដងទៀតមួយប្រអប់ឬពីរប្រអប់ណាបងណាបងញ៉ាំអស់មកប្រអប់ឬពីរប្រអប់បងបានក្រមុំម្ដងទៀតទេបងសំឡាញ់ណាបងញ៉ាំអស់មួយប្រអប់ឬពីរប្រអប់បងទទួលបានលទ្ធផលក្រមុំម្ដងទៀតណាបន្តឲ្យតឹងណែនតែម្ដងធ្លាក់សររមាស់ធំខ្លួនណាំរ៉ៃគឺជួយបានរាំងដើបកាយណាបង
រាំងរដូវចុកពោះពេលមករដូវពូកែបងសំឡាញ់ចារាំងរដូវចុកពោះពេលមករដូវពូកែបងសំឡាញ់ចាហើយបើសួរថាគុណភាពពូកែអត់ពូកែបើមិនពូកែអត់លួយបងណាបងណាបើមិនពូកែលួយទេតែគុណភាពហើយខ្ញុំញ៉ាំបងប្អូនមើលគ្រប់ពេលឡាយគ្រប់ពេលដែលខ្ញុំឡាយគឺខ្ញុំតែតែញ៉ាំបងប្អូនមើលឥឡូវញ៉ាំតោះបានព្រោះអត់ទាន់យប់នៅពេលយប់អត់ខ្ញុំញ៉ាំបងប្អូនមើលណាពេលយប់ចាពេលយប់ខ្ញុំនឹងញ៉ាំរាជនីកុំម៉ោង6ម៉ោង6ខ្ញុំនឹងញ៉ាំរាជនីកុំបងប្អូនមើលណាឲ្យបងឲ្យបងប្អូនបានដឹងថាអូអ្នកលក់ញ៉ាំរាជនីកុំដែរអ្នកលក់ក៏ញ៉ាំរាជនីកុំដែរចាអញ្ចឹងបងប្អូនមិនភ័យមិនព្រួយមិនបារម្ភពីគុណភាពថាញ៉ាំទៅមានផលប៉ះពាល់ចំពោះស្បូនចំពោះកលៀនរងនោះមិនភ័យទេបងផលិតផលនេះអាចមានផលប៉ះពាល់ចំពោះសុខភាពបងប្អូននេះខ្ញុំធានាគុណភាពជូនខ្ញុំធានាគុណភាពជូនថាបងញ៉ាំទៅមានតែចំនួនសុខភាពចំនួនស្បែកចំនួនស្បូនចំនួនឆ្អឹងជាពិសេសឆ្អឹងស្ពតឆ្អឹងឈឺឆ្អឹងឈឺឆ្អែងឈឺជង្គង់ឈឺសន្លាក់ចាស់រអស់រដូវហើយខ្ញុំក៏ឲ្យម្ដាយខ្ញុំហូបដែរណាខ្ញុំឲ្យអ្នកម្ដាយខ្ញុំញ៉ាំរាជនីកុំបងប្អូនមើលដូចគ្នាអញ្ចឹងបងប្អូនមិនភ័យមិនព្រួយមិនបារម្ភទេគុណភាពគឺល្អលេខ1អត់មានផលប៉ះពាល់ចំពោះសុខភាពទេមានច្បាប់ពីក្រសួងសុខាភិបាលគ្រប់ផលិតផលសម្រាប់ធម្មជាតិទាំងអស់គឺសុទ្ធតែមានច្បាប់ពីក្រសួងសុខាភិបាលទាំងអស់អញ្ចឹងបងប្អូនអាចប្រើប្រាស់បានដោយទំនុកចិត្តមកស្រឡាញ់មកសប្បាយណាបងណាចាអញ្ចឹងបងចង់កុំម្ដងទៀតថ្ងៃស្អែកចាប់ប្រម៉ូសិននេះបងណាថ្ងៃស្អែកចាប់ប្រម៉ូសិនរាជនីកុំបងណាថ្ងៃស្អែកចាប់ប្រម៉ូសិនរាជនីកុំម៉េច35ដុល្លារបានពីមុខជ្រូកលើកឡើង35ដុល្លារបានពីមុខបងសំណាញ់នេះបងចា35ដុល្លារបានពីមុខ65ដុល្លារបាន4មុខបងសំណាញ់ចា65ដុល្លារបាន4មុខបងណាត65ដុល្លារបាន4មុខ130ដុល្លារបាន8មុខអានេះប្រម៉ូសិនបងណានេះឥឡូវខ្ញុំលើកប្រម៉ូសិនតោះពេលមកពេលអីចានោះតោះឥឡូវខ្ញុំលើកប្រម៉ូសិនឈុតធំបងប្អូនមើលសិននេះរាជនីកំង4ប្រអប់ប្រេងបល័យអប់ស្បែកអស4ដក8មុខ8មុខនេះតម្លៃតែ130បងបងចំណាយ130ដុល្លារបងបាន8មុខណាបងបានឈុតចងចិត្តប្រេះប្រេះស្រឡាញ់ឈុតរាជនីកំមុំឈុតស្បាយសឈុតអប់ស្បាយអសឈុតសមក់ខ្លាញ់ក្បាលពោះណាបងបានប្រផពិសេសទៅប្រើប្រាស់ដល់ទៅ8មុខ8មុខនេះតម្លៃតែ130ដុល្លារបងណា130ដុល្លារបងបាន8មុខចាតែបងគាត់ថាថ្លៃតម្លៃថ្លៃចាតាមពិតតម្លៃអ្នកថ្លៃបងហូបបាន2ទៅ4ខែនៅពេលដែលបងទទួលបានលទ្ធផលកម្មម្ដងទៀតហើយ130នេះបងហូបបាន4ខែអញ្ចឹង4ខែបងចំណាយតែ130ដុល្លារទេអត់ថ្លៃទេបងប៉ុន្តែបងចង់ទិញឈុតកដាលក៏បានដែរបងឈុតកដាល65ឈុតកដាល65ដុល្លារគឺមានរាជនីកម្មពីរប្រអប់ប្រេងបល័យអស់ស្បែកអសសម្បកខ្លាញ់ក្បាលពោះជូនបង2ដកណា4មុខ4មុខនេះតម្លៃ65ដុល្លារបងសំឡាញ់តម្លៃពេញ90ចុះ25សោះ65ថែមប្រេងបល័យ2ដកទៀតអញ្ចឹង4មុខនេះបងណាចា4មុខនេះតម្លៃតែ65ដុល្លារបងណាបងណានេះ65ដុល្លារបងបាន4មុខចាប៉ុន្តែបងចង់បងថាបងចង់ទិញតម្លៃអាធូរថ្លៃជាងនេះមាន35ដុល្លារខ្ញុំឲ្យបង2មុខតោះ35ដុល្លារខ្ញុំឲ្យបង
ីមុខបងសំឡាញ់ចាបងពីមុខឲ្យបងសំឡាញ់ណាបានពីមុខបងនេះ35ដុល្លារមកមកលើកពីមុខឲ្យគាត់ចាតើបង35ដុល្លារបានពីមុខបងសំឡាញ់នេះនេះបងចា35ដុល្លារបងបានពីមុខចាបងបានរាជនីកំមុំ1បងបានប្រេងប្រឡៃអប់ស្បែកអសរ1ណាអញ្ចឹងបងបានឈុតឲ្យញ៉ាំហើយកំមុំម្ដងទៀតបងបានឈុតប្រេងប្រឡៃអប់ស្បែកអសរបងញ៉ាំហើយដល់បងមកទៀងទាត់បងបាត់ចុកពោះពេលមករដូវជាពិសេសធ្នាក់សររមោធំផ្លូវណាំរៃជាពិសេសគឺចောင်းជាប្រៃបានណាជួយឲ្យតឹងណែដូចកំមុំចាចាអញ្ចឹងបងចាយតែ35ដុល្លារហើយបងបានដល់ទៅ2មុខស្អែកចាប់ប្រម៉ូសិននេះបងណាស្អែកចាប់ប្រម៉ូសិននេះបងសំឡាញ់ចាបងបងរួមរាល់ទាំងអស់គ្នាណាបងប្អូនរួមរាល់ទាំងអស់គ្នាស្អែកចាប់ប្រម៉ូសិននេះហ៎បងបាទបងលឿនស្អែកចាប់ប្រម៉ូសិននេះបងសំឡាញ់ណារឿនលឿនទាំងអស់គ្នាចាលឿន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 បងបងចាលឿនលឿនបងបងសំឡាញ់ចិត្តចាស្អែកចាប់ប្រម៉ូសិនឲ្យ35ដុល្លារបានពីមុខបងនេះបង35ដុល្លារបានពីមុខបងសំឡាញ់ចា35ដុល្លារបានពីមុខបងចូលក្នុងប្រអប់សាបងចូលក្នុងប្រអប់សាតំណលេខទូរស័ព្ទបងណាបងចូលក្នុងប្រអប់សាតំណលេខទូរស័ព្ទចាបងកុំតម្លាក់ពេល line នេះបងកុំដាក់ comment ក្នុង comment ណានៅក្នុង comment នេះបងកុំតម្លាក់លេខទូរស័ព្ទអីបងចូលក្នុងប្រអប់សាវិញបងណាបងចូលក្នុងប្រអប់សាតំណលេខទូរស័ព្ទបងចូលក្នុងប្រអប់សាតំណលេខទូរស័ព្ទបងទទួលបានប្រម៉ូសិន35ដុល្លារបានពីមុខណា35ដុល្លារបងបានពីមុខ65ដុល្លារបងបាន4មុខ130ដុល្លារបងបាន8មុខចង់កុំម្ដងទេបងទិញអាហារមកណាស្អែកចាប់ប្រម៉ូសិននេះបងចង់កុំម្ដងទេបងទិញអាហារស្អែកចាប់ប្រម៉ូសិននេះបងលឿនលឿនបងលឿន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 បងសំឡាញ់លឿនលឿនតើតន់ទៅបងណាចាលឿនលឿនបងសំឡាញ់លឿនលឿនណាតម្លៃធូរថ្លៃសមរម្យថ្លៃបងតម្លៃនេះគឺសមរម្យបងប្អូនទទួលយកបានណាតម្លៃនេះសមរម្យបងប្អូនទទួលយកបានតម្លៃនេះមិនថ្លៃទេឈុតដែលគាត់លើកនេះគឺឈុត65 65ដុល្លារបងបានវិជ្ជានីកំម2បងបានប្រេងប្រឡេ2ណាហូបបាន1ខែទៅ2ខែចាហូបបាន1ខែទៅ2ខែណាហូបបាន1ខែទៅ2ខែតម្លៃតែ65ដុល្លារទេចង់កំម្ដងទៀតបងមិនភ័យទេបងយ៉ាជួយបងប្អូនមើលទីងទីងទីងតៃតៃឆាក៏បានដែរបើទីងទីងតាក់ទីងទីងទីងតាក់អឺណាលីដាណាលីដាសម្រាប់ចិត្តតិចគេតាគេតបឆាតអូនណាដោយសារបុគ្គលិកក៏ឆាតច្រើនក៏តតណាលីដាសម្រាប់ចិត្តណាចាតិចគេតបឲ្យបើមានសំតអូសំតបើអភ័យទោសបងប្អូនតបឆាតតន់តោះអូខេរបៀបញ៉ាំរាជនីកំងតោះដូចខ្ញុំនិយាយចឹងបងញ៉ាំតែ10ថ្ងៃបងឃើញផលហើយបងនេះបងញ៉ាំតែ10ថ្ងៃដាក់ប្រចាំបងបានកំងម្ដងទៀតទេបងសំឡាញ់ឥឡូវខ្ញុំរាប់ណានេះខ្ញុំរាប់2 4 6 9នេះ9មិនភ័យបងញ៉ាំអស់តែ10ប្រចាំកំងម្ដងទៀតហើយ9ស្រួលទេអាមួយទៀតមក10នេះគេអស់ហើយឯងតែលួចបោះយើងត្រូវហើយនេះបងញ៉ាំតែ10កញ្ចប់បងបានផលកំមម្ដងទៀតទេបងសម្លាញ់លឿនតន់ចិត្តណាមិនឲ្យបងប្អូនរងចាំយូរទេតន់ចិត្តហ្មងហ្នឹងហ៎នេះ10កញ្ចប់ឈុតកំមម្ដងទៀតអត់ក៏10កញ្ចប់ហ្នឹងកំមបាត់ទៅហើយនេះណាមកណានេះ
បងញ៉ាំអត់ដល់កញ្ចប់ហ្នឹងភេច្រើណាបងណាអាហ្នឹងខ្ញុំនិយាយតាមភៀវខ្ញុំគាត់ប្រាប់ទេភៀវខ្ញុំក៏ប្រាប់មកប៉ុណ្ណឹងចាភេច្រើអត់ដល់កញ្ចប់ដល់កញ្ចប់10ថ្ងៃបងភេច្រើភៀវញ៉ាំអស់ដល់កញ្ចប់10ថ្ងៃតុលាកំពង់ចាមជំរាបសួរអ្នកកំពង់ចាមអូសុខបណ្ណាខ្ញុំអ្នកខាកំពង់ចាមជំរាបសួរអ្នកសុខបណ្ណាខ្ញុំកំពង់ចាមចាសុបបីតបងសុខាក៏នៅកំពង់ចាមដែរខ្ញុំមានមោទនភាពខ្ញុំនៅកំពង់ចាមខ្ញុំអ្នកខែកំពង់ចាមបងខ្ញុំអ្នកខែកំពង់ចាមខ្ញុំមានមោទនភាពណាសុំបីតបងសុខាក៏នៅកំពង់ចាមដែរមែនហើយកំសួរតញ៉ោស្គាល់បងសុខាណាក៏ស្គាល់បងសុខាដែរព្រោះ New Fit សិបងសុខាហ្នឹងហើយខ្ញុំ follow បងសុខាទៀតអត់ TikTok ខ្ញុំក៏ខ្ញុំ follow បងសុខាដែរណែកំជូអ្នកកំពង់ចាមខ្ញុំមានមោទនភាពដល់ខ្ញុំបានខកការនៅខែកំពង់ចាមសំខាន់គឺបងសុខាកើតខែកំពង់ចាមមកខ្ញុំ TikTok ក៏ខ្ញុំ follow បងសុខាដែរហើយគ្រប់ account ខ្ញុំ New Fit គឺបងសុខាទាំងអស់គ្មានអ្នកណាឈ្នះបងសុខាខ្ញុំទេឈ្នះអត់មានសត្រូវបងប្អូនញ៉ាំបាយទៅបងប្អូនញ៉ាំបាយទៅតែខ្ញុំចង់ប្រាប់បងប្អូនថាខ្ញុំញ៉ាំបាយហើយហីកំពង់ចាមកំពង់ចិនអើយញ៉ាំបាយទៅចិត្តហ្មងយើងសួរបងប្អូនហើយខ្ញុំប្រាប់ខាងទៅញ៉ាំបាយហើយហីបងប្អូនញ៉ាំបាយទៅខ្ញុំចង់ប្រាប់បងប្អូនថាញ៉ាំបាយហើយហីតោះហើយអ្នកឃើញទេនិយាយដល់រឿងហ្នឹងនេះអូតុលាកំពង់ចាមខមមិនតាហ្នឹងតើឡាកំពង់ចាមមកឃើញកំពង់ចាមមកឃើញបងសុខាបណ្ដោយតោះញ៉ាំបាយនៅខ្ញុំប្រាប់បងសុខាអា TikTok ខ្ញុំ follow បងឯងហ៎និយាយមែនបងចូលមើល TikTok ខ្ញុំមកឃើញខ្ញុំ follow បងសុខាឯង TikTok ខ្ញុំឈ្មោះអី TikTok ឯង TikTok ឯងឈ្មោះអីឯងអត់ដឹងហ៎ TikTok ខ្ញុំឈ្មោះអីស្រីអូនហ្នឹងឯងស្រីអូន TikTok ខ្ញុំស្រីអូន TikTok ខ្ញុំស្រីអូនតើដល់ឃើញឯងខ្ញុំ follow បងសុខាខ្ញុំ follow តែ101នាក់ឯង101នាក់ក្នុងនោះគឺមានបងសុខាដែរអញ្ជើញចូលមើលទៅខ្ញុំមិនចេះតែនិយាយកុហកបងប្អូនអញ្ចឹងទេតែខ្ញុំញ៉ាំបាយហើយខ្ញុំប្រាប់ថាខ្ញុំញ៉ាំបាយហើយអូខេតោះអរិញចូលជិះមើលគាត់ខ្ញុំនិយាយមែនខ្ញុំមើលគាត់ព្រោះឯងក្លែងគាត់ក្លែងស្ងួតខ្ញុំនិយាយមែនខ្ញុំចូលជិះបងសុខាខ្ញុំអត់ខ្វល់ពីណាមិនពេញជិះបងសុខាសំខាន់ខ្ញុំចូលជិះបងសុខាពេលគាត់ក្លែងស្ងួតហើយគាត់និយាយកំផែងគឺគ្មានសោតបន្តិចទេគឺយើងមើលហើយយើងសោតតែម្នាក់ឯងយើងមើលយើងសោតតែម្នាក់ឯងគាត់មិនសោតតែយើងសោតយើងខ្ញុំចូលចិត្តបងសុខាខ្ញុំញ៉ាំបាយហើយបងប្អូនញ៉ាំបាយនៅតោះអញ្ចឹងរេជនីកំងខ្ញុំបញ្ជាក់ជូនបងហូបតដកកញ្ចប់នេះដកកញ្ចប់នេះបងនឹងទទួលបានលទ្ធផលក្រមុំម្ដងទៀតបើថាសបូនបងខោខាននឹងខ្មូលអូខេបងប្អូន15កញ្ចប់ណាមួយប្រអប់នេះមាន15កញ្ចប់បងសំណាញ់មួយប្រអប់នេះមាន15កញ្ចប់បងប្អូនអាចហូបបានរយៈពេលកន្លះខែទៅមួយខែណាបងណាមួយប្រអប់នេះបងអាចញ៉ាំបានកន្លះខែទៅមួយខែចាតម្លៃតែ45ដុល្លារទេប៉ុន្តែពេលនេះបងណាបញ្ចុះ10ដុល្លារជូនបញ្ចុះ10ដុល្លារជូនឲ្យសល់35សាក់35ថែមប្រេងបល័យអប់ស្បែកឲ្យសល់បញ្ចុះខ្លាញ់ក្បាលពោះជូនមកម្ដងទៀតម្ដងទៀតណាបងណាអីបងប្អូនឲ្យចុច sticker សើចសិតដល់បងប្អូនយល់ពីខ្ញុំហ្នឹងសិតស្រឡាញ់បងសុខាហើយសិតស្រឡាញ់បងសុខាដូចខ្ញុំអញ្ចឹងត្រូវអត់តោះ
អញ្ចឹង35ឡាបងតេញឥឡូវនេះពេលនេះមកនេះគឺបងបានពីមុខបងណាបងតេញឥឡូវនេះពេលនេះមកនេះ35ឡាបងបានដល់តែពីមុខបងសម្លាញ់ណា35ឡាបានពីមុខអត់ថ្លៃបង35ដុល្លារបងបានពីមុខតម្លៃនេះមិនថ្លៃទេបងសម្លាញ់ណា35ឡាបងបានដល់តែពីមុខណាឈុតក្រមុំម្ដងទៀតឈុតចងចិត្តប្ដីឈុតឲ្យប្ដីសម្លាញ់ណាឈុតឲ្យប្ដីសម្លាញ់បងសម្លាញ់ខ្ញុំនិយាយអញ្ចឹងនេះដាក់ប្រអប់អត់ដាក់កញ្ចក់ភេច្រានបងទទួលបានលទ្ធផលក្រមុំម្ដងទៀតក្នុងកញ្ចក់ទី10ចាត្រូវអត់ត្រូវហើយខ្ញុំបញ្ជាក់អញ្ចឹងហ៎ចាសូវេសិនគីឡូវាដូចខ្ញុំចាអាយបងសខាខំមិនអើយហើយអត់មែននេះអ៊ីហើយមកសខាសខាបងបងមកសខាខំមិនមែនបងសភឿនកូនញៀនសួរមកបងសខាខំមិនណែជិះមានសួរមកសខាចាតោះញ៉ឹងញ៉ឹងនិយាយអញ្ចឹងផលិតផលនេះគឺឲ្យបងប្អូនស្ត្រីស្ត្រីដែលឆ្លងទលេហើយកូនមូលកូនពីរកំបីញ៉ាំហើយទទួលបានផលិតផលក្រមុំម្ដងទៀតប៉ុន្តែបញ្ជាក់ណាមិនមែនញ៉ាំមកតែអ្នកមានប្តីណាសម្រាប់ចាស់ចាស់ដែលអស់រដូវហើយការពីស្ពតឆ្អឹងឬក៏បំបត្តិបញ្ហាស្ពតឆ្អឹងឈឺឆ្អឹងឈឺឆ្អែឈឺសន្លាក់ឈឺចង្កងឈឺចង្កេះឈឺតាមពោះឆ្អឹងរាជនីក្រមុំក៏ជួយបានដែរបងណារាជនីក្រមុំក៏ជួយបានដែរចុះសម្រាប់អ្នកនៅលីវសម្រាប់អ្នកនៅលីវចាសម្រាប់អ្នកនៅលីវញ៉ាំតែដើម្បីអីញ៉ាំតែដើម្បីការពារមហារីកមកស្បូនញ៉ាំតែស្បែកស្អាតភ្លឺមកពីខាងក្នុងភ្លឺលោងណាញ៉ាំតែក្មេងជាងវ័យញ៉ាំតែកាត់បន្ថយជួមឈាមញ៉ាំតែរដូវមកទៀងទាត់បាត់ចុកពោះពេលមករដូវញ៉ាំតែបាត់ធ្លាក់សរមាស់ធំខ្លួនរំរាយញ៉ាំតែដើមទ្រូងតឹងណែនតែមានអ្នកញ៉ាំតែឡើងដើមទ្រូងណាមានណាមានអ្នកញ៉ាំតែឡើងដើមទ្រូងចាប៉ុន្តែអត់ទាំងអស់គ្នាទេបញ្ជាក់ជូនបងប្អូនណាមិនទាំងអស់គ្នាញ៉ាំតែឡើងដើមទ្រូងទាំងអស់គ្នាអត់ទេណាចាមិនទាំងអស់គ្នាទេចាតោះអូខេអញ្ចឹងលទ្ធផលនៃភាគក្រមុំម្ដងទៀតដែលបងប្អូនទទួលបានពីរាជនីក្រមុំគឺភាគច្រើន10កញ្ចប់ណាអញ្ចឹងបងញ៉ាំ10កញ្ចប់ហ្នឹងភាគច្រើនឃើញក្រមុំម្ដងទៀតបងសំឡាញ់ណាចាយ៉ាងច្រើនមួយប្រអប់មួយប្រអប់នេះគឺមាន15កញ្ចប់អញ្ចឹងបងអាចញ៉ាំ10ទៅ15កញ្ចប់បងទទួលបានលទ្ធផលក្រមុំម្ដងទៀតណាបងញ៉ាំអស់10ទៅ15កញ្ចប់បងនឹងទទួលបានលទ្ធផលក្រមុំម្ដងទៀតចាសូមនិយាយពីរបៀបញ៉ាំអូខេបងប្អូនសួរថាញ៉ាំមិនខ្មិចអូនមានតងោលនេះមិនហាញតងោលអញ្ចឹងខ្ញុំប្រាប់បងសុខាណាយកបងសុខាបាញ់ញ៉ាំសួរស្អីអូនកុំហាញខ្ញុំមានតងោលអញ្ចឹងហេតោះខ្ញុំនឹងបញ្ជាក់ពីរបៀបញ៉ាំរាជនីក្រមុំដើម្បីឲ្យឃើញប្រសិទ្ធភាពលឿនមួយកញ្ចប់នេះបងប្អូនញ៉ាំជារៀងរាល់យប់បងប្អូនញ៉ាំជារៀងរាល់យប់មុនពេលចូលគេងមួយកញ្ចប់ណាមួយកញ្ចប់សម្រាប់អ្នកដែលញ៉ាំមួយកញ្ចប់គឺសិតតែចង់ឃើញផលលឿនហើយអីកុំដូចខ្ញុំម្លេះអីក៏ដូចខ្ញុំម្លេះខ្ញុំក៏ញ៉ាំមួយកញ្ចប់ដែរណាប៉ុន្តែបងញ៉ាំទៅធ្វើទុកបន្ថយកញ្ចប់វិញណាបន្ថយវិញសុភ័ក្រតូឡាសំអាងការជំរាបសួរបងចាជំរាបសួរបងសុភ័ក្រតូឡាសំអាងការចាអញ្ចឹងនៅពេលដែលបងប្អូនញ៉ាំមួយកញ្ចប់ធ្វើទុកអូខេបងបន្ថយកន្លះកញ្ចប់វិញបងណាបងបន្ថយដាក់កន្លះកញ្ចប់វិញចាបន្ថយកន្លះកញ្ចប់វិញបងសម្លាញ់ណាចាអញ្ចឹងនៅពេលដែលបងញ៉ាំហើយបងទទួលបានលទ្ធផលក្រមុំម្ដងទៀតហើយណាបងញ៉ាំហើយបងទទួលបានលទ្ធផលក្រមុំម្ដងទៀតហើយអូខេអញ្ចឹងបងបន្ថយញ៉ាំកន្លះកញ្ចប់បានហើយហេតុអ្វីបានត្រូវញ៉ាំកន្លះកញ្ចប់អត់មានហេតុអីបងអត់មានប្រវត្តិទេគឺដើម្បីសន្សំចៃអញ្ចឹងបងញ៉ាំកន្លះកញ្ចប់ចា៎គ
ហ្នឹងបងអាចញ៉ាំបានមួយខែបងញ៉ាំបានមួយខែចំណេញលុយតែបងញ៉ាំមួយកញ្ចប់បងញ៉ាំបានតែកន្លះខែឯងណាជារៀងនិយាយចឹងនៅពេលដែលបងញ៉ាំមួយកញ្ចប់មកទទួលបានផលកំងម្ដងទៀតហើយបងបន្ថយបងបន្ថយវិញណាបន្ថយកន្លះកញ្ចប់បានហើយអញ្ចឹងមកប្រអប់35នេះគឺបងញ៉ាំបានដល់ទៅមួយខែចំណេញលុយបងប្អូននេះចាចំណេញលុយបងប្អូនណាចាចំណេញបងប្អូននេះចោខ្ញុំសាក់បោកទ្វារតិចមើលវាឡើង slow ហ្មង slow មើលឃើញហ៎ slow តោះ slow ខ្លាំងអូខេអញ្ចឹងបងសំឡាញ់មួយថ្ងៃមើលកញ្ចក់ចាមុនពេលចូលគេងមួយថ្ងៃកន្លះកញ្ចក់មុនពេលចូលគេងស្រេចតែបងប្អូនញ៉ាំសម្រាប់អ្នកឃើញផលហើយឬក៏អត់ទាន់ឃើញផលណាបងឃើញផលហើយបងកន្លះកញ្ចក់បានហើយបើមិនទាន់ឃើញផលមកកញ្ចក់នឹងទៅចង់លឿនណាវីឯកចង់លឿនដូចខ្ញុំម្លេះឯកចង់លឿនដូចខ្ញុំម្លេះ35ឡាបាន2មុខបងស្អែកចាប់ប្រម៉ូសិនមកណាស្អែកចាប់ប្រម៉ូសិនហើយបងសំឡាញ់ចិត្តអូនតោះស្អែកចាប់ប្រម៉ូសិនលឿនលឿនលឿនមកណាឈុតកំងម្ដងទៀតស្អែកចាប់ប្រម៉ូសិនហើយតោះជ្រូកអាជ្រូកមកណាជ្រូកអើយជ្រូកមកចាមកវិញហើយចាអឺមិនឃើញវិញណាឃើញវិញហើយតោះលើកប្រម៉ូសិនស្អែកចាប់ប្រម៉ូសិនមកណាតោះខ្ញុំសូមលើកប្រម៉ូសិនជូនបងប្អូនចាបងតោះលើកជំនីកំមគូស៊ីនារីបងណា145បងទិញឥឡូវចុះបង10ដុល្លារសល់35 35ដុល្លារបងបាន2មុខ35ដុល្លារបាន2មុខបងណាបានរីជំនីកំមមកប្រអប់បងណាគូស៊ីរីមកប្រអប់នឹងប្រៃបន្លែអប់ស្បែកស130បង1នេះឈុត35 35ឡានបងបាន2មុខបងណាបើបងយក2ប្រអប់វិញប្រម៉ូសិនឈុតកណ្ដាលបង2ប្រអប់បងសុភ័ក្រតុលាសំអាងការខ្ញុំមានបញ្ហាធ្លាក់សររឹតដងមកកាពះវៀនបកាយបងសរាយសមុទ្រគូស៊ីបានបងចាប្រធាក់សររឹតត្រីគូស៊ីនារីរឹតតែបកាយបងអាចហូបសរាយសមុទ្រគូស៊ីជាមួយគូស៊ីនារីនេះជានីកំមបានបងសំឡាញ់ណាចាបកាយបងសំឡាញ់តោះអូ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 65ណាថែពេលបែរបង2ដល់2ដល់30ហ្នឹង60ហ្នឹងជំរាបសួរបងសុននេះស្ដីបងសុននេះ65បាន4មុខបងសំឡាញ់ណា65បាន4មុខបងចង់ចង់ចេញម៉ៃទិញ8ទិញឈុត130បងត្រាពេញ180តម្លៃពេញ180បងសំឡាញ់តម្លៃពេញ180បង180ចុះបង50ដុល្លារសំ130 130ដុល្លារលេខ1លេខ2ខ្ញុំភ្លេចបានលេខ3លេខ1 130បងបានគឺជិះកម្ពស់4ប្រអប់បងបានពេលអប់ស្បែកស4ដបបងណាអញ្ចឹង130ឡាវមកបាន8មុខ130មកបាន8មុខបងណាចុះមកឃើញទៅវាកាស្លូកាអញ្ចឹង130ឡាវមកបងបាន8មុខណាបងណាភ្លើងអត់ភ្លើងចាចាណាទៅវាអត់វាអត់ចាក់កង់ព្រលើយញ៉េញ៉េទៅញ៉េស្រួលវិញញ៉េណែបងអញ្ចឹង130ជម្រាបចាំមកណា35បាន2មុខ35ឡាវបងបាន2មុខបងណា35បាន2មុខ65បាន4មុខ130បាន8មុខបងយកឈុតមួយណាក៏បានដែរបងសំឡាញ់ណាបងយកឈុតមួយណាក៏បានដែរបងសំឡាញ់ឆ្លាញ់ឈុតណាឈុតមួយណាបង
តែយ៉ាងហើយបងសំឡាញ់ណាតើតើមានស្តុកបងងាយតើមានប្រម៉ូសិនស្អាតចាប់ប្រម៉ូសិនឲ្យបងសំឡាញ់ស្អាតចាប់ប្រម៉ូសិនរាជនីកម្មុំបងណាចាឈុតកម្មុំម្ដងទៀតស្អាតចាប់ប្រម៉ូសិនឲ្យបងតែខ្ញុំបញ្ជាក់ជូនបងប្អូនអញ្ចឹងបងឆ្លងតលេហើយចាកូន1កូន2កូន3វាដូចកម្មុំទេបើមិនជឿសួរសីមូទៅបងជឿសួរសីមូទៅត្រូវអឺខ្ញុំរុំកូនខ្ញុំក្រោយនេះមកខ្ញុំអត់ដូចកម្មុំទេកូនខ្ញុំមុនរៀននៅគាត់ដែរទីអញ្ចឹងណាតាំងពីបានកូន1កូន2មកគាត់លក្ខណៈដូចប្រុសអញ្ចឹងមានកលងមីមានអីចឹងអស់ខ្ញុំទៅបងប្អូនការកូនខ្ញុំទៅប្រងមិនសូវហ្មងទេដល់ពេលខ្ញុំកូន2ក្រោយទៀតហើយមានកូនហ្មងហើយកូន3ហើយកូន3អ្ហាយ៉ាមែនកូន3ហើយស្មោះនឹងផ្ទះបាញ់បីក្បាលហើយអត់មានទេអរិមងជាការបិទស្រីស្រីគ្នាយើងចាស្រីស្រីគ្នាយើងឆ្លងតលេហើយកូនមួយកូន2កូន3ចាអញ្ចឹងបងដឹងហើយថាវាដូចកំមុំម្ដងទៀតហេតុទេណាចាវាមិនដូចពីមុនទេគឺវាផ្លាស់ប្ដូរហើយចាអញ្ចឹងបងបងប្អូនចង់ឲ្យតឹងណែនចាចង់ឲ្យដូចកំមុំម្ដងទៀតចារាជនីកំមុំជួយបានបងណាចាចង់ឲ្យតឹងណែនចង់ឲ្យដូចកំមុំម្ដងទៀតរាជនីកំមុំជួយបានខ្សែចាប់ប្រម៉ូសិនឲ្យបងសម្លាញ់ណាបងណាខ្សែចាប់ប្រម៉ូសិនរាជនីកំមុំឲ្យ35ដុល្លារបាន2មុខ65ដុល្លារបាន4មុខ130ដុល្លារបាន8មុខណាបងតេញប្រម៉ូសិនណាក៏ចំណេញដែរបងតេញប្រម៉ូសិនណាក៏ចំណេញដែរញ៉ា130មានខ្លះបងចាំតិចញ៉ាសំណត់ចិត្តលើកឈុត130មកញ៉ាមើលចា130នេះបងបង130គឺចំណេញខ្លាំងជាងគេព្រោះឯងវាចោះតម្លៃច្រើនជាងគេចាបង130បានរាជនីក្រមុំ4ប្រអប់បានប្រេងប្រឡៃអស់ស្បែកអស4ដបហើយបញ្ជាក់ជូនមកណាប្រេងប្រឡៃនេះបងអប់ជារៀងរាល់យប់បញ្ជាក់ជូនណាញ៉ាចាំតិចណាញ៉ា130ឡាគឺបានរាជនីក្រមុំ4ប្រអប់ណារាជនីកម្មុំគឺបាន4ប្រអប់ហូបបាន2ទៅ4ខែហូបបាន2ទៅ4ខែណា4ប្រអប់ហើយប្រេងបល័យនេះអប់ស្បែកអេសគឺថែមជូនបង4ដកចាចាំតិចខ្ញុំអប់ប្រេងបល័យសិនប្រេងបល័យអប់ស្បែកអេសនោះគឺបាន4ដកសំណប់ចិត្តណាចាចាំតិចខ្ញុំអប់ស្បែកបងប្អូនមើលសិនចាបាន4ដកបងណាបាន4ដកបងសម្លាញ់នេះតម្លៃពេញ180បង180ចុះបង50ដុល្លារសម130ឯង130បងបានពេញបល័យ14ដបទៀតសរុបទៅគឺ8មុខបងណាហើយបងញ៉ាំបានពីបាន2ខែទៅ4ខែបងសម្លាញ់ហូបបានជូរខ្លាំងណាបងទីខ្លែសក់អត់ចងសក់សិនខ្ញុំចងសក់ហើយខ្ញុំអស់សប្បាយបងប្អូនមើលណាហ្នឹងអាពេញបល័យចាស់ណាញ៉ាចាស់ណែបងប្រេងបល័យនេះខ្ញុំបញ្ជាក់ជូនបងប្អូនអប់ជារៀងដល់យប់ណាអប់ជារៀងដល់យប់ដើម្បីសប្បាយបងប្អូនសភ្លឺចែងចាំងភ្លឺលោកសំខាន់គឺបង្កើតខូឡាជែនលើស្បែកបងប្អូនបានណាបង្កើតខូឡាជែនលើស្បែកបងប្អូនបានបងអប់នោះបងណាចាមួយទឹកហាងឲ្យបងរិចលើករិចនេះស្បែកសយ៉ាសម្រាប់បងប្អូនដែលចង់សហ្មងណាបងប្អូនប្រើងាយសណាសម្រាប់បងប្អូនដែលគាត់ថាស្បែកគាត់ប្រើងាយសឲ្យត្រូវធ្វើម៉េចបងខាត់រិចនេះស្បែកសណារិចនេះនេះរិចនេះស្បែកសមកឈុត25 3ឈុត50តម្លៃក៏ធូរថ្លៃដែរមកឈុតអប់បាន3ទៅ6ដងណាមកឈុតនេះអប់បាន3ទៅ6ដងរាជនីស្បែកសអប់ស្បែកអសណាមកឈុតអប់បាន3ទៅ6ដង25ដុល្លារឥឡូវនេះពេលនេះមកនេះបងទិញ3ឈុតតែ50ទេ3ឈុត50ដុល្លារបងណាបងអប់រាជនីស្បែកសហើយបងជួយខ្លួនស្ងួតជួយខ្លួនស្ងួតបងចាក់ប្រេងប្លៃលើស្បែកបងចាក់បងរឹតណាបងចាក់ប្រេងប្លៃបងរឹតបងណាបងចាក់ប្រេងប្លៃបងរឹតបងរឹតប្រេងប្លៃបងអប់ប្រេងប្លៃបងរឹតប្រេងប្លៃបងអប់ប្រេងប្លៃដើម្បីស្បាក់ធ្វើម៉េចណាដើម្បីអីបងរត់អញ្ចឹងមកណាបញ្ជាក់ជូនណាបងធ្វើតាមខ្ញុំប្រាប់សិនបងមើលសិនបងណានេះ
ៀបលិចលៀបរត់បងរត់រត់បងរត់រត់ទៅបងរត់ទៅបងលៀបគាត់រត់អញ្ចឹងដើម្បីសាងខលចែលើស្បែកបងប្អូនណារត់អញ្ចឹងដើម្បីសាងខលចែលើស្បែកបងប្អូនឲ្យស្បែកបងសណាអើសៃលិនសៃលិនមានតាសំណប់ចាសៃលិនមានអូនសៃលិនឡឡសៃលិនសំណប់ចិត្តមានប៉មីនេះអញ្ចឹងបងរត់អញ្ចឹងមករត់អញ្ចឹងដើម្បីសាងខលចែលើស្បែកបងប្អូនឲ្យស្បែកបងប្អូនភ្លឺបាក់ជ្រួញហើយសអានេះខ្ញុំប្រាប់ពីរបៀបឲ្យសហ្មងបងណាផលិតផលដែលប្រើឲ្យសចាផលិតផលដែលប្រើឲ្យសជួយបងប្អូនបងរត់ញឹមស្បែកបងអលងណាស្បែកបងអលងភ្លឺម៉ត់សតែម្ដងណាអូខេរត់មកខាងទៀតប្រេងបល័យបងណាប្រេងបល័យចាំមកញឹមបច្ចាក់ជូនបងតេងឥឡូវនេះគឺបងចំណៃនឹងបានប្រេងបល័យច្រើនប្រេងបល័យម្ដង30ថ្លៃបងណាប្រេងបល័យនឹងម្ដង30បងថ្លៃណាតែបងតេងរាជនីកមុំឥឡូវនេះគឺបងបានប្រម៉ូសិនថែមប្រេងបល័យបងសំណាញ់បងតេញរាជនីកមុំនេះបងបានប្រម៉ូសិនថែមប្រេងបល័យគឺបងចំណេញបងសំឡាញ់រត់អញ្ចឹងមកណារត់បន្តិចត្រូវតែរត់មែនយកទៅលៀបផាច់លៀបយ៉ាងឯអត់ទេគឺលៀបផាច់រត់អញ្ចឹងមកណាលៀបរត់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 អញ្ចឹងប្រេងបល័យគឺមានឯកទេសឲ្យស្បែកបងសចែងចាំងមករលោងភ្លឺបង្កើតខលចែលើស្បែកបងប្អូនឲ្យសាច់ចាំចាមិនមែនប្រេងបល័យធម្មតាគ្រាន់ប្រេងបល័យធម្មតាទេមែនទេប្រេងបល័យគឺមានឯកទេសពិសេសជួយស្បែកបងសភ្លឺម៉ត់អលងចែងចាំងខ្វែងជាងវៃបង្កើតខលចែចាណាសភ្លឺអលងតែម្ដងចាណែណៃអញ្ចឹងមិនមែនខ្ញុំបញ្ជាក់ជូនដំណាក់កាលទី1គឺអបស្បែកដែលរាជនីស្បែកសលើកចាអាហ្នឹងគឺវិធីសាស្ត្រធ្វើឲ្យសផលិតផលឲ្យធ្វើឲ្យសទី1គឺបងអបរាជនីស្បែកសណាមួយទឹកពីរដងមួយទឹកពីរដងស្បែកបងសអាមកឈុត25 3ឈុត50មកឈុត25 3ឈុត50បងណាមកឈុត25 3ឈុត50បងអបរាជនីស្បែកសហើយបងរត់ប្រេងបល័យណាបងអបប្រេងបល័យបន្ថែមទៀតប្រេងបល័យនេះបងអបមួយយប់តោភ្លឺបញ្ជាក់ជូនមកណាប្រេងបល័យបងអបមួយយប់តោភ្លឺស្អែកឡើងចំលៀងទឹកចេញបញ្ជាក់ជូនមិនមែនអបប៉ុណ្ណាឲ្យលៀងទឹកចេញ no អត់បានទេបងអបដូចខ្ញុំហើយណាហេនេះបងរត់ដូចខ្ញុំហើយបងរត់ដូចខ្ញុំហើយបងកេងទៅហាមលៀងទឹកចាញ់អត់ទុកមួយយប់តោភ្លឺបងប្អូនអាសាទៅស្ទីមសូណាបងយកប្រេងប្លេតាមផងមកណាបងលៀបរត់ហើយបងចូលស្ទីមណាបងលៀបរត់ហើយបងចូលស្ទីមស្បែកបងស្អាតណាស់បងសម្រាប់ខ្ញុំតនីជូនខ្ញុំតនីជូនស្បែកបងស្អាតណាស់ណាអូខេបងរត់យ៉ាងហើយធ្វើមកទៀតអូខេស្អែកឡើងមកណាស្អែកឡើងលៀងទឹកចាញ់ស្អែកឡើងលៀងទឹកចាញ់បងសម្លាញ់ស្អែកឡើងលៀងទឹកចេញមកសម្លាញ់ណាស្អែកឡើងលៀងទឹកចេញបងលៀបប្រេងបងលៀបឡេទឹកអស់ស្អែកឡើងលៀងទឹកចេញមកសម្លាញ់ណាស្អែកឡើងលៀងទឹកចេញបងលៀបឡេទឹកអស់មកសម្លាញ់ស្អែកឡើងលៀងទឹកចេញបងលៀបឡេទឹកអស់បងសម្លាញ់ស្អែកឡើងលៀងទឹកចេញបងលៀបឡេទឹកអស់បងសម្លាញ់ណាលែទាំងអស់បងលៀបបងមកដល់2ដបសមកសម្លាញ់ណាបងណាលែទាំងអស់បងលៀបបងមកដល់2ដបសហើយវាអសលឿនទេបងណាលែទាំងអស់ខ្ញុំវាអសលឿនប៉ុន្តែអស់មកដល់2ដបសហើយវាមានជាតិកាត់មកសម្លាញ់ណាតែខ្ញុំ
ងសអាយុឆាប់កូនអសឲ្យមកដល់2ដងសបងសម្លាញ់មកដល់30បងសម្លាញ់ណាកន្លះគីឡូពេញមកដល់ក៏30ឯងបងកន្លះគីឡូ30បងណាលេទឹកអស់កន្លះគីឡូ30បងសម្លាញ់លេទឹកអស់កន្លះគីឡូ30បងសម្លាញ់ចិត្តហាតូចម៉េចងួហាប់អំបើទេកលេកប្លេតណាអនឹងគេហូមហាមម៉ាក់ណាមងលំងលំហូបទឹកងាប់ហើយហើយវាធ្លាក់ទៅមិនទៅធ្លាក់នេះបើតម្លាលំគេស្រីវាឡើងណាចុងទី3កំទី3អាកំទី3ទៅធ្លាក់ក៏វាទៅណាកំពុងកូនចាគិតមើលឡើងទៅបងនេះបងណាឡែទឹកអត់ទីទៅតែឡើងមកជួបចាឯងបើសិនវាឡើងមកដល់ជួបអញឈួរហ្មងអញស្រីពេញហ្នឹងហ្មងបងណានេះលែទឹកអប់លាស្បាយសណាអស់មកដល់2ដងសបងសម្លាញ់ក៏អោបដោយទឹកអប់ញឹមធានាគុណភាពជូនណាលែទឹកអប់ក៏អោបដោយទឹកអប់ញឹមបងសម្លាញ់បងលាបងណាមកដល់2ដងសបងសម្លាញ់មកដល់30កន្លះគីឡូពេញមកណាកន្លះគីឡូកន្លះគីឡូ30កន្លះគីឡូ30កន្លះគីឡូ50ចុះសល់30បងណាកន្លះគីឡូ50ចុះសល់30បងសម្លាញ់ចាកន្លះគីឡូ50ចុះសល់30ប្រមូលសិនបងសម្លាញ់ណាលែទឹកអប់បងប្អូនណាលាបមកដល់2ដបគឺបងប្អូននឹងឃើញសភ្លឺរលោងតែម្ដងភីចាគឺសខៀវតើអត់ទេណាហ្នឹងហើយភីចាគឺបងប្អូនទទួលបានស្បាយសខៀវលែទឹកអប់សខៀវបងសម្លាញ់ណាកន្លះគីឡូពេញហ្នឹងបងណាមកគីឡូ50ចុះ20ដុល្លារជួយសល់30អាកន្លះគីឡូ50ចុះ20ដុល្លារសល់30អញ្ចឹងមកដបនេះទៀតតែអើយនៅបងណានេះលៀបតើគឺស្បែកបងសភ្លឺមករលងសខៀវសភ្លឺមករលងសខៀវបំបត្តិស្នាមបាត់សង្វាអឺមួយនេះខ្មៅកប់ហ្នឹងមែនតើហ្នឹងមែនតើសភ្លឺមករលងសខៀវចាបាត់ស្នាមបាត់សង្វាកន្លះគីឡូ50ចុះសល់30ឯងបងកន្លះគីឡូ50ចុះសល់30ណាឥឡូវបងយកឈប់សង្វាឥឡូវបងចង់បានឈប់សង្វាឈប់សម្រក់ខ្លាញ់ក្បាលពោះ65លើកឲ្យគាត់មើលណាឥឡូវនេះខ្ញុំលើកឈប់សង្វាឈប់សម្រក់ខ្លាញ់ក្បាលពោះជូនបងប្អូនមើល65ដុល្លារបាន4មុខណាឥឡូវបងចង់ចំណេញបងយកឈុត65បងបានឈុតស្បៃសមាត់សង្វាមាត់ស្នាមណាឈុតហ្នឹងគឺឈុតសង្វាលេទឹកអប់1រាជនីស្បៃស1ហ្វូមកាកឡាប1ប្រេងប្រឡេម្ដងតម្លៃតែ65ទេបងណា4មុខនេះតម្លៃ65ដុល្លារបងសំណាញ់4មុខនេះតម្លៃ65ដុល្លារចា4មុខ65ចាបើផោសម្រាប់ធម្មជាតិគឺខ្ញុំនិយាយត្រង់វាជាការប៉ັດសម្រាប់ធម្មជាតិបើផោរៀងថ្លៃយីគេថ្លៃប៉ុន្តែប្រផោមានច្បាប់ពីក្រសួងមកណាមានច្បាប់ពីក្រសួងសុខាភិបាលបញ្ជាក់ជូនហើយលែងមកកាត់ទេជាបញ្ជាក់ជូនណាហើយខ្ញុំអត់អាចលើកថោកទៅនឹងបងទៅលេងមុខហើយវាអស់ថោកប៉ុណ្្នឹងបងសំឡាញ់ណាបើខ្ញុំលក់ថោកបានលួបងតែលក់អត់ទៅរួចថ្លៃដើមយកមកក៏វាថ្លៃដែរបញ្ជាក់ជូនបងប្អូនប៉ុណ្្នឹងណាអញ្ចឹងលែទឹកអស់ក៏អញ្ចឹងដែរមិន3ថ្ងៃសមកណាលែទឹកអស់របស់ខ្ញុំលែលិស្បាយអសរបស់ខ្ញុំលែលិស្បាយអសរមិនមែន3ថ្ងៃមកទឹកសមកណា
ដបឬ2ដបអសណាបងលៀបអស់មួយដប2ដបសបងសម្លាញ់ណាបងលៀបអស់មួយដបទៅ2ដបគឺបងសប៉ុន្តែមិនមែន3ថ្ងៃសទេបងសម្លាញ់ក៏មិនមែនមួយអាទិត្យសដែរណាលេស្បាយសរបស់សម្ដៅធម្មជាតិគឺបងលៀបអស់មួយដប2ដបអសណាបងលៀបអស់មួយដប2ដបសសដល់សុខភាពសដល់ទំនុកចិត្តមានផលប៉ះពាល់ដល់សុខភាពអាការៈស្បែកទេបងអត់ខកកៅអត់ខកកៅសកាស្បែកបងទេខ្ញុំមានធានាជូនណាវាមានជាតិកាត់ទេបងសម្លាញ់អញ្ចឹងហើយបានវាមិនមែន3ថ្ងៃសបងលៀបអស់មួយដបទៅ2ដបទៅបងឃើញសបងណាបងលៀបអស់មួយដប2ដបបងក៏ទទួលបានស្បែកសហើយចាប៉ុន្តែបើសិនជាបងប្អូនចង់បានលេសលឿនខ្ញុំមានលក់ទេបងសម្លាញ់ណាប៉ុន្តែបើបងចង់បានដូចខ្ញុំមួយដប2ដបមិនសចាអត់មានជាតិកាត់អូខេបងអាចទិញលេរបស់ខ្ញុំបានមួយដបកន្លះគីឡូ50ចុះ20ដុល្លារស30ណាអញ្ចឹងមួយដបនេះតែ30ដុល្លារបងសម្លាញ់មួយដបនេះតែ30ដុល្លារទេបងសម្លាញ់ចិត្តណាបងណាចាអញ្ចឹងមកអាចទិញយកប្រើប្រាស់បានឈុត65គឺឈុតសង្វាចាឈុតសង្វាឈុតសមក់ខ្លាញ់ក្បាលពោះឈុតសង្វាឈុតសមក់ខ្លាញ់ក្បាលពោះចា65ដុល្លារបាន4មុខណាបងណាចា65ដុល្លារបាន4មុខចាអានេះគឺឈុតស្បាយសឈុតឈុតបំបត្តិសង្វានិងឈុតសមក់ខ្លាញ់ក្បាលពោះ4មុខនេះ65ដុល្លារណា4មុខនេះ65ដុល្លារបងសម្លាញ់អូខេតោះឥឡូវបងមកមើលប្រម៉ូសិនរាជនីកំងម្ដងចាតោះផឹករាជនីកំងចាតោះអូខេដល់មកញ៉ាំរាជនីកំងអូនដាក់ទឹកក្តៅចាដាក់ទឹកអូនអូនណាហាមឆុងជាមួយទឹកក្តៅខ្លាំងឆុងជាមួយទឹកអូនអូនតិចតិចដាក់ទឹកអូនអូននេះចានេះកែមកចាញោមញ៉ាំរាជនីកំងបងអូនមើលណាបងណាគាត់គាត់តែលេទឹកដល់អូនមិនថាវាចាលេជុកលឿនបាច់ចាញោមញ៉ាំរាជនីកំងបងអូនមើលណាបងណាតែសោតអមកែអត់សូវទេបងប្អូនហើយទូសាក់មេតាវាជាប់ផ្លាតគឺផ្លាតរហូតអូខេបងប្អូនម៉ោង6ម៉ោង6ខ្ញុំដល់ម៉ោងញ៉ាំរាជនីកម្មុំហើយតែតាមពិតមិនមែនញ៉ាំម៉ោង6ត្រូវញ៉ាំម៉ោង8ម៉ោង7ម៉ោង8ណាម៉ោង7ឬម៉ោង8យកបានជាម៉ោងបងប្អូនញ៉ាំរាជនីកម្មុំតែដោយសារតែខ្ញុំឡាយបងណាម៉ោងនេះម៉ោងខ្ញុំឡាយអូខេខ្ញុំត្រូវញ៉ាំរាជនីកម្មុំបងប្អូនមើលតោះអូខេចង់កម្មុំម្ដងទៀតចាចង់កម្មុំម្ដងទៀតចារាជនីកំងជួយបានតោះចូលបងសម្លាញ់ស្អែកចាប់ប្រម៉ូសិនបងណាស្អែកចាប់ប្រម៉ូសិនរាជនីកំងហីស្អែកចាប់ប្រម៉ូសិនរាជនីកំងស្អែកចាប់ប្រម៉ូសិនរាជនីកំងតោះអូខេតោះតោះលឿនចង់កំងម្ដងទៀត35ដុល្លារបាន2មុខបងណានេះលើកជួយបងប្អូនមើលសិន35ដុល្លារបាន2មុខនេះបងសម្លាញ់នេះ35ដុល្លារខ្មៅបង2មុខ35ដុល្លារខ្មៅបង2មុខបងចំណេញបងណា35ដុល្លារខ្មៅបង2មុខនេះរាជនីកំងមកប្រអប់ប្រេងបល័យមកដកអូយផ្លាតតោះ35ដុល្លារខ្មៅបង2មុខបងសំឡាញ់រាជនីកំង1ប្រេងបល័យ1ប្រេងប្រឡៃអបស្បាអស1រាជនីកម្មុំ1តម្លៃតែ35ដុល្លារបងសម្លាញ់ណាចាំតិចបងខ្ញុំឲ្យគេឆុងយកទឹកអូនមកឆុងរាជនីកម្មុំបងប្អូន
មើញុំញ៉ាំមែនចូលបងប្អូនញ៉ាំទេញុំញ៉ាំរេជនីកុំបងប្អូនមើញុំញ៉ាំរេជនីកុំបងប្អូនមើណាដើម្បីឲ្យបងប្អូនទុកចិត្តអូអ្នកលក់ញ៉ាំរេជនីកុំដែរអ្នកលក់ក៏ញ៉ាំរេជនីកុំដែរបងប្អូនមិនភ័យមិនព្រួយមិនបារម្ភពីគុណភាពទេណាបងណាឈីមស៊ីណិតសំណប់ចិត្តស្អាយគេតាក់តងទៅសំណប់ចិត្តស្អាយមិនដឹងតិចទៀតហ្នឹងគេតាក់តងទៅមិនដឹងទេស៊ីណិតស្អាយចាប់ប្រម៉ូសិន65ដុល្លារបាន4មុខបងណា130ដុល្លារបាន8មុខ35ដុល្លារបងបាន2មុខបងសំណាញ់35ដុល្លារបងបាន2មុខបងសំណាញ់ចិត្ត35ដុល្លារបងបាន2មុខបងសំឡាញ់ណាបងណាបងរួនរាន់ទាំងអស់គ្នាស្អាយចាប់ប្រម៉ូសិនឯងបងជ្រូកអើយជ្រូកលឿនមកជ្រូកហើយតែយឺតយូរខ្ញុំប្រាប់បងសខាឥឡូវហើយខ្ញុំបាញ់ទៅបាខ្ញុំបាញ់ទៅខ្ញុំបាញ់ទៅប៉ះពោះអាយដលយើងយឺតយូរចូលជិតបងសខាខ្ញុំបាញ់ទៅខ្ញុំបាញ់ទៅទឹកនេះរៀងក្តៅលើបន្តិចរៀងជែកជាងនឹងទីអូនអូនបងប្អូនណារេជនីកំមឆុងជាមួយទឹកអូនអូនយកចាស់នេះបាក់រេជនីកំមតាញ៉ាំមិននៅនេះបងណានេះទឹកនេះត្រូវអ៊ុនអ៊ុនហាមក្តៅខ្លាំងបងណាទឹកអ៊ុនអ៊ុនហាមក្តៅខ្លាំងចាចុះនេះវារៀងក្តៅខ្លាំងខ្ញុំទុក2នាទីសិនឲ្យរៀងត្រជាក់ចឹងតិចទឹកអ៊ុនអ៊ុនបងណាហាមក្តៅខ្លាំងហាមតកកបញ្ជាក់ជូនបងណាហាមទឹកក្តៅខ្លាំងហាមតកកអូរណៃប្រាប់អ្នកក្រុមឲ្យដកអាពងទាត្រាំចេញពីទឹកត្រីហ្នឹងណាពួកអីប្រែជ្រុលណាចាប់ប្រាប់ពួកទាំងត្រាំជ្រុលហើយវាប្រែជ្រុលហើយដកចេញផាត់មកហ្មងដកចេញហ្នឹងទុកទូតកកចោលទៅតោះចេណាចេណាអូនឯងដកអាពងទាត្រាំហ្នឹងចេញពីទឹកត្រីហ្នឹងវាប្រែជ្រុលហើយដកចេញដាក់ទូតកកធម្មតាទៅយ៉ាអូខេបងរេជនីកំមងឆុងជាមួយទឹកអ៊ុនអ៊ុនធម្មតាហាមទឹកក្តៅខ្លាំងបញ្ជាក់ជូនបងណាហាមទឹកក្តៅខ្លាំងស្អែកចាប់ប្រម៉ូសិនឯងបងអញ្ចឹងបងចង់ចំណេញបងតែងឲ្យហើយស្អែកចាប់ណាបងណាស្អែកចាប់ប្រម៉ូសិនឯងរេជនីកំមងឆុងជាមួយទឹកអ៊ុនអ៊ុនធម្មតាហាមទឹកកកហាមទឹកក្តៅខ្លាំងហាមឆុងជាមួយទឹកក្តៅខ្លាំងហាមឆុងជាមួយទឹកកកញ៉ាំមួយថ្ងៃមួយកញ្ចប់មុនពេលចូលគេងណាបងណាញ៉ាំមួយថ្ងៃមួយកញ្ចប់មុនពេលចូលគេងជារៀងរាល់យប់នៅពេលដែលបងញ៉ាំហើយ10ថ្ងៃហើយឬក៏15ថ្ងៃបងញ៉ាំអស់10ទៅ15កញ្ចប់បងនឹងទទួលបានលទ្ធផលក្រមុំម្ដងទៀតណាបងញ៉ាំអស់10ទៅ15កញ្ចប់ដល់បងនឹងទទួលបានលទ្ធផលក្រមុំម្ដងទៀតហើយនៅពេលដែលបងទទួលបានលទ្ធផលក្រមុំម្ដងទៀតហើយអូខេបងបន្ថយកញ្ចប់ណាបងញ៉ាំមួយថ្ងៃតែកន្លះកញ្ចប់បានទេបងណាបងញ៉ាំមួយថ្ងៃតែកន្លះកញ្ចប់បានហើយចំណេញអញ្ចឹងមួយប្រអប់35នេះបងអាចញ៉ាំបានមួយខែណាមួយប្រអប់នេះ35ដុល្លារបងអាចញ៉ាំបានមួយខែចាអញ្ចឹងបងតិចឲ្យតន់បងណាឥឡូវនេះប្រម៉ូសិន35ដុល្លារបងបាន2មុខ35ដុល្លារបងបាន2មុខបងសម្លាញ់លឿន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 65បងបាន4មុខណាខ្មុំមកកាន់កាយចា65ដុល្លារបងបាន4មុខបងសម្លាញ់ណា65ដុល្លារបងបាន4មុខបងសម្លាញ់ចា65ដុល្លារបងបាន4មុខបងតម្លាក់ថ្លៃបងណាតម្លាក់
ធូរថ្លៃទទួលយកបានឆុងមកបងណានេះឆុងជាមួយទឹកអូនអូនហាមទឹកក្តៅខ្លាំងមកណាមិនយកទៅពីកូនយើងមកកូនយើងកូនយើងនាងបងណារាជនីកំមជិងកោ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 មើលថតវីដេអូចាញ់ឲ្យរាជនីកំមតិចជិងកោជួបខាងកោតិចយើងញ៉ាំរាជនីកំមថតយើងតិចជួបខាងកោឯងโอเคจบสนามมกลามาหน่อยอือโอเค1 2 3นี่บ่าวๆนี่ชนีกระหม่อมញ៉ាំ1ថ្ងៃมื้อกระจับมุ่นไปโจเกยมองนะจ้ะอึ้งจังมาประอบนี่35จ้ะตลายเป็ง45ตลายเป็ง45จ้ะโซริมเนาะติดตามเนาะติดโอเคโอเค1 2 3នេះបងប្អូនរាជនីកំមុំមួយថ្ងៃមួយកញ្ចប់មុនពេលចូលគេងចាជួយបងប្អូនកំមុំម្ដងទៀតណាអញ្ចឹងមកប្អូននេះបងប្អូនអាចញ៉ាំបានកន្លះខែនៅពេលដែលបងប្អូនញ៉ាំហើយទទួលបានលទ្ធផលកំមុំម្ដងទៀតហើយបងប្អូនញ៉ាំមួយថ្ងៃកន្លះកញ្ចប់អញ្ចឹងមកប្អូននេះបងប្អូនអាចញ៉ាំបានមួយខែចាមកប្អូនបានមួយខែបងប្អូនណាចានេះអញ្ចឹងដំណើរថ្លៃបងប្អូនណាមានការប្រម៉ូសិនបញ្ចុះតម្លៃឲ្យថែមទៀតចាដំណាក់ថ្លៃបងប្អូនទទួលយកបានចានេះគឺខ្ញុំឆុងឲ្យមួយកញ្ចប់មុនពេលចូលគេចា៎ហើយភិកចានបងប្អូននឹងទទួលបានលទ្ធផលកម្ពុម្ដងទៀតក្នុងមួយប្រអប់ហ្នឹងអ្នកខ្លះញ៉ាំអស់10កញ្ចប់អ្នកខ្លះអស់ញ៉ាំអស់15កញ្ចប់គឺកម្ពុម្ដងទៀតអូប៉ាកែណាស់អញ្ចឹងខ្ញុំឆុងឲ្យខ្ញុំញ៉ាំបងប្អូនមើលសិនណានេះចា៎ឬជឿជួអានចង់អបបាក់ញ៉ាំឲ្យទទួលយកបានណាសំខាន់ឲ្យកម្ពុម្ដងទៀតពូកែណាស់បាក់ធ្លាក់សរមាស់ធំផ្លិនដាំរៃរាំងដល់ជុកពោះពេលមកដល់ស្ពតឆ្អឹងឈឺឆ្អឹងឈឺឆ្អែងឈឺសារៈឈឺជង្គង់ស្បែកស្អាតគ្មានជាងវាកាត់បន្ថយជំឈាមជួយបានប្រកាយមែនតើកាត់ stress បាត់ stress ទៀតបាទឯងអាលឿនបាទតាឥឡូវខ្ញុំឲ្យបងប្អូនថ្លៃខ្ញុំមកញ៉ាំរាជនីកុំបងប្អូនមើលដែរណាចាំមានប្រមាណប្រមូលញ៉ាំទាំងអស់ហ្នឹងចាអ្នកនេះមានប្រមាណអ្នកគឺខ្ញុំប្រមូលមកញ៉ាំរាជនីកុំទាំងអស់ណាខ្ញុំប្រមូលឲ្យមកញ៉ាំរាជនីកុំទាំងអស់បងសំណាញ់ហ៎អង្ក្រមសិនអញ្ចឹងបងប្អូនចង់ញ៉ាំរាជនីកំមុំបងប្អូនញ៉ាំចុះចាអេបាត់បាត់ហើយណោតែបាត់ហើយក្នុងឋានណា
ចារាជនីកំងឆុងមួយទឹកសតបានទេបងមករដូវញ៉ាំបានធម្មតាម៉ាក់អូនរាជមករដូវញ៉ាំបានធម្មតាបងសំឡាញ់រាជនីកំងញ៉ាំជាមួយទឹកសតក៏បានបងទឹកសតក៏បានទឹកអ៊ុនអ៊ុនក៏បានបងសំឡាញ់ណាចាតែបងវាជាប្រភេទម្សៅអញ្ចឹងបងចង់ឆុងឲ្យវាលាយចាបងឆុងជាមួយទឹកអ៊ុនអ៊ុនតិចទៅវាលាយលឿនបងសំឡាញ់ណាចាអញ្ចឹងបងប្អូនចង់ទិញប្រម៉ូសិនរាជនីកំងបងទិញឲ្យហើយបងទិញយប់នេះថ្ងៃយប់ស្អែកណាបងទិញយប់នេះថ្ងៃស្អែកអាប្រកាច់ឆុងគេក្រោយគេឆុងកៅយ៉ាងមានកៅដល់មុខកន្លែងទូតាំងមកកណូអូអាមុខតារាជនីកំងប្រម៉ូសិនទៅយកកៅដាក់មកកៅទូតាំងមកដាក់លឿនហើយកុំញ៉ាំលឿនពេកញ៉ាំតិចតិចមើលនេះឃ្លៀននោះឃ្លៀនតោះអូខេរាជនីកំង35ណាបានពីមុខបងតាមមកណាលឿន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 ខ្ញុំញ៉ាំរាជនីកំងបងប្អូនមើលហើយអញ្ចឹងបងប្អូនមិនភ័យមិនព្រួយមិនបារម្ភពីគុណភាពថាមានផលប៉ះពាល់ថាវាមិនប្រកែថាវាមិនល្អបងមិនល្អអ្នកលក់មិនលក់មិនល្អអ្នកលក់មិនញ៉ាំណាមិនល្អមិននាំចូលមកទេណាមិនល្អមិនលក់ជូនបងប្អូនទេតែផលិតផលនេះគឺវាប្រកែណាបងណាផលិតផលនេះគឺវាប្រកែណាស់ញ៉ាំទៅកំងម្ដងទៀតបងញ៉ាំអស់ដល់បញ្ចប់ណាឬក៏ញ៉ាំអស់មកប្រអប់នេះអឺបងចាំទីស្នប់ចាណោះមួយប្រអប់នេះតម្លៃ45ចុះ10ដុល្លារសល់35ថែមប្រេងបល័យអស់ស្បែកអសជូនម្ដងអញ្ចឹង35ដុល្លារបងបាន2មុខបងណា35ដុល្លារបងបាន2មុខបងសម្លាញ់អត់ថ្លៃទេបងតម្លៃសមរម្យទទួលយកបានបងអាចហូបបានកន្លះខែទៅមួយខែណា35ដុល្លារបងអាចហូបបានកន្លះខែទៅមួយខែណាបងញ៉ាំអស់តែមកប្រអប់នោះបងក្រមុំបាត់ហើយបងញ៉ាំអស់តែមួយប្រអប់នេះបងនឹងទទួលបានលទ្ធផលក្រមុំម្ដងទៀតដើមត្រង់តឹងណែនណាដើមត្រង់តឹងណែនបាត់ធ្លាក់សររមាស់ធំក្លិនរ៉ាំរៃរៀងរដូវចុកពោះពេលមករដូវបាត់ stress ស្បែកស្អាតភ្លឺអសមកខាងក្នុងចាកាត់បន្ថយជាំឈាមបំបត្តិបញ្ហាស្ពតឆ្អឹងឈឺឆ្អឹងឈឺច្អែឈឺចង្កេះឈឺចង្កងញ៉ាំបានតអ្នកនៅលីវញ៉ាំបានសម្រាប់អ្នកនៅលីវអ្នកមានប្តីនឹងចាស់ចាស់អស់រដូវហើយចាស់ចាស់អស់រដូវហើយមានបញ្ហាស្ពតឆ្អឹងឈឺចង្កងឈឺចង្កេះហ្នឹងពិសារាជនីកំមុំល្អណាស់ម៉ាក់អ៊ំម៉ាក់មីងម៉ាក់យាយណាម្ដាយខ្ញុំក៏ខ្ញុំឲ្យគាត់ពិសារាជនីកំមុំដែរណាហើយណាហើយមកផឹកក្រោយនេះអញ្ចឹងអ្នកលក់ញ៉ាំរាជនីកំមុំបងប្អូនមើលណាបងណាអ្នកលក់ញ៉ាំរាជនីកំមុំបងប្អូនមើលអញ្ចឹងបងប្អូនមកអេតិចតិចអូយមួយនេះច្រើនច្រើនអ្នកលក់ញ៉ាំរាជនីកំមុំបងប្អូនមើលអញ្ចឹងបងប្អូនមិនបារម្ភមិនភ័យមិនព្រួយទេថាមានផលប៉ះពាល់ចំពោះសុខភាពអូប្រកែណាស់រឿងកំមុំម្ដងទៀតហ្នឹងបងតឹងណែល្អណាស់បងញ៉ាំហើយគឺបងទទួលបានលទ្ធផលក្រមុំម្ដងទៀតបងណាកំមុំម្ដងទៀតប្រកែសបងសំឡាញ់អញ្ចឹងបងប្រម៉ូសិននឹងសងឲ្យស្អាតមួយថ្ងៃទៀតបងណាថ្ងៃទី6ចាប់ប្រម៉ូសិននេះបងនេះមកកញ្ចក់មួយកញ្ចក់មុនពេលចូលគេងជារៀងរាល់ថ្ងៃណាបើធ្វើទុកបន្ថយក្នុងចំណោម10អ្នកធ្វើទុកតែម្នាក់ឯងនៅពេលដែលបងញ៉ាំហើយបងទទួលបានលទ្ធផលក្រមុំម្ដងទៀតហើយអូខេបងបន្ថយកន្លះកញ្ចក់ណាមួយថ្ងៃបងញ៉ាំតែកន្លះកញ្ចក់បានហើយកន្លះកញ្ចក់ណាបងណាកន្លះកញ្ចក់បងអាចបងញ៉ាំមួយកន្លះកញ្ចក់អញ្ចឹងមកប្រអប់នេះបងញ៉ាំបានមួយខែណាមួយខែអញ្ចឹង35ណាបានពីមុខបងហូបបានមួយខែអត់ថ្លៃបងណាអញ្ចឹងបងប្អូនរត់ប្រម៉ូសិនលឿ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 នបងប្រម៉ូសិនណាបងណាប្រម៉ូសិនលឿនលឿនអសងឲ្យស្អាតមួយថ្ងៃទៀតស្អែកចាប់ប្រម៉ូសិនស្អែកចាប់ការថែមស្អែកចាប់ការបញ្ចុះតម្លៃណាការថែមចានថែមប្រេងបល័យអស់ស្បែកអសថែមប្រេងបល័យអស់ស្បែកអសស្អែកចាប់ប្រម៉ូសិនមកណាប្រេងបល័យអស់ស្បែកអសសម្រាប់ខ្លាញ់ក្បាលពោះកំចាត់សង្វាការពារស
ញសាច់គោទេទិញសាច់គោទិញបង្គាមកទិញសាច់គោទិញបង្គាតាមអូនមកអីតោះទុកទៅរឿងស៊ីបងប្អូនណាតោះអូខេបងឥឡូវបងប្អូនខ្ញុំសូមផឹកហើយមកតែមកហូបស៊ីមកគេទៅរឿងស៊ីបងប្អូនណាថ្ងៃមួយថ្ងៃតោះក៏ចាំកក់កក់នឹងតែសាច់ស្អាតអត់ទៅទិញបង្គាមកម៉ាក់ក៏បានហូបហូបបង្គាក៏ហូបសាច់គោហ្នឹងយើងសាច់គោយើងសាច់គោទៅប៉ាម៉ាក់បង្គាទៅតោះអូខេបងសំឡាញ់អូខេបងសំឡាញ់តោះអញ្ចឹងសូមបងប្អូនមើលប្រម៉ូសិនមកណាចង់ក្រមុំម្ដងទៀតចង់បាត់បញ្ហាដើមទ្រុងយាធ្លាក់ដែលអំបៅដាក់កូនអ្នកអំបៅដាក់កូនយល់ហើយខ្ញុំអំបៅដាក់កូនមិនដឹងណោះចាជាពិសេសចង់បំបាត់ធ្លាក់សររមាស់ធំខ្លាំងរ៉ាំរៃចង់ឲ្យរដូវមកទៀងទាត់បាត់ចុកពោះពេលមករដូវចង់បាត់ stress ខ្ញុំស្អប់មាត់ខ្ញុំស្អប់មាត់ខ្ញុំម៉ែអើស្អាញ់មាត់បេះដូងទៅខ្ញុំទៅកាត់មាត់បេះដូងចាំកាត់មាត់បេះដូងសាទៅកាត់មាត់បេះដូងបាទស្អាយតោះពេលខ្លះស្អប់ឡើងខឹងដល់ខឹងដល់ទាំងប៉ាទៀតហើយមិនបាញ់មាត់ខ្ញុំមាត់ខ្ញុំកាត់ទៅប៉ាមាត់បេះដូងខ្ញុំកាត់ទៅប៉ាខ្ញុំខឹងទៅប៉ាមិនមាត់ខ្ញុំកាត់ទៅប៉ាឯងចឹងហើយមានណាអញអញវាដាក់អញ្ចឹងទៅកុំឲ្យចាំងពេញតែសាច់គោមកហើយបកាមកទៅបានបើខ្ញុំមិនទេអូខេបងប្អូនតោះមើលប្រម៉ូសិនសំណប់ចិត្តខ្ញុំមានលុយខ្មែរតោះគនត្រូលលីរៀលតោះអូខេចង់កុំអស់ម្ដងទៀតចង់ចង់ចិត្តប្ដីចាប្តីស្រឡាញ់ឆ្លងទលេហើយកូនមួយកូនពីរកូន3មិនបាច់បារម្ភមិនភ័យមិនព្រួយរឿងអត់ដូចកំងមេបងណាបងណារាជនីកំងជួយបានចារាជនីកំងពូកែណងរាជនីកំងលយលយលយអស្ទែអូហីមកស្គីនសាត់តងបងចង់កំងម្ដងទៀតបងទិញឲ្យបងសំឡាញ់ស្អាតចាប់ប្រម៉ូសិនណាបងសំឡាញ់ចិត្តអស់ស្អាតចាប់ការបញ្ចុះតម្លៃស្អាតចាប់ការថែមបងណាស្អាតចាប់បងសំឡាញ់ស្អាតចាប់បងតែអត់ឲ្យបងសំឡាញ់តោះ35ដុល្លារជូនបង2មុខណាំ35ដុល្លារជូនបង2មុខបងសំឡាញ់35ដុល្លារបានដល់ទៅ2មុខបងសំឡាញ់អត់ខ្លាំងបងណា65ដុល្លារបានដល់ទៅ4មុខណាំបងសំឡាញ់ចិត្ត65ដុល្លារបានដល់ទៅ4មុខបងណា65ឡាក់បានរាជនីកំងពីប្រអប់ហូបបានមួយខែទៅពីរខែបានប្រេងប្រឡៃអបស្បែកអសជូនពីជូនបងពីរដកប្រេងប្រឡៃអបស្បែកអសជូនបងពីរដកបងសំឡាញ់ណាអញ្ចឹង65ឡាក់បងបាន4មុខណាបងណា65ឡាក់បាន4មុខឥឡូវបងមើលឈុត130ឡាក់បងបាន8មុខបងអូហូធូរថ្លៃខ្លាំងបងណា130ឡាក់បងបាន8មុខហ៎នេះរាជនីកំង4ប្រអប់រាជនីកំង4ប្រអប់ប្រេងប្រឡៃ4ដកតាមដកនេះរាជនីកំង4ប្រេងប្រឡៃ4 sorry បងម៉ែចារត់អាហ្នឹងវាអាលោមដៃរាជនីកំង4ប្រអប់បងណាបងមើលឈុត130មកសំណាញ់130130ឡាបងបានរាជនីកំង4បងបានប្រេងប្រឡេអស់ស្បែ
អសបួនណាប្រេងបល័យអសបាយអសនេះគឺថែមជូនបង4ដប4សបងសំឡាញ់ណា4ដបអបស្បៃរងថ្ងៃស្បៃបងសភ្លឺមកលោងចាញ់ចាំងសមក់ខ្លាំងក្បាលពោះរឹតពោះស្រក់ក្បាលពោះមកណារឹតពោះស្រក់ក្បាលពោះរាជនីកំងញ៉ាំហើយក្រមុំម្ដងទៀត4ប្រោននោះបងអាចញ៉ាំបាន2ទៅ4ខែ2ទៅ4ខែ4ប្រោនរាជនីកំងភេងបល័យ4ដបរឹតស្បៃសរឹតស្រក់ខ្មាញ់ក្បាលពោះមកណា4ដបអញ្ចឹង8មុខនេះលក់ជូនបងតែ130ទេបង8មុខនេះលក់ជូនបងតម្លៃតែ130ឡាបងអូហូធូរថ្លៃខ្លាំងបងណា130ឡាបង130ឡាបងបានដល់8មុខណា130ឡាបងបានដល់8មុខបងសំាញ់តម្លៃអ្នកថ្លៃបងអត់ថ្លៃទេបងចាតម្លៃអ្នកថ្លៃធូរថ្លៃបងប្អូនទទួលយកបានណាបងណាថោកថោកមែនតើបងសំរុំបងប្អូនទទួលយកបានចាតម្លៃសំរុំបងប្អូនទទួលយកបានចា130ឡា130ដុល្លារចាបងមក8មុខបងណាបញ្ជាក់បងប្អូនប្រម៉ូសិនសស្អាតថ្ងៃនេះបងណាចាំថ្ងៃទី6រំស្អាតគូកំបានខ្ញុំវិញអញ្ចឹងណាហ្នឹងហើយចាអាហ្នឹងទេស្អាតឲ្យទៅក្រុមហ៊ុនវិញណាហ៎ខ្ញុំបិទស្វាទេហើយស្អាតទៅក្រុមហ៊ុនវិញហើយបងប្អូនឃើញទេបងប្អូនណាស្អាតគូកំបានខ្ញុំវិញអញ្ចឹងអត់ដឹងហ៎អត់ដឹងបងស្អាតគូកំបានខ្ញុំបងប្អូនស្អាតហេតុទេយើងមិនដឹងមកអ្នកដឹងឲ្យតើបងតាលឿនមកសម្ាញ់តើបញ្ជាក់បងណាប្រម៉ូសិននៅសល់ឆ្ងាយមួយថ្ងៃទេបងណាសល់ឆ្ងាយមួយថ្ងៃទេអញ្ចឹងបញ្ជាក់ឡើងវិញ35បងបាន2មុខ35បាន2មុខ65បាន4មុខ65បាន4មុខបងណាចា130បាន8មុខអញ្ចឹងបងទិញឥឡូវទៅបងសម្លាញ់ហើយរឿងកំមុំកំមុំមកតារាបងនៅកំមុំបងកំមុំហើយសម្ដងថ្ងៃមួយខ្លាំងមិនសបាយសភ្លឺថ្លាពីខាងក្នុងទៀតយ៉ាជួនណាយើងសមាធិម៉ែមើលចាយើងសមាធិឯមុនកាកាខេអេសមាធិកាត់កូននៅនឹងគាត់សួរនំទេតោះអូខេចង់ក្រមុំម្ដងទៀតយកយកក្រមុំឈុតក្រមុំយកយករិជនីក្រមុំចាស់ផឹកតិចខ្ញុំភ្លេចផឹករិជនីក្រមុំម្ដងតទៀតតោះសមាធិញ៉ាំរិជនីក្រមុំចង់ក្រមុំម្ដងទៀតបងចង់ក្រមុំម្ដងទៀតចង់បាត់ធ្លាក់សរមត់ធំក្រែងរ៉ាំរៃចង់បាត់ចុកពោះពេលមករដូវអរដូវមកទៀងទាត់ហេបងប្អូនដឹងតែអរដូវយើងមកទៀងបាត់រដូវស្បែកអស្អារទេហ្នឹងហើយហើយជាប់មុខទៀតណាអញ្ចឹងបានអ្នកដែលញ៉ាំរាជនីក្រមុំបាត់ជាប់ឈាមហ្នឹងណាស្អីរដូវគាត់មកទៀងទាត់វិញគាត់បាត់ជាប់ឈាមហេបាត់ stress បងបងស្រីស្រីអាសា stress ហ៎រឿងប្តីយើងញោមបងញ៉ាំរាជនីក្រមុំបងបាត់ stress បាត់រឿងប្តីហើយសំខាន់ណាស់តឹងណែដូរក្រមុំម្ដងទៀតយើងបកកែទនីជូនល្អខ្លាំងល្អខ្លាំងបងស្មៃតានេះនិយាយម៉ែណាខ្ញុំនិយាយម៉ែណាបងល្អខ្លាំងណាទនីជូនអារឿងក្រមុំម្ដងទៀតខ្ញុំទនីជូនបងមកភ័យបងມັນក្រមុំម្ដងទៀតខ្ញុំមិនលក់អីបងមុននឹងយកមកលក់តែហើយឯងណាខ្ញុំក៏តែតំណាងចែកចែកក៏តែបុគ្គលិកក៏តែបងប្អូនខ្ញុំក៏តែតែមិនខ្មោះក៏វាតែដែរហ្នឹងហើយតែហើយអស់ពូកែឃើញគុណភាពហើយបានយកមកលក់យកមកលក់ទៀតសោតអូយមកលក់ទៀតសោតយកមកលក់មកមករយៈពេលប៉ុន្មានថ្ងៃនឹងក៏បានឈុតដែរភៀវមកទៀតកំងទៀតអ្នកខ្លះផឹកអស់បែកកញ្ចប់ហ្នឹងលើកបែកកញ្ចប់ហ្នឹងហើយអតីតជនញ៉ាំអស់ feedback ទៅបែកកញ្ចប់ហ្នឹងបងណែបងណែអតីតជនរបស់ខ្ញុំអស់ feedback មកតែបែកកញ្ចប់ទេបានផលកំងម្ដងទៀតបងណែតែបែកកញ្ចប់ហ្នឹងមើ
យាយឡើងតឹងណែហ្មងតែបីកញ្ចប់ឯងបងអ្នកខ្លះ10ថ្ងៃកម្មុំ 100% បីកញ្ចប់40គាត់បានផល 40% គាត់5អញ្ចឹងអញ្ចឹងមកនិយាយថាអានឹងប៉ាកែអត់បងបាច់ភ័យមកប៉ាកែណាស់ប៉ាកែខ្លាំងហ្មងមិននិយាយប៉ាកែណាស់គឺប៉ាកែខ្លាំងយើងកម្មុំម្ដងទៀតតឹងណែគឺប៉ាកែខ្លាំងមែនតើបងសំឡាញ់ណាអញ្ចឹងបងប្អូនរត់តែញ៉ាំហើយចាឥឡូវខ្ញុំញ៉ាំបងប្អូនមើលណាគឺញ៉ាំបងប្អូនមើលដើម្បីបងប្អូនចាទុកចិត្តខ្មុំខ្ញុំញ៉ាំបងប្អូនមើលដើម្បីបងប្អូនមានទំនុកចិត្តអូហូអ្នកលក់គេញ៉ាំទៀតអ្នកលក់គេញ៉ាំឲ្យមើលរាល់ថ្ងៃអ្នកលក់ញ៉ាំឲ្យមើលគ្រប់ពេលឡាយអញ្ចឹងបងប្អូនមិនភ័យមិនព្រួយមិនបារម្ភថាមានគុណភាពទេបងពូកែណាពូកែខ្លាំងបងណាគុណភាពល្អទទួលយកបានមានច្បាប់ពីក្រសួងសុខាភិបាលហូបទៅបងមិនបាច់ភ័យតែមានផលប៉ះពាល់ហើយឥឡូវនេះខ្ញុំឆុងបងប្អូនមើលអាខ្ញុំឆុងខ្ញុំញ៉ាំបងប្អូនមើលណានេះខ្មូលោកទូសាបឯងមូលោកអីចូលថ្មពេញមើលហឺហឺអ្នកលក់ញ៉ាំបងប្អូនមើលអញ្ចឹងបងប្អូនមិនបារម្ភទេបងមិនបារម្ភថាអត់ហ៊ានញ៉ាំខ្លាចប៉ះពាល់សុខភាពបងខ្ញុំក៏ស្រឡាញ់សុខភាពខ្ញុំដែរបើរាជនីកមុំណាបងណាបើរាជនីកមុំវាមានផលប៉ះពាល់ចំពោះសុខភាពខ្ញុំមិនញ៉ាំទេណាបងណាខ្ញុំមិនញ៉ាំទេសួនបើសួនបើខ្ជូតមែនឬមិនមែនឌឺទេណាសួនបើញ៉ាំម៉ៃនៅបងប្អូនញ៉ាំម៉ៃនៅអូខេបងណាអញ្ចឹងរួចរាល់ប្រម៉ូសិនស្អែកចាប់ឯបងសូនីអូរាជនីកុំញ៉ាបានបោតអីឯបងមកឆ្លាញ់បងបងសូនីអញ្ចែធ្វើម៉េចឲ្យបានញ៉ាំម៉ោង7ម៉ោង8យប់ទៅបងណាញ៉ាំឲ្យបងគេងស្មានណាក៏បានដែរបងឬក៏បងញ៉ាំឲ្យបងគេងភ្លៀងក៏បានដែរបងស្លាប់អីទេឲ្យតែញ៉ាំពេលយប់បងណាឲ្យតែញ៉ាំម៉ោង7ម៉ោង8យប់ម៉ោង9ម៉ោង10ម៉ោង12 10យប់ឲ្យតែញ៉ាំពេលយប់បងណាចាបញ្ជាក់ជូនបងណារាជនីកុំបងញ៉ាំពេលណាក៏ញ៉ាំឲ្យតែញ៉ាំពេលយប់ណាបងណាបងញ៉ាំពេលណាក៏បានឲ្យតែញ៉ាំពេលយប់បងសំឡាញ់ចាអញ្ចឹងរាជនីកំងចង់ក្រមុំម្ដងទៀតណាបងណាចង់បាត់លាក់សរមត់ធំខ្លាំងណាស់រៃចង់ឲ្យដើមមកទៀងទាត់បាត់ចុកពោះពេលមកដើចង់បាត់ stress ចង់ស្បែកស្អាតភ្លឺមកពីខាងក្នុងណាចង់បាត់ឈឺឆ្អឹងឈឺឆ្អែងស្ពតឆ្អឹងឈឺសន្លាក់ឈឺជង្គង់ឈឺចង្កេះឈឺតាមពោះឆ្អឹងរាជនីកំងជួយបានការពារមហារីមកស្បូនដើមទ្រុងយាអត់យាធ្លាក់តាំងណែនតោះឥឡូវមើលប្រម៉ូសិនបងសំឡាញ់ចិត្តណាប្រម៉ូសិនស្អែកចាប់បងស្អែកចាប់ប្រម៉ូសិនឯងបងសំឡាញ់លឿនបងលឿនតោះតើបងតោះស្អែកចាប់ប្រម៉ូសិនរាជនីកំងមកណាស្អែកចាប់ប្រម៉ូសិនរាជនីកំងមកលឿនបងលឿនតោះ35ណាបាពីមុខបង35ឡាបងអូនឲ្យបងពីមុខណាបងណា35ឡាបងតេញពេលនេះឥឡូវនេះមកនេះបងតេញឥឡូវនេះពេលនេះមកនេះស្អែកចាប់ប្រម៉ូសិនណាបងតេញអត់ទាន់យប់នេះហើយថ្ងៃស្អែកណាបងតេញយប់នេះហើយថ្ងៃស្អែក35ឡាបងអូនឲ្យបងពីមុខ35ឡាបងអូនឲ្យបងពីមុខបងស្រឡាញ់ពីមុខណាបងបានរាជនីកំងមកប្រអប់ញ៉ាំមកកលាខែទៅមួយខែណារាជនីកំងមួយប្រអប់ញ៉ាំមកកលាខែទៅមួយខែព្រៃប្រឡែអស់ស្បែកអសរត់សមក់ខ្លាញ់ក្បាលពោះបាត់សង្វាការពេលសង្វាព្រៃប្រឡែអស់ស្បែកអសរណាជូនបងម្ដង30អញ្ចឹងបងតេឥឡូវនេះពេលនេះមកនេះមកណា35ឡាបងបានពីមុខ35ឡាបងបានពីមុខបងស្រឡាញ់ឥឡូវបងមកឈុតកណ្ដាឈុតកណ្ដា65មកណាឈុតកណ្ដាតម្លៃ65ឡាបងសំឡាញ់បញ្ចុះតម្លៃអស់ហើយ92ប្រអប់នេះ90ចូល25ឡាសោះ65ថែមពេញប្រឡែអស់ស្មារតីអសរ
2ដង60ទៀតណាប្រេងប្រឡៃអស់ច្បាស់អសមសមក់ខ្លាញ់ក្បាលពោះ2ដង60ដុល្លារបងណាអញ្ចឹង65ដុល្លារបងបាន14មុខបងសម្លាញ់ចិត្តអូនណាប្រម៉ូសិនស្អាតចាប់បងណាស្អាតចាប់ប្រម៉ូសិនឯងបង65ដុល្លារបងបាន4មុខបងណា1 2 3 4ហូបបានមួយខែទៅ2ខែ65ដុល្លារនេះហូបបានមួយខែទៅ2ខែបងណាបងបានរេជនីក្រមុំ2បងបានប្រេងប្រឡាក់អស់បាយអសោ2បងបាន4មុខគឺបងចំណេញខ្លាំង65ដុល្លារបងបាន4មុខឥឡូវបងមើលប្រម៉ូសិនឈុតធំបងហើយមានអស់ថ្មអញ្ចឹងហ៎ចង់វាលោតឈុតស្អីវិញចូលបងមក 20% ហ្នឹងនេះហ្នឹងហើយចាំបើចូលមួយថ្ងៃឃើញហើយលោតហើយឈុតថោកហើយដឹងដឹងឡាយអេមានបញ្ចូលថ្មពេញនេះដាក់បញ្ចូលពេញហ្នឹងវាលោតវាតោះឥឡូវបងមើលឈុតធំមកសំឡាញ់ឈុតធំពេញបើបងអូចំណេញកលាំងបងហូហូយឈុតធំចំណេញខ្លាំងមែនតើបងហេតុអីណាបងយកឈុតធំបញ្ចូលតម្លៃកាន់តែច្រើន4ប្រអប់តម្លៃពេញ180ណាបងណានេះ4ប្រអប់នេះបងសំឡាញ់1 2 3 4 4ប្រអប់មកហូបបាន2ទៅ4ខែណាបងណា4ប្រអប់នេះបងអាចហូបបាន2ខែទៅ4ខែតម្លៃពេញ180 180ដុល្លារចុះ50ដុល្លារជូនចុះ50ដុល្លារជូននៅសល់130បងណាចុះ50ដុល្លារជូនសល់130 4ប្រអប់នេះ180ចុះ50ដុល្លារជូនសល់130ថែមប្រេងបល័យអស់ស្បែកអសសមក់ខ្លាញ់ក្បាលពោះការពេលសង្វាបាត់សង្វាជូនបង4ដបទៀតអូធូរថ្លៃខ្លាំងបងណាចាអានឹងឈុតធំមកឈុតធំពេញបឹបបងណាឈុតធំពេញបឹបតម្លៃតែ130ឯង130ដុល្លារបងបានរាជនីក្មង4ប្រអប់ហូបបាន2ទៅ4ខែបងបានប្រេងបល័យបងណាប្រេងបល័យអប់ស្បែកអសប្រេងបល័យអប់ស្បែកអសបងបាន4ដបបងសម្លាញ់ណាប្រេងបល័យអប់ស្បែកអសបងបានដល់ទៅ4ដបបងសម្លាញ់នេះអស់ប្រេងចំណាក់អស់ថ្មហើយអលឿនអលឿនខ្ពស់ឡើងហើយ 2% ហើយចោលលើសាមកតែអត់ថ្មចោលអត់មានបញ្ចូលថ្មបញ្ចូលថ្មអីពួកនេះវ៉ៃថោកទៀតពួកនេះវ៉ៃអត់ចេះត្រៀមចេះត្រួយទេវ៉ៃនេះតោះហើយបើយើងទៅដោះថ្មនេះពីកាអើមិញតោះអូខេបងតោះ130បាន8មុខបងសំឡាញ់តាលឿន130បាន8មុខបងណា130ដុល្លារបងបានដោះទៅ8មុខបងសំឡាញ់130ដុល្លារបងបានដល់ទៅ8មុខចាឥឡូវឲ្យសិមូប្រម៉ូសិនឲ្យបងប្អូនមើលទេទៅពាក់មកតិចតាអញ្ចឹងលឿនបងណាប្រម៉ូសិនចាប់បងណាលឿនលឿនលឿនតាមើលសាថ្មីបងណានេះបងសំឡាញ់បច្ចាក់បងតិចបងសំឡាញ់ប្រម៉ូសិនពិសេសធំមានពីមុនមកទេបងណាចាទីបងខ្ញុំធុញអាទូសាប់ទៅពីកាំងខមមិនហូតនេះចង់បងប្អូនមើលខមមិនមើលអត់តវ៉ាន់បងប្អូនកុំតម្លាក់លេងបងប្អូនណាចង់បានឆាជោគជ័យវិញសំណាប់ចិត្តចាំតិចបងប្អូនខ្ញុំថតមួយសិនតាអើយបងប្អូនអើយចាំតិចវាកុំបលឺដល់
ចប់ហ្មងណា3ហ្មងបងផ្លាតដល់ហើយតោះអូខេបងប្អូនបញ្ជាក់បងណារាជនីកំមុំឃូស៊ីនារីបញ្ជាក់ជូនញ៉ាំទៅមិនធ្វើជួយកំមុំម្ដងទៀតណាសម្រាប់អ្នកតែគាត់អូយសម្រាប់អ្នកតែគាត់មានគ្រួសារហើយជួយកំមុំម្ដងទៀតសដំទាំងណែនមួយខ្លាំសម្រាប់បងបងតែគាត់នៅលាវណាជួយបំបត្តិបញ្ហាធាក់អសរោគស្ត្រីរាំងរដូវណាកំមុំឈឺចុកចាប់ចុកពោះពេលមករដូវជួយស្បែកយើងសះស្លាឬថាខាងក្នុងណាកាត់ថយបញ្ញាមុនអមូននិងបញ្ញាជំឈាមគេលក់ស្រួលបានអារម្មណ៍សះស្លាអារម្មណ៍ល្អតោះបញ្ជាក់បងណាប្រម៉ូសិនសោះស្អែកមួយថ្ងៃនេះគឺយើងចាប់ប្រម៉ូសិនបងណាបងទិញជំនិតនឹងឯងស្អែកតន់តោះមកប៉ាប់ត្រៃពេញ45មកប៉ាប់ត្រៃពេញ45បងទិញឥឡូវចុះឲ្យបងប្រាក់$10សោះ35ទេបង35$ថែមពេលប្រាក់អត់ស្បែកអសលៀបទៅសង្វាបាត់សង្វា130ថែបងមួយពីលើទៀតអញ្ចឹង35$បងបានពីមុខ35ណាបងមកពីមុខបងសំណាញ់បានព្រមតែអស្ចារ្យសម130បង1បងណានឹងរិទ្ធនេះរួមទៅបបអប់រិទ្ធនេះកំមុំបបអប់45ចុះបង10$សល់35ថែមព្រមប្រតែ1បង30បាត់អីអ្នកកាត់រោគបេះដូងញ៉ាំបានបងមានផលប៉ះពាល់បងសំណាញ់អញញ៉ាំមកបងសំណាញ់អញញ៉ាំមកបងណាមានផលប៉ះពាល់ឲ្យបងស៊ីនារីទាំងវាជាពេទ្យចំណេះហាស្នប់ចិត្តណាអើយរួមទៅវាមិនជាភេទឆ្នាំឯងបើមិនជាភេទឆ្នាំឯងថាចាំប៉ះពោះអត់ឯងបងជាភេទចំណៃហាមកសម្លាញ់ចឹងគឺអញ្ញាមកណាមានផាត់ប៉ះពោះឯងបងសម្លាញ់ណាតោះអញ្ចឹង145ចុះបង10$សល់35ថែមពេញបលៃ1 35បាន2មុខបងណា35$បងបាន2មុខបងសម្លាញ់លឿនលឿនបងតែតន់អត់ដឹងឯងប្រម៉ូសិនគេចាប់ស្អែកហ្នឹងឯងអញ្ចឹងមកតែតន់នៅតែតាំងកែបងឯងចាំប្រម៉ូសិនបងណាឈុតក្រមុំម្ដងទៀតឈុតក្រមុំម្ដងទៀតឈុតឲ្យប្តីស្រឡាញ់បងណាឈុតក្រមុំម្ដងទៀតឈុតឲ្យប្តីស្រឡាញ់ចាស្អែកចាប់ប្រម៉ូសិនឯងបងបងទៅវិញឡើយបងឯងគិតឲ្យគេតែមករហូតទៅម៉ៃឡាយបងឯងបិទ Messenger ឯងមិញតែមករហូតបិទ Messenger មកតែមកតោះឈុតក្រមុំម្ដងទៀតស្អែកចាប់បងណាលឿនលឿនបងចានេះមួយថ្ងៃមួយកញ្ចក់បងមួយថ្ងៃមួយកញ្ចក់អតូននេះហូបបានសំណាក់ចិត្តអត់អីទេអ្នកដាក់កងស្បងកងដៃកងអីការរោគអីក៏ហូបបានមកសំណាក់មកស្រឡាញ់សំណាក់ចិត្តអត់មានផលប៉ះពាល់ទេណាចាអញ្ចឹងមួយថ្ងៃមួយកញ្ចក់បងណាបងនេះមួយថ្ងៃមួយកញ្ចក់មុនពេលចូលគេងបងសំណាញ់មួយថ្ងៃមួយកញ្ចក់មុនពេលចូលគេងជួយឲ្យបងកុំម្ដងទៀតណាជួយបាត់ធ្លាក់សររមាត់ធំធំតាមរៃជួយដាំទ្រូងតឹងណែនជាពិសេសគឺរាំងដៅចុកពោះពេលមកដៅបកកាយខ្លាំងណាអញ្ចឹងបងមើលប្រម៉ូសិនខ្ញុំឡាយចុងក្រោយណាហើយខ្ញុំចាប់ដាំឡាយគូស៊ីម្ដងណាបងណាប្រម៉ូសិនម្ដងទៀតឈុតក្រមុំម្ដងទៀតឈុតប្តីស្រឡាញ់35ណាបងមកពីមុខបងតែឥឡូវណានេះ35ណាបងបានរាជនីក្រមុំ1បងបានភ័យប្រឡៃ1ណាអញ្ចឹង35ណាបងបានពីមុខ65ណាបងបាន4មុខនេះនេះណា65ឡាបងបងបងបាន4មុខបងសំឡាញ់នេះ65ឡាបងបានរាជនីក្រមុំ2រាជនីក្រមុំ2ភែងប្រឡៃ2រាជនីក្រមុំ2ភែងប្រឡៃ2 65ឡាបងណា65ឡាបងបាន4មុខ130តោះអាចារ្យនេះមក130បងបាន8មុខចំណេញខ្លាំងនេះ130បងបាន8មុខបងណានេះ
រាជនីកំម4ប្រេងបល័យ4តែបងណារាជនីកំម4ប្រេងបល័យ4រាជនីកំម4ប្រេងបល័យ4តម្លៃតែ130ដុល្លារបងណា4មុខនេះតម្លៃតែ130ឯងបងរាជនីកំម4ប្រេងបល័យ4ណាអញ្ចឹងវា8 8មុខនេះតម្លៃតែ130បងណា130ដុល្លារទេបងចង់កំម្ដងទៀតទិញទៅឲ្យហើយណាចង់កំម្ដងទៀតបងទិញឲ្យហើយណាឥឡូវនេះខ្ញុំញ៉ាំរាជនីកំបងប្អូនមើលម្ដងទៀតណានេះហេអ្នកលក់ញ៉ាំរាជនីកំបងប្អូនមើលអ្នកលក់ញ៉ាំរាជនីកំបងប្អូនមើលអញ្ចឹងបងប្អូនមិនបារម្ភមិនព្រួយមិនភ័យទេរាជនីកំបងអត់មានផលប៉ះពាល់ចំពោះសុខភាពទេបងប្អូនញ៉ាំហើយសុខភាពល្អណាសុខភាពល្អកំបងម្ដងទៀតអូខេឥឡូវមកមើលសារាយសម្បត្តិគូស៊ីវិញសម្រាប់អ្នកជំងឺរឺដូម៉ាត់ចូលបងណាអូហូមុខសញ្ញាពិសេសគឺរឺដូម៉ាត់ហ្នឹងឯងចាមុខសញ្ញាពិសេសដែលចោតបានគឺរឺដូម៉ាត់រឺដូម៉ាត់ដុសសាច់ច្រមុះដុំគីឈឺក្បាលហិតហាយអស់កម្លាំងសារកុកចោលរាំងរដូវជក់ពោះពេលមករដូវណាបងណាបងប្អូនឈឺក្រពះឈឺពោះវៀនជាពិសេសអ្នកកុកចោលញឹកញាប់បងដែលខ្សោយណាខ្សោយកុកចោលញឹកអ្នកដែលខ្សោយកុកចោលញឹកណាស្រ័យសម្បត្តិគូស៊ីបកាយណាបងខ្សោយក៏ខ្ចោលញឹកពូឡានចាស់ខ្វះក្របឈាមក្រហមឬក៏លើសជាតិអាស៊ីតលើសជាតិស្ករលើសជាតិខ្លាញ់លើសឈាមស្រ័យសម្បត្តិគូស៊ីបកាយសវាងភ្នែកកន្ទុយខ្លាញ់ភ្នែកក៏បកាយចាស់រាំងរដូវចុកពោះពេលមកដូវធ្លាក់សក៏ស្រ័យសម្បត្តិគូស៊ីបកាយសវាងភ្នែកកន្ទុយខ្លាញ់ភ្នែកក៏ស្រ័យសម្បត្តិគូស៊ីជួយបានណាញ៉ាំហើយជំនួយសោះជំនួយកញ្ចក់ជំនួយស្បែកឯក្មេងជើងវែងកាត់បន្ថយជ្រួញកាត់បន្ថយជាំកាន់ឲ្យម៉ត់បាត់មុខក៏បាត់ស្នាមដែរឈឺថ្មញកាន់ឲ្យម៉ត់ដាក់ចូលថ្មញក៏បាត់ឈឺថ្មញទៀតអញ្ចឹងវាជួយបានច្រើនណាស់ស្ពឹកបងស្ពឹកដៃស្ពឹកជើងស្ពឹកមតួខ្លួនឲ្យស្ពឹកទាំងអស់ស្ពឹកកន្លែងណាក៏ជួយបានដែរឈឺសន្លាក់ហើមដៃហើមជើងក៏ពូកែដូចគ្នាគីសដានគីស្បងគីមកស្បងគីដៃស្បងគីបញ្ហាគីគឺជួយបានដូចគ្នាជួយបានច្រើនមុខជំងឺណាចាជំងឺផ្សេងផ្សេងគឺជួយបានច្រើនចាឥឡូវសូមមើលប្រម៉ូសិនស្រ័យសម្បត្តិគូស៊ីតើមានស្តុកមកណាអត់មានកំណត់ប្រម៉ូសិនចាប់ពេលណាទេឲ្យតែមានស្តុកលក់បងណាចាសំខាន់ឥឡូវនេះតើមានស្តុកចាតើមានស្តុកចាអញ្ចឹងបងប្អូនឃើញប្រម៉ូសិនបងប្អូនអាចទិញយកប្រើប្រាស់បានណាតោះស្រ័យសម្បត្តិគូស៊ី2កំប៉ុង76ចុះ2កំប៉ុង86បងណានេះតោះចាំនេះនេះបងណានេះ2កំប៉ុង86ដុល្លារបងណាសារាយសមុទ្រគូស៊ី2កំប៉ុង86 2កំប៉ុង86ដុល្លារចុះ10ដុល្លារជូនសល់76 76ដុល្លារថែមម៉ាសារាយព្យាបាលជ្រួញជូនមួយប្រអប់ម៉ាសារាយព្យាបាលជ្រួញគឺថែមជូនបងមួយប្រអប់បងណាម៉ាសារាយព្យាបាលជ្រួញថែមជូនបងមួយប្រអប់ឥឡូវបងមើលឈុតធំនេះអញ្ចឹងមកចង់លៀបភ្លេងបល័យពេលឡាយសោះអល់ចាប់អីកំកើតស្អប់មែនតានេះស្រ័យសម្បត្តិគូស៊ី4កំប៉ុងបងណា4កំប៉ុង172 4កំប៉ុង172បងសម្លាញ់ណា172ចុះ20ដុល្លារជូនចុះ20ដុល្លារជូននឹងសល់152 152ហូបបាន4ខែទៅ8ខែ152ហូបបាន4ខែទៅ8ខែថែមសាប៊ូអូលីវ2ដុំរាជនីស្បែកស1ប្រេងបល័យអប់ស្បែកស1ណាបងណាអានគឺឈុត152បងសម្លាញ់ឈុត152ចាអញ្ចឹងឥឡូវដល់វគ្គគ្រូម្ដងចាកុំអាឈុតនោះមិនស្អាតចុះស្អាត
ជ្រុកឈ្នុំមួយចាក់ថ្ងៃទៅនោមកាច់តាំងអូខេអញ្ចឹងបងប្អូនមានជំងឺក្នុងរាងកាយចារន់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 ណាបងណារស់រន់រស់រន់រស់រន់អ្នកជឿកាពះវិញក៏ជួយបានបងចូលមកសម្ដែងអូយប្រកែលេខ1ស្នំចតតើបងតាជួបមួយស្អាតមេវគ្គបញ្ចប់បងណាតើបងសម្លាញ់តាឈុតកំណត់ម្ដងទៀតចិត្តមានទេបងចិត្តមានបងសម្លាញ់អូខេស្រ័យស៊ីមានណាប់ចិត្តណាមានបងទាំងហ្នឹងតើមានស្តុកបងណាទៀតអត់ស្តុកអីតាសូមមើលប្រម៉ូសិនបងណាស្រ័យសម្បត្តិគូស៊ី2កប៉ោងត្រៃពេញ86បងសម្លាញ់តាអ្នករឺដងបាទចូលបងរឺដងបាទដុំគីសឈឺសាឡាហាមហាមចឹងឈឺក្បាលជង្គង់អស់ខ្លាំងជង្គង់ចូលមកស្នាប់ចិត្តរួនរាន់បងណាអ្នកណាខ្លះឈឺក្បាលជង្គង់អស់ខ្លាំងជង្គង់សួរឆ្លើយបងអើយខមមិនច្រើនណាអូមកអត់តាន់ស្នាប់ចិត្តអើយរឺដងបាទជាប្រកែស្នាប់ចិត្តនឹងខ្ញុំឡាយដល់1 2 3 4 5ទូសាប់បងប្អូនចឹងថាមកអត់តាន់ស្នាប់ចិត្តណាអាកុំពួកឡាយច្រើនទូសាប់ណាឡាយច្រើនទូសាប់មកស្នាប់ចិត្តអើយពេលថាមកអត់តាន់ទេណាមកអត់តាន់ជាស្រ័យតសម្រាប់បងប្អូនដែលមានបញ្ហាជំងឺរឺដងបាទដុំគីសឈឺសាឡាហាមហាមទៀងចូលមកបងណាទឹកនោមផ្អែមទឹកនោមប្រៃចូលមកបងសម្លាញ់ណាបញ្ហាឈឺក្បាលជាប្រចាំថាលហើយអស់កម្លាំងសាកកខ្សោបញ្ហាសាពលឡានរោគស្ត្រីរាំងរដូវគីដៃស្បូនគីមកស្បូនគីសដានគីគុកបលាយប្រកែលេខ1បញ្ហាខ្សោយបេះដូងខ្លាញ់រុំបេះដូងបើបាយជាឈឺក្បាលជង្គង់អស់ខ្លាញ់ជង្គង់ពូកែលេខ1បងណាតា35ឆ្នាំពីមុខបង35រាជនីកំមុំមកសម្លាញ់រាជនីកំមុំ35ឆ្នាំពីមុខណាតែបត្រៃស៊ីមកកប៉ុង43ចុះជុំបង5ដុល្លារសល់38ណាតាតែបងចង់ត្រៃបងយកពីកប៉ុងទៅណាព្រោះយូរទៅមកកប៉ុងក៏ក្រុមមកចង់លក់ម៉ាណែព្រោះហេតុអីបងមកកប៉ុងតែខ្លាំងញ៉ាំទៅគឺអត់ឃើញផលទេបងណាចឹងមកទិញពីទៅបងសម្លាញ់ណាជាទូទៅកោតអ្នកណាកោតស្កាខ្សោយពីកប៉ុងតាំងឃើញផលទៀតតតែ4ទៅ6អីយោចឹងមកកប៉ុងក្រុមមកចង់លក់បងព្រោះមកកប៉ុងអ្នកខ្លាំងញ៉ាំទៅអ្នកខ្លាំងញ៉ាំទៅក៏ឃើញផលចង់ដលានអ្នកខ្លាំងញ៉ាំទៅក៏តតឃើញផលបងចឹងមកក្រុមចង់លក់ចាប់ពី2ឡើងទៅអញ្ចឹងណានៅថាចាំបានថាចុះភ័យស្នប់ចិត្តតា2កប៉ុងត្រៃពេញ86 2កប៉ុងត្រៃពេញ86បញ្ចុះបង10ដុល្លារសល់76 76ដុល្លារបងហូបបាន2ខែកន្លះទៅ3ខែកន្លះបងទៅលើបងចំណេញណាថានេះមិនថាចំណេញព្រមមកកប៉ុងត្រៃបង30គ្រាប់ពីមុនមកកប៉ុងតែ120ឯងនេះកប៉ុងចាស់ហ៎ឥឡូវរូបរាងថ្មីណាប៉ុន្តែគុណភាពគឺនៅដដែលបន្ថែមគ្រាប់ច្រើនជាងមុនត្រឡាបងដល់30គ្រាប់បោះអញ្ចឹង2កប៉ុង86ចុះបង10ដុល្លារសល់76ណា76ដុល្លារបងចំណេញបាន60គ្រាប់មកកប៉ុងត្រាង30គ្រាប់2កប៉ុងត្រាង60គ្រាប់បងណាអញ្ចឹងបងចុះហូបបានកន្លះខែទៀត60គ្រាប់ហ្នឹង86ចុះបង10ដុល្លារសល់76ថែមម៉ាស់ស្រ័យបិទមុខឲ្យសោព្យាបាលបញ្ហាមុខជ្រួញ140ឲ្យបងមួយទៅលើ76ដុល្លារបងបាន3មុខនេះណាបងបានស្រ័យគូស៊ី2កប៉ុងបងហូបបាន2ខែកន្លះទៅ3ខែកន្លះហើយចាស់ស្ដីអូនតារាស្ដីបើញ៉ាំបន្លែបងឆៃតបអូនណាបងបានគូស៊ី2កប៉ុងហូបបាន2ខែកន្លះទៅ3ខែកន្លះហើយបានមកស្រ័យបិទមុខឲ្យសោព្យាបាលបញ្ហាមុខជ្រួញ140ឲ្យបងមួយទៅលើទៀតអញ្ចឹង76ដុល្លារបងបាន3មុខបងសម្លាញ់ណារួមទៅបងសម្លាញ់ការមានការថែមអញ្ចឹងបងស្រ័យគូស៊ីអត់តន់ចុះឲ្យរួមទៅឆាចុះភ័យស្នាប់ចិត្តណាបើអត់មានស្តុករួមទៅប្រហែលជាថ្ងៃ8ហ្នឹងចុះស្តុកឲ្យស្នាប់ចិត្តថាឆាចុះភ័យស្នាប់ចិត្តណា35បានរីជីកមុំមកប៉ាប់បានគូស៊ីរីភ័យបលៃបដបណាតាបញ្ជាក់ជួយថាបញ្ជាក់សារថ្មីបងណាសម្រាប់បងប្អូនមានបញ្ហាជំងឺឬដងបាទដុំគីឈឺសាឡាហើមដៃហើមជើងបងណាបញ្ញាខ្លាញ់រុំបេះដូងខ្សោយបេះដូងបញ្ញាស្វាងភ្នែកមញយភ្នែកកន្ទុយខ្លាញ់ភ្នែក
ឈឺក្បាលជាប្រចាំលហើយអស់កម្លាំងអាសាកកខ្សោបញ្ញាសាពលឡានពូកែលេខ1បញ្ញាធ្លាក់សរោគស្ត្រីរដូវមកមិនទៀងរៀងរដូវឈឺចុកចាប់ឈឺចុកពោះពេលមករដូវហ្នឹងពូកែខ្លាំងណាស់បងណាឬដងបាត់ពូកែលេខ1អឺរាជនីកំម35បានទីមុខអូននេះឈុត35មកបើមាសនេះឈុត35 35ណាឬគូស៊ីនយារីរាជនីកំមបាទស្រៅស៊ី2កំប៉ុង86ចូលអូន10ដុល្លារសល់76ថែមម៉ាស់ស្រ័យ1អឺបងថាយតែលេងផេងថាឃើញអត់បងថាចាំស្ដីស្ដាប់ចិត្តតាពីកំប៉ុង86មកណាបញ្ជាក់អត្ថប្រយោជន៍សាថ្មីបងមកសម្រាប់បងប្អូនដែលមានបញ្ហាជំងឺឬដងមកទីតាំងក្រុមមុននៅផ្លូវពីជាតិ1បងយ៉ាម៉ាទីតាំងក្រុមមុននៅផ្លូវពីជាតិ1បងសំណាញ់ក្រុមមុនធំបងណានៅថៃមានលោកអនឆាជភ័យសរាយសមុទ្រល្អ5សរាយសមុទ្រគូស៊ីល្អ5ម៉ែខ្ញុំមានរឺដងបាតញ៉ាំអស់ពីកំប៉ុងជាមែនបងអូយអរគុណច្រើនបងរស្មីសំខាន់ទីកង់ពលើអាទូសាប់ទៅទីកង់ពលើបងប្អូនណានេះលើកទីកង់ទៀតអញបងរស្មីសរាយសមុទ្រល្អ5ម៉ែខ្ញុំមានរឺដងបាតញ៉ាំអស់ពីកំប៉ុងជាហើយបងអរគុណច្រើនស្នប់ចិត្តឬដងបាទនិយាយរួមទៅកម្ពូអធិរាជកម្ពូហ្មងបងឬដងបាទណាពូកែខ្លាំងបងឬដងបាទស្ដាច់ហើយបងសួរឬដងបាទជីអត់បងសម្លាញ់ខ្ញុំប្រាប់ថាជីបងជួយស៊ីផយហ៎មិនមែនហ៊ាននិយាយច្បាស់អាងម៉េចចូលបងឃើញ feedback ទេបងសម្លាញ់ណាបងនុនរស្មីសរាយសមុទ្រល្អមែនខ្ញុំមានឬដងបាទឥឡូវញ៉ាំអស់ពីកំប៉ុងជីហើយបងហ្នឹងហើយអ្នកខ្លះឃើញផលលឿនថាពីកំប៉ុងឃើញផលយ៉ាងណា4កំប៉ុងអីចឹងណាតែឬដងបាទឯកទេសបងជួយប្រកែខ្លាំងណាឬដងបាទដុំគេះឈឺសាឡាហាមហាមជើងប្រកែលេខ1ឬដងច្រមុះដល់សាច់ច្រមុះលក្ខសីច្រមុះប្រកែលេខ1បងណាសម័យគេឬដងបាទឬដងបាទប្រកែខ្លាំងណាបងបងទៅណាមើលណាមជាបងសាររបស់ប្រាប់មកបងណាសរាយស៊ីឬដងបាទប្រកែលេខ1អឺរីជីនីកំបុកញ៉ាំប្រមាណប្រអប់មានសិទ្ធិភាពជាទៅបង10ប្រអប់កន្លះឃើញផលហើយ10ប្រអប់អ្នកខ្លះ3កញ្ចប់ឃើញផលក៏មានអ្នកខ្លះ10កញ្ចប់អ្នកខ្លះកន្លះខែអ្នកខ្លះអត់មកប្រអប់ថា2ប្រអប់បងសំឡាញ់ណាតែជាទៅភ្ញៀវផ្ដល់ feedback មកវិញក្នុងប្រអប់ទី1ណាក្នុងប្រអប់ទី1ឃើញផលព្រៀតអូយជួសសាប់នេះប្រមាណណាទីកង់ពលឺបងប្អូនណារอ line line កាប់ប្រកាត់ចោចាអូនទៅស្រ័យពីកំបុកឆាតចុះភ័យបងណារាជនីកំបុងមកប្រអប់នឹងមានប្រាក់មាន15កញ្ចប់ស្នាប់ចិត្តញ៉ាំមកកន្លះខែទៅមួយខែស្នាប់ចិត្តណាម៉ែខ្ញុំខ្លាញ់រួមបេះដូងហូបឥឡូវអូយមកវិញណាបងជូណាថាម៉ែខ្ញុំខ្លាញ់រួមបេះដូងហូបឥឡូវជីហើយអូយអរគុណបងឬដងបាទខ្លាចសំទោសខ្លាញ់រួមបេះដូងទៅប្រកែញាក់សាច់បងជូណាថាម៉ែខ្ញុំឬដងបាទឥឡូវជីហើយហូបមកកំប៉ុងជីស្នាប់ចិត្តយកស្រ័យពីកំប៉ុងឆាជូភេកខ្ញុំយកស្រ័យមកកំប៉ុងនឹងរាជនីកំបុងមកប្រអប់អូខេស្នាប់ចិត្តតែបងអាចគុំត្រាក់លេខបងណាឆាជូភេកវិញល្អជាងឃើញបងរាល់ការ live វីដេអូតែងតែមានអតិថិជនចូលមកផ្ដល់ feedback បងបើលោកមិនប្រកែរបស់មិនល្អគ្មានតែណាគេផ្ដល់ feedback ឲ្យយើងឯងបង live វីដេអូគេចូលមកជេរផ្អើលហើយណា live វីដេអូគេចូលមកជេរផ្អើលហើយអ្នកមានបញ្ញាផ្ញើឆាត់រួមឆាត់ចុះភ័យបងប៉ណ្ណាកូនខ្ចីលេខបានបងស្រ័យស៊ីកូនថ្មីប្រើបានបងមានផលប៉ះពាល់បងប្រើបានបងសំឡាញ់ណាបងបើលោករបស់មិនល្អមិនមែនគេចូលផ្ដល់ feedback អញ្ចឹងឯងត្រូវអត់បងប្អូនណាបើលួចរបស់មិនល្អមកប្រកែមិនគេចូលផ្ដល់ feedback អញ្ចឹងឯងបង live វីដេអូគេចូលមកជេរផ្អើលហើយគេថា live មកប្រកាច់យកងប់តែគាត់បាយតែបងមើល feedback មើលបងណាបងរកស្មៃប្រើអស់ពីកំប៉ុងណាជារឿងដងបាទហើយបែបម៉ាក់បងជូណាថាវិញញ៉ាំឥឡូវជាបញ្ហាខ្លាញ់រោមបេះដូង
ណាហើយរបស់មិនប្រកែមិនមែនគេជួបផ្ដោតពីបែងអញ្ចឹងឯងស្នាប់ចិត្តត្រូវឯងបងប្អូនត្រូវអត់ហើយរបស់មិនបានមិនប្រកែមិនអមមិនអាចលក់បានដល់4ឆ្នាំទេបងណាបិទទ្វារក្រុមហ៊ុនតាំងពីយូរមកហើយត្រូវឯងបងប្អូនឥឡូវសួរត្រូវអត់ណាតោះប្រម៉ូសិនពិសេសស្នាប់ចិត្តលឿនលឿនបងតែងតាំងមកណាតែកតាំងគឺអត់ចង់បានឆាតជោគភ័យឆាតជោគភ័យបងសំឡាញ់កូនខ្ចីស្រីស៊ីញ៉ាំទៅមានផលប៉ះពាល់បងញ៉ាំមកស្រឡាញ់អ្នកកូនខ្ចីស្រីស៊ីល្អខ្លាំងណាអត់មានផលប៉ះពាល់ឯងបងព្រើមកស្រឡាញ់បងសំឡាញ់អត់មានផលប៉ះពាល់អ្នកទាំងក្នុងខ្ចីហូបស្រីស៊ីបងហូបបងញ៉ាំទៅជំនួយណាតែខ្ញុំប្រាប់ពីថាប្រយោជន៍ថាអ្នកកូនខ្ចីហូបស្រីស៊ីល្អមិនខ្លះអ្នកទាំងក្នុងហូបទៅល្អមិនខ្លះខ្ញុំប្រាប់ណាបងណាតែដល់ទៅនីជួនថាមានផលប៉ះពាល់ឯងបងសម្រាប់អ្នកកូនខ្ចីហូបទៅល្អមិនខ្លះតោះសម្រាប់អ្នកកូនខ្ចីបងបើដល់កូនជំនួយដល់ការបើដល់កូនពេលកូនមិនត្រោះបងទៅគាត់ចេះឈឺបងសុភីសុភីគាត់ល្អណាអត់ចេះឈឺបងសុភីគាត់ល្អសម្រាប់អ្នកកូនខ្ចីណាសម្រាប់អ្នកតងងហូបទៅកាន់តែល្អទៀតជំនួយដល់កម្មជំនួយដល់កូនយើងជាម្ដាយយើងអ្នកតងងណាការពីកម្អួយឡើងបញ្ហាហើមដៃហើមជើងការពីកម្អួយមានជំងឺតំណងផ្អែមតំណងប្រៃម្ដងពេលពពោះកូននឹងផ្ទៃលូតលាស់មកល្អសុភីគាត់ល្អអញ្ចឹងណាកម្អួយឡើងបញ្ហាកែកកខ្មៅឃ្លៀកខ្មៃទាំងនោះសម្រាប់អ្នកកូនខ្ចីទូសាប់នេះធ្វើស៊ីចុយម្ដងបងប្អូនវិកាំងខមមិនមកណាវិកាំងខមមិនមកហើយវិកាំងខមមិននេះវាកងបលើអញ្ចឹងឡាយគ្នាក្តីសុខសោះមួម៉ៅទូសាប់នឹងតាបងប្អូននេះវាមកឈួតអញ្ចឹងនេះណាតាមើលគូស៊ីហូបនៅពេលជប់ហូបមានបញ្ហាបងរំទៅពេលហូបសក់ពេលហូបជាជំងឺបងណាតែពេលបងជួហូបបងសឹងសួរថាយូរឆាប់បងគង់ឈឺវិញមែនណាបងយូរនឹងឆាប់យូមែនមិនឆាប់ទេទោះយូវាអាចនឹងគង់ឲ្យយើងឈឺដែរហេតុអីបានខ្ញុំនិយាយអញ្ចឹងអានោះខ្ញុំចាំជំងឺម៉ែម៉ែនិយាយអញ្ចឹងមែនទេបងចែបងសាវងឲ្យគីមីច្រើនណាត្រូវអត់គីមីច្រើនណាអញ្ចឹងគីមីធ្វើឲ្យយើងមានបញ្ហាជំងឺឈឺដល់ឥឡូវមានបញ្ហាជំងឺកូវីដអញ្ចឹងបងឃើញហ្នឹងមិនដឹងថាមានបញ្ហាធាតុពុលច្រើនជាតិពុលច្រើនណាអញ្ចឹងអាទាំងអស់ហ្នឹងធ្វើយើងមានបញ្ហាជំងឺឈឺតែគាត់ថាវាយូអញ្ចឹងណាមកវាឈឺឡើងវិញព្រោះយើងមិនអីឃើញខ្លួនយើងមិនអីការពារឯងបងអញ្ចឹងអញ្ចឹងហ្នឹងតែនិយាយតែឡានដល់នេះដល់ការឈួតស្អីវានេះឯងហ្នឹងខ្ញុំធុញអ៊ីនធឺណិតធុញញ៉ាទូរស័ព្ទកងបលឺនេះនិយាយអត់មានអារម្មណ៍និយាយក្នុងការស្រ័យមកពីកំប៉ុងថៃរួមទៅបងឆាតជោភេបងឆាតជោភេបងណាឆាតជោភេស្នប់ចិត្តវាកងបលឺអញ្ចឹងវ៉ាឡាយដល់ហើយតើបងប្អូនប្រម៉ូសិនបងណាតើសម្រាប់អ្នកបញ្ញាឬដងម៉ាត់មុននឹងមកឃើញ feedback បងណាប្រហែលអត់ពីកំប៉ុងជាឬដងម៉ាត់តែមិនប្រកាសថាពីកំប៉ុងជាទាំងអស់ឯងអ្នកខ្លះក៏សកាក៏ខ្សោយណាតើ4 6កំប៉ុងអីមកឃើញផលក៏មានដែរបងវាឈួតយកស្អីវានេះបងប្អូនឃើញទេពីកងពលឺវាស្អីឡប់ស្អីវានេះចឹងវាក់ឡាយហ្មងបងប្អូនណាវាមកឈួតចឹងនេះកងបលឺទាំង1ទាំង2នេះលោកព្រះហើយមើលចប់បងដាក់ចេះតើបងតាពីកំប៉ុង86បងណាពីកំប៉ុង86សម្រាប់អ្នកបញ្ញាជំងឺឬដងបាទដុំគីឈឺសាឡាហាមដៃហាមជើងជិះក្បាលជង្គង់អស់ខ្លាំងជង្គង់ប្រកែកលេខ1ទឹកនំផ្អែមទឹកនំប្រៃក៏ជួយបានដែរបងស្លាប់មួយជំងឺខ្លួនក៏ជួយបានដែរបងណាតើពីកំប៉ុង86បងតែងឥឡូវបញ្ចុះបង10ដុល្លារឃើញឈួតទៀតឃើញត្រាក់ចុះនឹងទីកងបលឺហ្មងពីកំប៉ុង86ចុះបង10ដុល្លារសល់16ថែមមកសរាយបង1បងណាអញ្ចឹង76ដុល្លារបងបាន3មុខបងបានសរាយស៊ីពីកំប៉ុងមកមកសរាយមកប្រអប់ណានឹងឈុត76ដុល្លារស្នាប់ចិត្តរលាកពវៀនជាបងជួយបានបងណាលាកកាពះហើយលាកពវៀនជួយបានប្រកែកលេខ1រលាកកាពះហើយលាកពវៀនជួយដៃជើងហាមមិនហាមជួយប្រកែកលេខ1ស្នាប់ចិត្តស
ាជាមួយអរគុណច្រើនណាស់ចិត្តតោះខ្ញុំជួយទូរស័ព្ទនេះមកមកវាកង់ទៅលើកង់អីរឡាយវាក់ឡាយនេះវាឈួតអញ្ចឹងណាឃើញហ៎តែបាំងកង់ទៅលើគឺវាកង់អញ្ចឹងតោះស្រ័យសមុទ្រគូស៊ីបច្ចៈបបួនឡើងវិញណាឯកទេសដល់ស្រ័យបញ្ញាជំងឺឬដងបាទឬដងបាទដុំគិះហឡូតតអញឬដងបាទដុំគិះឈឺសាឡាហាមហាមជឺក្បាលជង្គង់អស់ខ្លាំងជង្គង់ពូកែលេខ1បញ្ហាទឹកនំផ្អែមទឹកនំប្រៃពូកែលេខ1បញ្ហាដោះសាច់ច្រមុះអលក្ខិច្រមុះឬដោះច្រមុះពូកែលេខ1បញ្ហាឈឺក្បាលជាប្រចាំថាលហើយអត់បណ្ដាសាកកខ្សោបញ្ហាសាពូឡាពូកែលេខ1ទៅដាក់អញ្ចេះបាទវាអកងទៅលើតែអញ្ចឹងបាក់ឡាយឡាយបង្ការឡាយគ្មានក្តីសុខការឡាយទេយេមែនចាយក2កំប៉ុង86ចុះជូន10ដុល្លារសល់ចិត្ត6សំណប់ចិត្តចាអូនប្រមូលសន្តិគ្នាវណ្ណាតំណាងចិត្តចាយនិងសមាជិកប្រមូលសន្តិគ្នាទាំងអស់តោះសម្រាប់បងប្អូនមានបញ្ហាឈឺក្រពះឈឺពោះវៀនលាកក្រពះលាកពោះវៀនបញ្ហាទាស់រញ៉េរៃបញ្ហាស្បង់ផ្នែកមញោផ្នែកកន្ទុយឆ្លែផ្នែកដោះសាច់ពងកអលក្ខសីពងកបញ្ហាអឺបើបាយជាតិបើបាយជាតិឈឺក្បាលជង្គង់អស់ខ្លាំងជង្គង់ពូកែលេខ1បញ្ហាចានមកចាប់ទេជំងឺនេះឃើញហ៎អត់តលាក់ចុះវាអញ្ចឹងហ្មងដាក់ចេះមើលឃើញហ៎វាស្គួតស្អីបងប្អូននេះវាឡាយឡប់អញ្ចឹងហ៎កង់ប្រលឺមកកង់ប្រលឺឡាយកើតអញអើយបងអូនអបដូរកន្លែងទៅអូយបងមិនចង់នេះវាវាក់ឡាយនេះហ៎មកជួយខ្ញុំមកឲ្យបន្ទប់ទឹកបណ្ដោយអញមកជួយបន្ទប់ទឹកបងប្អូនអើយឡែមឡែហឹមហែមអូនវាក់ឡាយខ្លាំងណាស់ហឹមឃើញហ៎យូអោតែមើលខមមិនគេចេះកំកើតែនេះអឺអានធ្វើមិនទៅអឺអឺអញ្ចឹងហ៎អើយខ្ញុំអូននិយាយមួម៉ៅមែនតើអឺអានឡាយគ្មានក្តីសុខសមហ្មងឯងចង់ឲ្យម៉េចនឹងហ៎ចង់ឲ្យម៉េចនឹងហ៎អ្នកលូស្អានណាស់បងអរគុណច្រើនស្នប់ចិត្តឈប់បងប្អូននេះមិនឡាយមានក្តីសុខក្នុងការឡាយបងវាមកឈួតអញ្ចឹងនេះសំប្រឈប់កង់ឈប់អីមើលហាញរឡាយវាក់ឡាយចង់ងាប់ឲ្យប្រកាច់យកតាស្រ័យសមុទ្រគូស៊ី2កំប៉ុងត្រៃពេញ86បងណាបញ្ចុះបង10ដុល្លារសល់76 76ដុល្លារបងបានបានស្រ័យបិទមុខព្យាបាលបញ្ហាមុខជ្រួញបងណាព្យាបាលបញ្ហាមុខជ្រួញឲ្យបងមកប្រអប់បិទភ្លាមសអភ្លាមបិទភ្លាមសអភ្លាមបិទជាប្រចាំព្យាបាលបញ្ហាមុខជ្រួញ76ដុល្លារបងបាន3មុខនេះបងណាបងបានស្រ័យគូស៊ី2កំប៉ុងបងបានមកសារប្រអប់បងណាណាជួយ76តាសម្រាប់អ្នកមានបញ្ហាជំងឺរឺដងបាទដុំគិះឈឺសាឡាហាមហើយជឿជិះក្បាលជង្គង់អស់ខ្លាំងជង្គង់កុំអស់សង្ឃឹមបងណាចូលមកទាំងអស់គ្នាអ្នកមានបញ្ហាស្វាងភ្នែកមញោភ្នែកកន្ទុយថែបែកកុំអស់សង្ឃឹមចូលមកទាំងអស់គ្នាអ្នកមានបញ្ហាទាស់រញ៉េរៃរដូវមកមិនទៀងរាំងរដូវអើយដល់វាឈួតស្អីវាបងប្អូនណាឃើញអត់អញ្ចឹងខ្ញុំបានខ្ញុំត្រូវទូចឹងឡាយរហូតតខ្ញុំត្រូវទូចឹងឡាយរហូតមែនបានវាអត់បានបានបែកអ៊ីនធឺណិតវាវាអត់នេះអត់ដឹងចាំមើលមកឈួតស្អីវាប្រកាច់យកឃើញបងអូនគ្មានក្តីសង្ការឡាយវាមកឈួតអញ្ចឹងបងស្រីមានបងបងជួយឆាចូលភ័យទីបងសំឡាញ់ព្រោះវាខ្លាំងណាស់គាត់ថាហូបខាងរបស់ខ្ញុំហូបរបស់ខ្ញុំទៅទៅសួរទៅប្រើខាងរបស់ខ្ញុំណាបងសិមានជួយឆាតចូលភ័យទៀតបងសំឡាញ់
តែបងទិញបោះខាងណាបងព្រោះតែជួនណាគាត់ប្រើក៏មិនប្រើខាងបោះខ្ញុំអញ្ចឹងណាអឺញ៉ាំអូនធុញអាទូសាប់វាឈួតបេះបុកស្អីវាហ្នឹងអូយធុញណាវិកងបើលឺចឹងបងហៅ লাই ក៏ লাই គ្នាក្តីសុកអង្ការ লাই ណាឃើញហ៎ដុំសាច់ប្រកាអូនដុំសាច់ប្រកាលេខ1ណាដុំសាច់ដុំសាច់ដុំគីអូប្រកាលេខ1សំណប់ចិត្តអូយបងអូនចាំតិចខ្ញុំសុំដោះទូរស័ព្ទខ្ញុំដោះទូរស័ព្ទនេះមកសិនដាក់ឡាយនេះវិញទូរស័ព្ទនេះវាឈួតចូលស្អីវាបងអូនឯងចាំតិចចាំតិចសំណប់ចិត្តមកចាំតិចអកងបើលឺឡាយកន្លែងនឹងកើតប្រកាសយកមកប្រាប់មកនៅលូសអានអរគុណច្រើនស្នាប់ចិត្តអរគុណអរគុណបងតាបងប្អូនសូមមកប្រមូលសិនបងណាទូរស័ព្ទនេះវាកង់បើលើឈួតបេះបុកវាតាវានេះមកចុះអញតាសម្រាប់អ្នករឺដងបាទចូលមកស្នាប់ចិត្តអ្នកបញ្ហារឺដងបាទដុំគីឈឺសន្លាក់ហាមណាហាមជិះជិះក្បាលចង្កអស់ខ្លាំងចង្កប្រកាលេខ1បញ្ញាតោះរិញរៃរដូវមកមកទៀងរាំងរដូវឈឺចុកចាប់ឈឺចុកពោះពេលមករដូវប្រកាលេខ1បញ្ញាសវាងភ្នែកមញោភ្នែកក៏ទៅតាមតែប្រកាលេខ1បងណាអញ្ចឹងបានថាក្នុងការឡាយបងប្អូនសួរខ្ញុំអូនអានឹងជាជំងឺបាត់ប្រកាសឬក៏អត់ទេអូនចាំបងសំឡាញ់បើអត់ជាមហិនជ័យបងណារាល់គ្រប់បញ្ញាជំងឺទាំងអស់បើហូបទៅមិនឃើញផលមិនប្រកាយមិនជ័យអត់លក់ឯងបងណាហើយបើមិនឃើញបានមិនប្រកាយមិនអាចលក់បាន14ឆ្នាំបានទេបងប្អូនខ្លះក៏ថាហូបទៅអត់តឃើញផលឃើញផលយូរតែសារក៏ស្កាខ្សោយណាអ្នកថា6ដកកប៉ុង8ដកកប៉ុងឃើញផលក៏មានដែរណានឹងសារក៏ស្កាក៏ខ្សោយពេកហើយថាទិញតែហូបអាទៀងតាត់អញ្ចឹងសំណុំពពីអ្នកលក់បងទីនោះសុំអោយកង់ពលឺវាក់ឡាយណាលោកព្រះអើយវិញពីកង់ពលឺចឹងខ្ញុំវាក់ឡាយបងប្អូនជាមែនណាវាក់ឡាយហ្មងខ្ញុំមកចង់វាក់កាត់ទេអញ្ញាមស្រេចចាបងបងមិនចាំវាក់កាត់ទេបងដុំសាច់មិនចាំវាក់កាត់ទេហូបស្រ័យស៊ីបងមិនចាំវាក់កាត់ទេបងដុំសាច់ទៅមិនគេថាមិនចាំវាក់កាត់ទេហូបស្រ័យស៊ីមិនគេហូបទៅជាបងតែសារបញ្ញាជំងឺនឹងមានអតិជនខ្ញុំជាបងខ្ញុំប្រាប់ថាបងហូបទៅណាបាត់ជាបង្ខំឲ្យបងទៅញ៉ាំបងសម្លាញ់ណាចាំបងប្រាទៅបងសម្លាញ់I do I from Malaysia អូនបងនៅវិកងពលឺខ្ញុំទៅខ្ញុំវាក់ឡាយខ្លាំងនេះវាមកកង់ពលឺកង់អីចឹងបងដឹងកាត់ឈួតស្អីវាតាស្នាប់ចិត្តបងប្អូនណាមានបញ្ញាចង្អើឯកមិនសួរបានទេបងណាកង់ពលឺចឹងវាក់ឡាយដល់លោកព្រះវាឈួតយកស្អីវានេះឃើញបងប្អូនអញ្ចឹងខ្ញុំចង់វាក់ឡាយទៅនិយាយក៏និយាយមិនចាញ់ទេនិយាយមែនណាខ្ញុំកង់ពលឺឈួតយកអញ្ចឹងនេះឃើញហ៎ចោលទៅអញអស់សង្ឃឹមចាក់ជីវិតទេអញតោះអូខេតាស្នប់ចិត្តខ្ញុំបាត់ឡាយបងណាព្រោះកង់ពលឺវាក់ឡាយខ្លាំងណាតោះសម្រាប់អ្នកបញ្ហាឬដងបាទបងណាដុំសាច់គីទឹកគីសាច់គីឈាមជួយប្រកាលេខ1បញ្ហាស្វាងភ្នែកមញោភ្នែកក៏ទៅថាទៅក៏ប្រកាលេខ1ដែរបងណាបញ្ហាជឿនដែលខ្ញុំរៀបរាប់ទាំងអស់នេះសុទ្ធតែមានអតិជនរបស់ខ្ញុំបានជាបានច្រើនអ្នកឯងខ្ញុំហ៊ានអើយបងប្អូនខ្ញុំធុញទូរស័ព្ទនឹងដែរនេះសុទ្ធតែមានអតិជនខ្ញុំជាបានច្រើនអ្នកខ្ញុំហ៊ាននិយាយបងណាបើចេះតែនិយាយគ្មានគេជឿខ្ញុំអត់និយាយដែរ
បងណាអញ្ចឹងសម្រាប់អ្នកតែគាត់មិនតន់ជឿជាក់គាត់អាចចាំបានមើលការ live សិនព្រោះការ live វីដេអូតែមានអតិជនគាត់ចូលបន្តពីក្រោយការ live ណាដូចមុនហ្នឹងអញ្ចឹងម៉ាក់បងរស្មីញ៉ាំអត់គាត់ផ្ទាល់ញ៉ាំអត់ពីកំប៉ុងជារដងបាទណាហើយបងជួយថាម៉ាក់គាត់ញ៉ាំទៅបានជាបញ្ញាជឿខ្លាំងរូបបេះដូងនឹងសតតែអតិជនគាត់ប្រាប់ថាបានជាបាញ់ញុំហ៊ានចៃណាបើអត់ជឿជាក់បើអត់ប្រកែអត់ពិតគាត់អត់និយាយគាត់លក់ដែរណាបងណាហើយបើអត់ល្អ live វីដេអូចូលមកជិះផ្អើឲ្យបងសំឡាញ់ប្រម៉ូសិនអត់សើបានប្រម៉ូសិនជិត4ឲ្យម៉ានទេព្រោះប្រម៉ូសិនជិតអស់ stock អញ្ចឹងណាតោះសារ៉ៃសម្បត្តិគូសេ2កំប៉ុងតារាពេញ86ដុល្លារបងណាបងតែឥឡូវចុចបង $10សល់76ដុល្លារថែមម៉ាសសារ៉ៃអប់មុខឲ្យបិទមុខឲ្យសបិទជាប្រចាំជាបាបញ្ហាមុខជ្រួញមកបាប40បង1 76ដុល្លារបងម៉ានម៉ាសសារ៉ៃមកបាប2កំប៉ុង86ចុចឲ្យបង $10សល់76ថែមម៉ាសសារ៉ៃជាបាបញ្ហាមុខជ្រួញមកបាប40បង1 76ដុល្លារបងម៉ាន3មុខ76ដុល្លារបងបាន3មុខនេះបងណាបងយកឈុតធំ4កំប៉ុង172 4កំប៉ុង172ដុល្លារបញ្ចុះឲ្យបង20ដុល្លារសល់152 152ដុល្លារបងណា152បងបានសារ៉ៃស៊ី4កំប៉ុងសាប៊ូអូលីវដុសមុខបាត់បញ្ហាមុនខ្ទុំមុនកប់មុនរោឲ្យបង2ដុំ20ដុល្លាររាជនីស្បែកសមកឈុត25ដុល្លារបងមកឈុតប្រេងប្រលែអប់ស្បែកស130បង1 7172ចុះបង20ដុល្លារសល់152បងបានកាត់ថែមទៅវិញដល់ទៅ4មុខនេះបងណាអញ្ចឹងប្រម៉ូសិនឈុត2ប្រម៉ូសិនឈុត4មកយកមួយណាក៏បានដែរបងតែប្រម៉ូសិនឈុត4អញ្ចឹងប្រម៉ូសិនអីម៉ែព្រោះអត់មាន stock ច្រើនលក់បងប្អូនអញ្ចឹងណាអញ្ចឹងទិញពី2បានដែរមិនចាំទិញច្រើនទេបងប្អូនគេថាគេអ្នកលក់ឈ្គួតទេបងប្អូនអត់ដល់គេទិញច្រើនគេទិញតិចអឺកំពូអ្នកលក់បងណាអត់ដល់គេទិញច្រើនគេទិញតិចទៀតព្រោះទិញច្រើនអត់មាន stock ជួយបងប្អូនពីកំប៉ុង76ស្នប់ចិត្តចាណប់ចិត្តហ្នឹងឯងអរគុណច្រើនណប់ចិត្តណាអរគុណច្រើនឈុតកំម៉ុំ145ចុះជូនណប់ចិត្ត5 10ដុល្លារសល់35ស្នប់ចិត្ត35ដុល្លារបានពីមុខណប់ចិត្តនេះ35ដុល្លារបានអញនេះនេះបងណា35បានពីមុខស្នប់ចិត្តឈុតរីជីកំម៉ុំគូស៊ីនារី35បានពីមុខណប់ចិត្តមានអារម្មណ៍ថាសាប់កាំងខមមិនមើលខមមិនលេងឃើញហើយនេះមានលាប់ណាចូលមកលែឥឡូវលោកថ្ងៃចាំមកវាឈួតអញកំពុងធុញសាប់កងបលឺនេះបងមកកងបលឺព្រៃណាគេមើលយើងឃើញនេះបើវាកងបលឺសព្រៀតនេះហើយគេមើលអីកើតហើយឡាយកើតនេះបើវាមកកងបលឺអញ្ចឹងនេះបងប្អូនគិតមើលមើលនេះមកឈួតកងបលឺអញ្ចឹងនេះឡាយកើតបងប្អូនកង់ពលឺខ្លាំងបងយ៉ាប់ប្រមងណាជួយឈុត35ឆាចុះពេស្នាប់ចិត្តណាឆាចុះពេណប់ចិត្តឆាចុះពេណប់ចិត្តណាឆាចុះពេទៅខ្ញុំធ្វើអាទូសាប់មានបងប្អូននេះកង់ពលឺមើលអីមើលមិនកើតយីរួមទៅរាជនីកំមុំហ្នឹងមកឈុតហ្នឹងបងញ៉ាំបានរយៈពេរាជនីកំមុំញ៉ាំបានក៏បងញ៉ាំមួយថ្ងៃមកចាប់បានមួយកាលាខែបងញ៉ាំអីកាលាកចាប់បានកាលាខែស្នប់ចិត្តណាហើយវាកងពលឺចឹងឡាយកានេះមូម៉ៅដល់មែនតើនេះឃើញអត់តាបងបិទឡាយឥឡូវបងណាបិទឡាយឥឡូវស្នប់ចិត្តវាកងពលឺឈុតយកស្អីវារីជីកំមុំនៅបងសំឡាញ់135បងសំឡាញ់ត្រៃពេញ45មកណាចូលបង $10សល់35តែពេលប្រឡេ1 35ដុល្លារបានពីមុខស្នប់ចិត្ត35បាន2មុខបងណា35បាន2មុខចង់បានឆាជុះពេស្នប់ចិត្តអូន
35ម៉ាន2មុខណាប់ចិត្តណាគូស៊ីមហារីមហារីគេបងសម្លាញ់ជួយប្រាប់បងបងណាហារីទៅជិះថតអត់ធ្លាប់ធ្លាប់ជួបមានអ្នកជំងឺតែគាត់ប្រើទៅថាបានជិះថតជួបឲ្យបងចាំប្រាប់បងតាមត្រង់បញ្ហាជំងឺអីអ្នកណាហូបទៅជាជំងឺគេខ្លះជាជំងឺខ្លះប្រាប់តាមនឹងបងណាខ្ញុំប្រាប់បង4កំប៉ុងថែមផេងសាប៊ូអូលីវ2ដុំផេងបល័យ1ខាត់ស្បែក1បងនេះបងសម្លាញ់ហ្នឹងណា172ចូលបង20ឡាសម152បងបានផេងអូលីវ2ដុំ172ចូលបង20ឡាសម152ខាត់ស្បែកមួយឈុតផេងបល័យ10និងសាប៊ូ2ដុំបងអូខ្ញុំមានអារម្មណ៍ចង់ឡាយបងវាកង់ពលឺឈុតយកអីយ៉ាងនេះតំបងសុំបន្លាយបងណាព្រោះវាកង់ពលឺខ្ញុំមើលបងវងបាក់បាក់មើលឡាយខ្លាំងណាកង់ពលឺហ្មងនេះអូខេសម្រាប់ចិត្តចឹងបញ្ជាក់បងណាប្រម៉ូសិនរីជីនីកំមគូស៊ីយារីនៅសល់តែស្អែកមួយថ្ងៃទៀតគឺចាប់បងណានៅសល់តែស្អែកមួយថ្ងៃទៀតគឺយើងចាប់ប្រម៉ូសិនហើយ45ដុល្លារចូលបង10ដុល្លារសល់35ថែមពេលបល័យបង1 35បាន2មុខ6 2ប្រអប់90 2ប្រអប់90ចុះជូនបង25ដុល្លារសល់6565ថែមពេលបល័យបង4ដបបងណា65ឡានបងបាន4មុខបើបងយក130 4មុខ180បងណា4ប្រអប់180ចុះឲ្យបង50ដុល្លារសល់130 130ដុល្លារបងបានពេលបល័យ4ដបបងណាអញ្ចឹង65បាន2មុខ100 6សំទោស35បាន2មុខ65បាន4មុខ130បាន8មុខអញ្ចឹងប្រម៉ូសិនឈុតនេះបងយកមួយណាក៏បានដែរបងប្រម៉ូសិនគូស៊ីទីកំបងណាចាប់បងចង់ live យូរទៀតទេតែវាឈួតយកស្អីវាបងនេះបកង់ពលឺកង់អីនេះបងបងនេះអើយស្ទើរខ្លាំងណាកូនស្រីម៉ាក់បងប្អូនកុំត្រាក់លេខអីត្រាក់លេខខ្លះចោលតាក់តងទៅបងប្អូននេះចាឆាចុះផេអូនសម្លាញ់ឆាផេសម្រាប់ចិត្តបងប្អូននេះវាឈួតយកកង់ពលឹងអីខេបងប្អូនអរគុណចាបងប្អូនណាជំរាបលាបងប្អូនណាព្រោះសារវាកង់ពលឹងវាឡាយខ្លាំងណាស់នេះឈួតហ្មងចាប់ចាំបងបិទឡាយបងជំរាបលាបងប្អូនណាជំរាបលា